វាមានតែនៅពីលើក្បាលមកខ្ញុំសុំនិយាយដល់តាមព្រោះថាចង់ឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ខ្ញុំអាយ៉ងវៀតណាមប៉ុន្តែគ្មាននរណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែគឺមិនបើនៅក្រោមអំណាចគេវាមានតែនៅពីលើក្បាលមកខ្ញុំសុំនិយាយដល់តាមព្រោះថាចង់ឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ខ្ញុំអាយ៉ងវៀតណាមប៉ុន្តែគ្មាននរណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែគឺមិនបើនៅក្រោមអំណាចគេបាទលោកនេនទីមិត្រីខុតការឡាយព្រះបរមរាជវាំងមិនទទួលយកសេចក្តីស្នើសុំទប់ស្កាត់ការបណ្តេញចេញពីតំបន់បឹងត្មោកព្រោះនៅតំបន់បឹងត្មោកក្នុងរាជធានីភ្នំពេញអាងមុខាខុតការឡាយព្រះបរមរាជវាំងបរិសាទទទួលយកសេចក្តីសង្គមស៊ីវិលធ្វើការលើកកម្ពស់សិទ្ធិមនុស្សបង្ហាញការខកចិត្តចំពោះក្រសួងមហាផ្ទៃដែលបានបដិសេធសំណើសុំអន្តរាគមន៍ជួយជំរុញគ្រួសារដែលរងការបង្ក្រាបហិង្សាក្នុងមនុស្សដូចគ្នាមួយកន្លែងនៅក្នុងខេត្តព្រះវិហារជួយផងទុំព្រៃ
វីរភាពអនចារួមក្រុមកាងារខាងរាប្រស្រីប្រយុទ្ធជោគជ័យយំបានអំណាចជាតិនឹងទាំងដែរមានសុខសេរីរស់សុខសាន្តទស្សនាបងប្អូនរួមឈានជាតិខ្មែរនេះជាកម្មវិធីសំលូចម្លើយនៃសម្លេងឆ្នាំដល់ក្របពុជកូនអ្នកស្រីខ្មែររបស់ឧត្តមក្រុមប្រឹក្សាខ្មែរជាតិខ្មែរម្ដងជាតិនិងខ្ញុំមនីព្រមទាំងសហការីសហការនីលោកលោកស្រីវាគ្មិនសម្រាប់ថ្ងៃនេះសូមលោកអង្គការថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគ្រប់ជ្រាបសួរឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដំចិត្តរៃជាអគ្គស្ថាបនិកមេជាការឧត្តមក្រុមប្រឹក្សាខ្មែរជាតិខ្មែរម្ដងជាតិទីក្រុងរបស់ខ្លួននិងជ្រាបសួរដល់បងប្អូនរួមជាតិខ្មែរខ្មែរតមួយលើកណ្ដាលក្រោមជុំពិភពលោកដោយសេចក្តីនឹករលឹកស្លាញ់រាប់អានពីចម្ងាយជាសម្លេងឆ្នាំដល់ក្របពុគ្គលស្រ័យខ្មែរបង្កើតឡើងដើម្បីចែករំលែកចំណេះដឹងព័ត៌មានបទពិសោធន៍ដាក់ដួងពលឹងមនសិការជាតិដល់កុលបុត្រកុលធីតាខ្មែរឲ្យភ្ញាក់រលឹកចាប់អារម្មណ៍អំពីបញ្ហាជាតិជាអចេះស្វែងសាមគ្គីគ្នាដើម្បីជួយថែរក្សាការពារទឹកដីសុវណ្ណភូមិយើងឲ្យបានគង់វង្សថិតថេរតរៀងទៅចា៎នាងខ្ញុំសូមជម្រាបជូនសាធិថ្មីឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំឆាត់រែងលោកបានបង្កើតបាវចនាជាតិ9ពាក្យដែលបានមកពីការខំប្រឹងប្រែងសិក្សារៀនសូត្រទទួលបានបណ្ឌិតអន្តរ6បណ្ឌិត6បណ្ឌិតអន្តរជាតិចា៎លោកមានការបកពិសោធន៍គ្រប់គ្រងអន្តរជាតិ9តំបន់តែមាន209ប្រទេសចាំតែប៉ុណ្ណោះលោកបានបួជាព្រះសង្ឃផងតែមានព្រះនាមព្រះភិក្ខុសច្ចៈបាឡោដាំឆរៃចាទុកឲ្យកូនចៅឈាមខ្មែរចំនួនក្រោយគ្រប់ប្រណបត្តិដើម្បីខ្លាយជីវរល្អមានដឹកនាំល្អឪពុកម្ដាយបងប្អូនកូនចៅល្អចាជាពិសេសធ្វើឲ្យសង្គមជាល្អបាវចនាជាតិទាំង9ពាក្យរបស់មហានគរខ្មែរមានចេតនាគុតវិជាសាសនានិងពលរដ្ឋខ្មែរសច្ចធម៌ព្រមហេតុធនយុត្តិធម៌ទឹកភ្នែកខ្មែរខ្ញុំទឹកភ្នែកជាតិខ្ញុំគឺជាឈាមរបស់ខ្ញុំចាដោយសារតែលោកបានឃើញការឈឺចាប់រងទុក្ខវេទនារបស់ប្រជាពលរដ្ឋខ្មែរយើងនិងជាតិយើងកាន់តែធ្ងន់ធ្ងរឡើងជារៀងរាល់ថ្ងៃហើយក៏ដើម្បីរំដោះប្រជាពលរដ្ឋខ្មែរយើងឲ្យលោករួចចាកផុតពីបំណុលបរទេសដែលអាចចងក្បត់ជាតិមិនសែននិងបពុះវាបានមកកើតឡើងជាមូលហេតុនេះហើយបានជាឯកឧត្តមប្រធានសាស្ត្រាចារ្យមន្ត្រីដំចិត្តរៃលោកបានបដិញ្ញាចិត្តលះបង់បរិច្ចាគពលីតសុគ្រោះប្រសាប្រកឈរឡើងធិបរិវត្តទឹកនៅម្ដងក្រុមប្រសាថ្មីជាខ្មែរម្ដងជាតិទៅរំដោះស្រោចស្រង់ប្រទេសខ្មែរយើងពីកញ្ញាបិសាចអាចារ្យចិនយុនគុំនេះដែលបានចូលមកប្លន់ឈានពានសម្រាប់ប្រជាពលរដ្ឋខ្មែរយើងដោយមិនញញើតដៃព្រមទាំងឆ្កែបំរើវាមានមកពាក់បីរូបតែកំពុងតែបន្តបំផ្លាញជាតិតែទីមួយគឺចារកម្មស្រីយូនមនីតអ៊ីស៊ីគ្មានឈាមជ័រខ្មែរបើដំណក់ក្រោមបញ្ជាហុកជំនាញដើម្បីបំផ្លាញរំលាយជាតិខ្មែរទី2អាយ៉ងក្បត់ជាតិហ៊ុនសែនជាប្រធានគណៈបកប្រជាជនកម្ពុជាបង្កើតឡើងដោយអាចារ្យយូនគុំមនីហុកជំនាញនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951ជារដ្ឋាភិបាលខុសច្បាប់អន្តរជាតិរំលោភលើសិទ្ធិសញ្ញាភី3ដុល្លារឆ្នាំ1961ជាអក្រិតជនខ្មែរក្រហមបានសម្លាប់ខ្មែរជិត1លាននាក់ក្នុងសម័យខ្មែរក្រហមជាងក្នុងដងរែកក5និងបច្ចុប្បន្នប៉ុន្តែប៉ុណ្ណោះបាននាំយួនគូមីនីចូលមកឈ្លានពានប្រទេសខ្មែរនៅថ្ងៃទី7មករាឆ្នាំ1979ហើយក៏ហក់ប្រជាពលរដ្ឋខ្មែរនៅអន្តរជាតិធម្មជាតិជាតិចាទី3គឺឃាតករឈាមតិចសំរងស៊ីជាកូនធัวរបស់ចារកម្មស្រីយួនមនីតអ៊ីស៊ីជាប្រធានគណៈបកអភិរិយឥណ្ឌូចិនដែលបានបង្កើតឡើងដោយចៅយួនគូមីនីហូឈីមិង
ហើយតែមានហាស់ព្រមឆ្កែព្រោះអន្តរជាតិដែលតែបន្តកុហកប្រជាពលរដ្ឋខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកជាអាយ៉ងរបស់ហ៊ុនសែនបានចូលរួមកែប្រែរដ្ឋធម្មរដ្ឋធម្មនុញ្ញពី2ភាគ3ទៅ50បូក1ហើយជួយហ៊ុនសែនស្ដេចកូនយួននិងចារកម្មស្រីយួនមនីអ៊ីស៊ីបន្តកាន់អំណាចចាប់ពីឆ្នាំ1980ពួកក្បត់ជាអាយ៉ងហ៊ុនសែនស្ដេចក្បត់ជាទីនោះសម្រាប់រីឯចារកម្មស្រីយូមនីអេស៊ីគិតក៏ឈាមតិចសំរងស៊ីនិងឆ្កែលូជាតិហេសវិនពួកវាជាមេខ្លោងបានខົບខិតចូលរួមបំផ្លាញរំលាយជាតិខ្មែរក្បត់ប្រជាពលរដ្ឋខ្មែរដែលមានហេសវិនបានចុះហត្ថលេខាដ៏សម្ងាត់បានដាក់បញ្ចូលប្រទេសខ្មែរយើងទៅក្នុងសាធារណរដ្ឋសហព័ន្ធកុម្មុយនីស្តយូចិននៅក្រោមការគ្រប់គ្រងរបស់យួរបងប្អូនរួមឈាមខ្មែរនៅថ្ងៃទី17ខែធ្នូ2010ដែលយើងទាំងអស់គ្នាមិនអាចបំភ្លេចបានជាពិសេសឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំឆត្រៃពួកអក្បត់ជារាយងហ៊ុនសែនបានប្រឌិតរឿងចាប់ឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំឆត្រៃដាក់ពន្ធនាគារពួកវាមានបំណងសម្លាប់លោកបំបត្តិមាត់បង្អត់ហាលោក7ខែរពោះយកផ្ទះទ្រព្យសម្បត្តិលោកប៉ុន្តែប៉ុណ្ណោះពួកវាបានបំផ្លាញជាតិម្ដាយលោកទៀតផងជារហូតដល់ថ្ងៃនេះពួកអក្បត់ជារាយងហ៊ុនសែននៅតែមិនអាចរយុត្តិធម៌ជូនឯកឧត្តមប្រធានបានឡើយទេដើម្បីភាពយុត្តិធម៌ពិតអញ្ជឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំឆត្រីលោកបានចេញមុខតតាំងប្រកាសធ្វើចលនាបដិវត្តដើម្បីឈូសឆាយរបបប្រជាកុម្មុយនីស្តទី2របស់អាយ៉ងក្បត់ជាតិហ៊ុនសែននិងរៀបជាខ្លាំងខ្លាយបំពេញបន្ថែមសហមនីដើម្បីដាក់សាធារណរដ្ឋខ្មែរថ្មីគ្រប់គ្រងដល់កូនខ្មែរពិតប្រាកដចាដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងលោករួចចាក់ផុតពីភាពឃ្លានខ្លាចខ្លៅតែពួកអបិសាជនចិនកុម្មុយនីស្តនិងបពុវាបានធ្វើមកលើប្រជាពលរដ្ឋខ្មែរយើងអរិយៈពេលជាយូរឆ្នាំមកហើយចាតាំងពីថ្ងៃទី6ខែតុលាឆ្នាំ20108នៅទីក្រុង Fresno រដ្ឋ California សហរដ្ឋអាមេរិករហូតដល់សប្តាហ៍នេះយើងបាន322សប្តាហ៍ហើយចាដែលសមាជិកសមាជិកានេះដល់ក្រុមប្រឹក្សាសមាជិកនានាជាតិមកខំប្រឹងប្រែងធ្វើការផ្សព្វផ្សាយដើម្បីញ៉ាំងស្មារតីឲ្យកុលបុត្រកុលធីតាខ្មែរយើងភ្ញាក់លើកឡើងកុំឲ្យចាញ់បោកសត្រូវតទៅទៀតចាសូមអរគុណជាកិត្តិតសូមប្រគល់ភារកិច្ចជាអ្នកបរទេសចាសូមទទួលយកចាចាសសូមអរគុណលោកស្រីមនីសិង្ហចាសសម្រាប់កម្មវិធីសំនួរចម្លើយលេខ277ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024ពេលាម៉ោង7ល្ងាចនៅរដ្ឋ California សហរដ្ឋអាមេរិកចាប់តាំងថ្ងៃទី1ខែធ្នូឆ្នាំ2024ពេលាម៉ោង10ព្រឹកនៅប្រទេសខ្មែរក្នុងកម្មវិធីនេះយើងមានលោកបណ្ឌិតអុកសុរពេជ្រជាវាគ្មិនដើម្បីបកស្រាយឆ្លើយសំណួរជូនបងប្អូនខ្មែរយើងចាមុននឹងចាប់ផ្ដើមកម្មវិធីនេះខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមលំអោនកាយជម្រាបសួរឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតអង្គជ្រៃជាទីគោរពដល់ពងពោះបំផុតសូមគោរពជម្រាបសួរលោកពុទ្ធិចារ្យលោកនាយកខុទ្ទកាល័យលោកជំទាវលោកស្រីក្រុមការងារទាំងអស់នឹងព្រមទាំងសមាជិការរបស់ឧត្តមក្រុមប្រឹក្សាគណៈជួយផ្នែករំដោះជាតិជម្រាបសួរបងប្អូនកូនខ្មែរទាំងទូទាំងសកលលោកជាទីរលឹកនិងជាទីមេត្រីដែលតែងតែគាំទ្រស្ដាប់នឹងការផ្សាយផ្ទាល់របស់សម្លេងថ្នាលមនុស្សគ្រប់ពូជកូនអ្នកស្រីខ្មែរយ៉ាងនេះខ្ញុំចាប់ផ្ដើមកម្មវិធីសំនួនចម្លើយនិងអានអត្ថបទសំនួរដូចតទៅប៉ុន្មានសប្ដាហ៍កន្លងមកនេះបញ្ហាកោះគុជកំពុងក្លាយជារឿងចម្រុងចម្រាស់នៅក្នុងនយោបាយប្រទេសថៃទីដែលមានការពិភាក្សាអំពីការប្រើប្រាស់ឯកសារសំខាន់មួយគឺអនុស្សរណៈយោគយល់គ្នាឆ្នាំ2001ដែលក្រុមអ្នកជំទាស់ថៃអះអាងថាអាចធ្វើឲ្យបាត់បង់កោះគុជក្នុងខេត្តត្រាតរបស់ថៃទៅប្រទេសកម្ពុជានេះបើតាមប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសថៃក
ករណីកោះគុជនេះធ្វើឲ្យមានប្រតិកម្មពីបុរដ្ឋខ្មែរមួយចំនួនស្នើឲ្យរដ្ឋាភិបាលកម្ពុជាពិចារណាទាមទារឲ្យយកករណីកោះគុជឬកោះគុជមកនឹងដែនសមុទ្រទួតស៊ីគ្នារវាងកម្ពុជានិងថៃនេះទៅតុលាការយុត្តិធម៌អន្តរជាតិ International Court of Justice យើងខ្ញុំសូមតាំងសំណួរជូនឧត្តមក្រុមប្រឹក្សាផ្នែកជើងម៉ែរំដោះជាតិថាតើករណីកោះគុជនេះត្រូវការដោះស្រាយបញ្ហាបែបណាដើម្បីអាចបញ្ជៀសបាននៅការប្រឈមមុខគ្នាដាក់គ្នាក្នុងរយៈការប្រើប្រាស់កម្លាំងប្រដាប់អាវុធរវាងប្រជាជាតិទាំងពីរគឺកម្ពុជានិងថៃដែលជាប្រទេសជិតខាងគ្នាសូមអរគុណយើងខ្ញុំសូមអរគុណដល់ម្ចាស់សំណួរដែរចា៎បងប្អូនរួមឈាមខ្មែរទី1យកទី9នេះគឺជាយកភ្លើងអ្វីៗក៏មិនអាចរាក់បាំងបានទៀតដែរតាហេតុអ្វីពីព្រោះដោយសារតែសម័យ Facebook គ្មានអីអាចកំបាំងទៀតទេប្រៀបដូចជាកញ្ចក់ទិព្វឆ្លងបញ្ចាំងសង្គមរស់នៅគុកនានាការប៉ុន្មានសប្តាហ៍កន្លងមកនេះបញ្ហាកោះគុជកំពុងក្លាយជារឿងចម្រូងចម្រាសនៅក្នុងនយោបាយប្រទេសថៃដែលមានការពិភាក្សាអំពីការប្រើប្រាស់ឯកសារសំខាន់មួយគឺអនុស្សរណៈយោគយល់គ្នាឆ្នាំ2001ដែលក្រុមអ្នកជំទាស់ថៃអះអាងថាអាចធ្វើឲ្យបាត់បង់កោះគុជក្នុងខេត្តត្រាតរបស់ថៃទៅប្រទេសកម្ពុជានេះយោងតាមប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសថៃបើយើងពិនិត្យមើលតាមផែនទីអាចឃើញរយៈចម្ងាយដែនគោកនៃប្រទេសថៃមកកោះគុជគឺ80គីឡូម៉ែត្រចំណែករយៈចម្ងាយពីដែនគោកក្នុងខេត្តក្នុងក្រុងខេមរិនភូមិន្ទខេមរៈភូមិន្ទនៃខេត្តកោះកុងទៅកោះគុជគឺតែ32គីឡូម៉ែត្រជិតជាងថៃវាក៏ដូចគ្នានឹងកោះត្រល់ខ្មែរដែលនៅជិតខ្មែរជាងយួនផងដែរកោះគុជភាខុសគុជភាសាថៃឬកោះគុជភាសាខ្មែរបើតាមច្បាប់សមុទ្រអន្តរជាតិគឺនៅតែជាកោះរបស់ខ្មែរព្រោះដែនគោកកម្ពុជានៅជិតជាងកោះគុជហើយជាកោះធំទី2របស់ខ្មែររួមទាំងដែនសមុទ្ររាប់គីឡូម៉ែត្រផងដែរកោះគុជនៅក្នុងខេត្តកោះកុងបើតាមគេហទំព័រ Wikivoyage ថាមានបណ្ដោយ25គីឡូម៉ែត្រទទឹង12គីឡូម៉ែត្រនិងគឺមានផ្ទៃក្រឡា300គីឡូម៉ែត្រការ៉េហើយកោះនោះជិតជាងថៃចាចិត្តខ្មែរជាងថៃកោះគុជជាកោះមួយមានទេសភាពស្រស់ស្អាតមែនតែនមានទឹកថ្លាឆ្វង់មានត្រីគ្រប់ប្រភេទមានពណ៌ចម្រុះអ្វីដែលសំខាន់នោះគឺមានកន្លែងធ្លាក់ទឹកធ្លាក់ចារហូតដល់ទៅ3កន្លែងណាបងប្អូនប៉ុន្តែបច្ចុប្បន្ននេះកោះគុជកំពុងស្ថិតនៅក្រោមការគ្រប់គ្រងផ្ដាច់មុខរបស់ប្រទេសថៃដោយបានអភិវឌ្ឍនៅទីនោះចាបានคล้ายទៅជាតំបន់ទេសចរជាទីមនោរម្យអាចទាក់ទាញភ្ញៀវបរទេសច្រើនណាស់មកកំសាន្តលំហែកាយនៅទីនោះប្រជាជនថៃជាច្រើនមករស់នៅទីនោះមានទាំងសាលារៀនមន្ទីរពេទ្យប្រព័ន្ធទឹកភ្លើងនិងមានមូលដ្ឋានតបថៃទៀតផងគណៈពេលបរិខ្មែរនៅទីនោះគឺគ្រាន់តែជាជនចំណាស្រុកស៊ីឈ្នួលឲ្យជនជាតិថៃប៉ុណ្ណោះអញ្ញាធរធម្មពលថៃបានបញ្ជាក់ថាតំបន់ទៀមទាត្រួតស៊ីគ្នា
OCA ឬកោះគុជមានផ្ទុកឧស្ម័នធម្មជាតិរហូតដល់11 trillion cubic feet ចាដែលមានតម្លៃ577,000លានដុល្លារឯនោះបងប្អូនករណីកោះគុជនេះធ្វើឲ្យមានបាតុកម្មពីបរិខ្មែរមួយចំនួនច្រើនបានស្នើអធិបាលកម្ពុជាពិចារណាទាមទារយកករណីកោះគុជនៃដែនសមុទ្រត្រួតស៊ីគ្នារវាងកម្ពុជានិងថៃទៅតុលាការយុត្តិធម៌អន្តរជាតិ International Court of Justice តែសៀមឌៀមដាមឲ្យខ្មែរថាបើទាមទារកោះគុជសូមឲ្យខ្មែរទាមទារកោះត្រល់ឲ្យបានសិនព្រោះកោះត្រល់ស្ថិតក្នុងព្រំដែនខ្មែរពេញទីតែម្ដងបងប្អូនប្រជាប្រដ្ឋខ្មែរបើតាមសច្ចភាពនៃប្រវត្តិសាស្ត្រគ្មានទេទឹកដីសៀមយួននៅឥណ្ឌូចិនទឹកដីយើងបានត្រូវជនជាតិតៃដែលមានប្រភពជនជាតិដើមរបស់ថៃនិងយួនបានលួចប្លន់មកពីខ្មែរយើងទេបងប្អូនត្រូវតែចងចាំកុំថាឡើយកោះដែនដីទាំងអស់ក៏ជារបស់ខ្មែរដែរថៃជាជនជាតិដែលគ្មានទឹកដីរហូតមកដល់សតវត្សទី13តើវាយកសុខោតីរាជធានីរបស់ចក្រភពមហានគរខ្មែរប្រហែលអំឡុងពាក់កណ្ដាលគ.ស.1200ស្របពេលម៉ុងហ្គោលពង្រីកទឹកដីចាប់ពី1207មកទេណាបងប្អូនរីឯខ្មែរមិនធ្លាប់មានប្រវត្តិសាស្ត្រប្លន់ទឹកដីប្រទេសជិតខាងទេគឺខុសគ្នាពីយួននឹងដៃវៀតជាតៃនិងសៀមចាក៏ជាតៃដែលជាប់ឈ្មោះប្រវត្តិសាស្ត្រជាចៅលួចទឹកដីខ្មែរកុំថាឡើយដីគោកដីទឹកសូមបីតែកោះអូហែចែកគ្នាប្លន់យកដែរតៃដីកោះគុជលើសពីពាក់កណ្ដាលនិងដែនសមុទ្រជាង26,000គីឡូម៉ែត្រឡាដែលគេថាជាតំបន់ត្រួតស៊ីគ្នានោះតែតាមការពិតជាកម្មសិទ្ធិរបស់កម្ពុជាដោយយោងលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ច្បាប់សមុទ្ររបស់អង្គការសហប្រជាជាតិផ្អាកតាមក្នុងប្រវត្តិសាស្ត្រព្រមទាំងមានបារាំងជាសាសីផងដែរយោងតាមក្រឹត្យស្ដីអំពីព្រំដែនបាតសមុទ្រក្នុងរបបសាធារណរដ្ឋខ្មែរជំនាន់លោកលន់ណុលធ្វើនៅភ្នំពេញថ្ងៃទី1ខែកក្កដាឆ្នាំ1972យកផែនទីលេខ1972របស់កងទ័ពជើងទឹកបារាំងជាសំអាងគឺផ្ទៃសមុទ្រខ្មែរមាន95,000គីឡូម៉ែត្រការ៉េតែថៃលួចធ្វើកិច្ចព្រមព្រៀងជាមួយយួនយកផ្ទៃសមុទ្រខ្មែរម្នាក់ចែកគ្នា30,000គីឡូម៉ែត្រការ៉េនៅឆ្នាំ1997រួចថៃបង្ខំឲ្យកម្ពុជាទទួលស្គាល់កោះរួមទាំងដាក់ដែនសមុទ្រត្រួតស៊ីគ្នារបស់ថៃចា៎នេះគឺតាមរយៈទី1គឺកិច្ចព្រមព្រៀងស្ដីអំពីតំបន់ទឹកប្រវត្តិសាស្ត្រនៃសាធារណរដ្ឋប្រជាមានិតកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមចុះហត្ថលេខានៅថ្ងៃទី7កក្កដា1982ដោយជាងកូថាច់រដ្ឋមន្ត្រីការបរទេសសាធារណសង្គមនិយមវៀតណាមហ៊ុនសែនរដ្ឋមន្ត្រីការបរទេសសាធារណរដ្ឋប្រជាមានិតកម្ពុជាទី2ក្រឹតរបស់ក្រមប្រឹក្សារដ្ឋស្ដីអំពីព្រំប្រទល់ពង្រាបបាតសមុទ្រនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាចុះថ្ងៃទី13ខែកក្កដាឆ្នាំ1982ដោយហេងសំរិន
ប្រធានក្រុមប្រឹក្សាប្រជាជនបដិវត្តន៍ដូច្នេះហានិភ័យរបស់ប្រទេសខ្មែរគឺបាត់កោះគួចទៅសៀមទីសមុទ្រ13,000គីឡូម៉ែត្រត្រឡាក៏ត្រូវបាត់ទៅតែហើយកំណប់ប្រេងកាតនៅបាតសមុទ្រដែលមានផ្ទុកឧស្ម័នធម្មជាតិរហូតដល់11ទ្រីលានគីបហ្វូតហ្វីតគូបដែលមានតម្លៃ577,000លានដុល្លារដែលបូម150ឆ្នាំក៏ត្រូវបាត់អស់កោះក៏យើងបាត់ដែរហើយមានសារបែកធ្លាយឯកសារសម្ងាត់ថៃគូសព័ទ្ធយកកោះគុចនិងទាញខ្សែសមុទ្រចេញជុំវិញកោះគុចភាគខាងត្បូងរំលោភយកទឹកដីសមុទ្រខ្មែរចម្ងាយ45គីឡូម៉ែត្ររៀងពាក់កណ្ដាលរង្វង់ដូច្នេះហើយទើបថៃប្រកាសពីតំបន់ត្រួតស៊ីគ្នា27,000គីឡូម៉ែត្រការ៉េជាមួយខ្មែរតើគិតថាខ្មែរព្រមឬទេបងប្អូនប្រទេសថៃមិនដែលទទួលស្គាល់ប្រវត្តិសាស្ត្រពិតហើយនឹងតែងតែឆ្លៀតឱកាសឈ្លានពានប្រទេសជិតខាងជានិច្ចប្រើឥទ្ធិពលដែលនាំមកភាពវិនាសកម្មដល់ប្រទេសខ្មែរមានឈ្មោះជាប្រទេសឈរលើលេខរៀងទី3គឺប្រទេសថៃនេះតែម្ដងបន្ទាប់ពីចិនហើយនឹងយួនចាប្រទេសថៃធ្លាប់ជាទឹកដីចក្រភពមហានគរតែមានសន្តានចិត្តអកតញ្ញូដល់ប្រទេសខ្មែរដល់ប្រជាប្រដ្ឋខ្មែរព្រោះប្រវត្តិសាស្ត្រពិតបានចារថាប្រទេសថៃមានភាពរុងរឿងក៏ដោយសារប្រទេសខ្មែរបានផ្ដល់ទឹកដីចំណេះដឹងទំនៀមទម្លាប់និងសាសនាឲ្យប្រទេសថៃប៉ុន្តែប្រទេសមួយនេះពុំទទួលស្គាល់ប្រវត្តិសាស្ត្រធាតុពិតទេទុយទៅវិញប្រទេសមួយនេះបានចារប្រវត្តិសាស្ត្រមិនពិតកែក្រឡៃប្រឆាំងខ្មែរឆ្លៀតឱកាសឈ្លានពានប្រទេសខ្មែរទៅវិញនឹងធ្លាប់បានប្រព្រឹត្តអំពើបាបមកលើជនភៀសខ្លួនខ្មែរផងដែរមានករណីកន្លងមកដូចជាដឹកជនភៀសខ្លួនខ្មែរយកទៅចាក់ចោលឆ្នាំ1979នៅភ្នំដងរ៉ែកខេត្តព្រះវិហារនិងប្រាសាទព្រះវិហារនិងព្រឹត្តិការណ៍ឆ្នាំ2014ដែលយោធាថៃបានបញ្ជូនពលករខ្មែរចំណាក់ស្រុកឲ្យត្រឡប់មកខ្មែរវិញភ្លាមៗរាប់សែនអ្នកដោយសាធិធប៉ុន្តែនៅពេលណាប្រទេសនេះត្រូវការពលករខ្មែរធ្វើការខ្លាំងខ្លាំងហត់នឿយទៀតនោះគេអនុញ្ញាតឲ្យព្រមឲ្យប្រជាប្រដ្ឋខ្មែរចូលស្រុកថៃដោយងាយគឺថាមិនយកចិត្តទុកដាក់ស្ដីអំពីច្បាប់អន្តរប្រវេសន៍ទេរួចពេលណាប្រទេសនេះឈប់ត្រូវការពលរដ្ឋខ្មែរនោះគេនឹងដេញពលករខ្មែរទាំងនោះចេញពីប្រទេសគេដោយសាធិធដូចយើងឃើញកន្លងមកហើយបងប្អូនបញ្ហារឿងកោះគុចអាយ៉ងក្បត់ជាតិហ៊ុនសែនហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីសីហោះបានគូសបញ្ជាក់ព្រមគ្នានៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024នេះថាកម្ពុជានិងថៃកំពុងបន្តការចរចានេះនៅឡើយថ្លែងថាបញ្ហាកោះគុចមិនទាន់ចាំបាច់ដល់ថ្នាក់ទៅប្តឹងតុលាការអន្តរជាតិឡើយគ្រប់យ៉ាងអាចនៅចរចាទីបានរវាងភាគីរដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជាជាពិសេសអាយ៉ងហ៊ុនសែនបានថាដំបៅឈើដំបៅមិនឈើយកឈើចាក់ចានេះគឺការនិយាយនេះគឺមានន័យយ៉ាងដូចនេះបងប្អូនពេលនេះការចេញមុខមកបញ្ជាក់របស់ហ៊ុនម៉ាណែតនិងអាយ៉ងហ៊ុនសែនត្រូវបានអ្នកតាមដាននយោបាយខ្មែរយល់ខ្លះយល់ឃើញថានៅមិនគ្រប់
ទាន់គ្រប់គ្រាន់សម្រាប់រងាប់ក្តីកង្វល់របស់ប្រជាពលរដ្ឋខ្មែរទេ។អ្នកវិភាគខ្លះទៀតគ្រប់គ្រងដល់យន្តការធ្វើការងាររបស់រដ្ឋាភិបាលទេ។ចា៎ទន្ទឹមនេះគ្នានេះអ្នកវិភាគក៏ទទួលស្គាល់ថាក្តីកង្វល់របស់ពលរដ្ឋគឺជាសិទ្ធិរបស់ពួកគាត់នៅក្នុងសង្គមប្រជាធិបតេយ្យព្រោះសម្បីតែខ្មែរបាត់ដីច្រើននៅតាមខ្សែក្រវាត់ព្រំដែនប៉ែកខាងលិចចាប់ពីប៉ោយប៉ែតម៉ាឡៃភ្នំព្រឹកឡែមច្បាស់ជាងគេនៅភ្នំកងង៉ក់ចាបាត់ដីរាប់គីឡូម៉ែត្រតែអត់មានអ្នកណានិយាយសោះដំបៅវាមិនឈឺសម្រាប់តែគ្រួសារបពុក្រុមចៅរាធិបតីទេបងប្អូនដែលសុខចិត្តធ្វើជាអាយ៉ងរបស់គេតែប៉ុណ្ណោះប៉ុន្តែវាឈឺចាប់ណាស់សម្រាប់ប្រជាប្រដ្ឋខ្មែរដែលខ្មែរត្រូវបាត់បង់កោះគុជព្រោះយើងធ្លាប់មានស្នាមរបួសដែលមិនអាចព្យាបាលបានគឺបាត់បង់កោះត្រមហើយម្ល៉ោះហើយយើងទាំងអស់គ្នាគឺខ្លាចបាត់បង់កោះគុជនេះថែមទៀតព្រោះយើងបានយើងពួយបារម្ភហេតុអីបានជាបំបិតសិទ្ធបញ្ចេញទស្សនៈព្រះសង្ឃពរន្ធបញ្ញវន្តដែលជាអ្នកស្នេហាជាតិទៅវិញបើមិនអនុញ្ញាតឲ្យបណ្ឌិតនៅក្នុងស្រុកនិយាយថាកោះគុជមួយផ្នែកជាដែនអធិបតេយ្យរបស់ខ្មែរហេតុអ្វីរដ្ឋាភិបាលនៅតែបន្តស្ងៀមមិនព្រមចេញបំភ្លឺនិងបញ្ជាក់ពីគោលជំហររបស់ខ្លួនឬកោះគុជនេះអាចជាចំណាប់ខ្មាំងមួយឬក៏ជានយោបាយក៏ថាបានដែរព្រោះតែដើម្បីរក្សាអំណាចតកូលខ្លួនទេបងប្អូនសរុបសេចក្តីមកអាយ៉ងហ៊ុនសែនគឺជាជនក្បត់ជាតិនិងចារទុកក្នុងប្រវត្តិសាស្ត្រខ្មែរដែលបាននាំប្រទេសគឺជួនមកឈ្លានពានទន្ទ្រានទឹកដីខ្មែរយ៉ាងអនាធិបតេយ្យដែលដើម្បីអំណាចបន្សាក់លៀបសការៈព្រោះហ៊ុនសែនសុខចិត្តទី1បំរើផលប្រយោជន៍បរទេសហើយធ្វើឲ្យប្រទេសរបស់ខ្លួនបាត់បង់ឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាក្រោយឆ្នាំ1979ទី2កាត់ទឹកដីប្រទេសខ្លួនឲ្យទៅបរទេសជិតខាងដែលទឹកដីប្រទេសកម្ពុជាដែលត្រូវបានបាត់បង់ដោយសារសន្ធិសញ្ញាព្រំដែនទសវត្សរ៍ឆ្នាំ1980ទី3សូមបែកតែប្រជាប្រដ្ឋខ្មែរនៅពេលនេះកំពុងតែអត់បាយជំពាក់បំណុលបុណរ៉ានីតាមរយៈធានធនាគារមីក្រូហិរញ្ញវត្ថុវ៉ាន់ករហូតសុខចិត្តសម្លាប់ខ្លួនទៅហើយតែអាយ៉ងហ៊ុនសែនអត់បានគិតគូរជួយដោះស្រាយទេមានតែឲ្យក្រុមខ្លួនយកលុយខ្មែរទៅដាក់ក្នុង stock exchange រកទ្រព្យ trillion បាតចាដើម្បីពង្រឹងលុយបាតឲ្យថៃបងប្អូននេះគឺជាការពិតអ្នកឯងកុំចង់ប្រកែកការពិតឲ្យសោះតើនេះមិនមែនឬចម្លើយនេះព្រោះតែដើម្បីថៃឲ្យថៃជួយការពារអំណាចផងដែរទេអ្នកឯងបានអំណាចមែនតែមិនបានចិត្តរាស្រឡាញ់គ្រប់គ្រងទេដូច្នេះអំណាចបែបនេះគឺនៅមិនយូរទេដំណាក់កាលចុងក្រោយវានឹងដូចគ្នាមេដឹកនាំផ្ដាច់ការមួយចំនួនដែលប្រជាជនគេនឹងក្រោកស្ទុះគ្រប់គ្នាធ្វើការប្រឆាំងទាមទារសិទ្ធិជនជាតិបានទម្លាក់មេដឹកនាំផ្ដាច់ការពីតំណែងហើយថែមទាំងស្ដាប់ស្លាប់ខ្លួនទៀតបងប្អូនមិនស្លាប់ទាំងខ្លួនទេស្ដាប់ដល់ទាំងពូទៀតចាបងប្អូនចានេះខ្ញុំសូមចូលរួមតែប៉ុណ្ណេះទេចាបន្តទៅនេះដើម្បីបកស្រាយសំណួរលម្អិតសូមបងប្អូនរងចាំទទួលសំដាប់ប្រសាសន៍លោកនាយកខត្តកាឡៃគឺលោកបណ្ឌិតអុកសុរពេជ្រចានេះខ្ញុំសូមគម្រាបសួរលោកបណ្ឌិត
នាងខ្ញុំសូមគោរពអញ្ជើញលោកបណ្ឌិតមេត្តាជួយបកស្រាយចាសសូមអញ្ជើញចាបាទអរគុណច្រើនលោកស្រីទេវរតន៍ជំរាបសួរលោកស្រីមនីសិងក្រុមការងារទាំងអស់លោកព្រឹទ្ធាចារ្យជាពិសេសសូមជំរាបសួរអាយដាមប្រធានជាទីគោរពដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីស្ការៈសូមគោរពជំរាបសួរដល់បងប្អូនជនរួមភូមិខ្មែរទាំងអស់នៅទូទាំងពិភពលោកបាទអរគុណច្រើនលោកស្រីទេវរតន៍ដែលបានលើកសំណួរថ្ងៃនេះតកតងទៅនឹងករណី2គឺករណីរឿងកោះគុតខ្មែរយើងហៅថាកោះគុចថៃហៅថាកោះគុតហើយនឹងរឿងសមុទ្រតំបន់ត្រួតគេហៅថាដែនសមុទ្រត្រួតស៊ីគ្នារវាងកម្ពុជានិងថៃបាទនេះគឺជាបញ្ហាដែលទើបតែនឹងផ្ទុះឡើងប្រហែលអាទិត្យនេះមួយប្រហែលខែចុងក្រោយនេះបាទបាទលោកស្រីទេវរតន៍បានមានប្រសាសន៍សង្យោគរួចអស់ទៅហើយកន្លែងនឹងខ្ញុំនឹងចូលរួមនៅចំណុចផ្សេងផ្សេងទៀតព្រោះសេចក្តីសង្ខេបមិញនឹងសឹងតែធ្វើសង្យោគរួចទៅហើយបាទតកតងពីរឿងកោះគុតកោះគុចនឹងតំបន់ត្រួតស៊ីគ្នានេះគឺថាវាមានតកតងទៅលើឯកសារច្រើនទោះតែយើងដឹងថាបញ្ហាដែលកើតមកហ្នឹងមានឯកសារខ្លះឯកសារអ្វីខ្លះដែលអាចបញ្ជាក់ថាតើកោះគុតជារបស់ខ្មែរឬក៏ជារបស់ថៃតើកោះគុតអាចមកចំណែកជារបស់ខ្មែរមួយចំណែកជារបស់ថៃនឹងមួយទៀតតំបន់ត្រួតស៊ីគ្នាហ្នឹងគឺថាតែបាត់ខ្មែរគេនិយាយថាបាត់តំបន់ត្រួតស៊ីគ្នាហ្នឹង26,000គីឡូម៉ែត្រការ៉េហ្នឹងគឺថារបស់ខ្មែរឬមួយរបស់ថៃបើរបស់ខ្មែរមិនក៏ទៅរុស្ស៊ីជាមួយតាថៃដែលអត់មានដែនសមុទ្រជាមួយគ្នាអានេះដែលសំណួរដែលគេចោទសួរសប្តាហ៍នេះហើយប្រហែលថ្ងៃប្រហែលអាទិត្យនេះអ្នកវិភាគនោះវាចេញមកគ្រប់ជ្រុងជ្រោយរួចអស់ទៅហើយគឺថាវាមិនខុសគ្នាប្រមាណទេបើយើងធ្វើវិភាគផ្អែកទៅលើឯកសារច្បាប់ឯកសារគឺថាផ្លូវការគឺថាការវិភាគអត់ខុសគ្នាទេលើកលែងតែប្រឌិតរឿងប្រឌិតឯកសារអានេះបានខុសគ្នាប៉ុន្តែបើតាមយើងតាមស្ដាប់តាមដានទៅគឺថាអ្នកវិភាគទាំងប្រមាណហ្នឹងច្រើនតែពឹងផ្អែកទៅលើឯកសារគេហៅថាសទ្ធិសញ្ញាបារាំងសៀមនៅឆ្នាំ1907ដោយគ្នាស្ទើរតែទាំងអស់អ្នកវិភាគទាំងអស់ហ្នឹងគឺយោងទៅលើឯកសារហ្នឹងបាទតាមពិតដើម្បីឲ្យយើងកាន់តែយល់ច្បាស់ពីរឿងគេហៅថាព្រំដែនជាមួយប្រទេសថៃទាំងសមុទ្រទាំងគោកយើងត្រូវពឹងផ្អែកទៅលើឯកសារផ្សេងទៀតមិនមែនមានតែមកឆ្នាំ1907ទេគឺថាវាមានផែនទីអន្តរជាតិចំនួន4តាមលំដាប់ដែលជាផែនទីពិភពលោកទទួលស្គាល់ជាគោលការណ៍ខ្សែព្រំដែនឥតកែប្រែរាប់សិបឆ្នាំមកហើយជុំវិញរឿងដូចជាឧទាហរណ៍កោះគុតគឺមានដែនផែនទីព្រំដែនកំណត់ក្នុងសន្ធិសញ្ញាក្រោយសង្គ្រាមរវាងប្រទេសព័រទុយហ្គាល់និងអេស្ប៉ាញនៅឆ្នាំ1494
ហៅកាត់ថាគេហៅថាបន្ទាត់ទួកដេស៊ីឡាសអានឹងគឺថាមួយផែនទី1បន្ទាប់មកទៀតតកតងទៅនឹងច្បាប់បារាំងតាមអនុសញ្ញាគេហៅថាកេឡូកបារាយ៉ាន់ឆ្នាំ1928តកតងទៅលើធម្មនុញ្ញសហប្រជាជាតិឆ្នាំ1945តកតងទៅនឹងច្បាប់ជប៉ុនឆ្នាំ1946បន្ទាប់សាលាវិនិច្ឆ័យកាត់ក្តីអក្រិតជនសង្គ្រាមនៅប្រទេសជប៉ុនថែមពីនេះពីនឹងទៅទៀតវាមានសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ដូចខ្ញុំបានជម្រាបមិញអញ្ចឹងបន្ទាប់មកទៀតវាមានកិច្ចព្រមព្រៀងតំបន់ទឹកប្រវត្តិសាស្ត្រឆ្នាំ1982ជាមួយប្រទេសយួនចុះហត្ថលេខាដោយហ៊ុនសែននិងនាងកូថាច់បន្ទាប់មកទៀតមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី$23ឆ្នាំ1991បន្ទាប់មកទៀតមានច្បាប់សមុទ្រគេហៅថា Enclose 1982បន្ទាប់មកទៀតមានសន្ធិសញ្ញាវៀតណាមថៃចុះថ្ងៃទី11ខែសីហាឆ្នាំ1997ហើយបន្ទាប់ទៅទៀតមានអនុសារណៈយោគយល់គ្នាឬមួយគេហៅថា MOU ឆ្នាំ2001ឬមួយទៀតគេហៅថា MOU ផ្សារលេខ44បាទចុងបញ្ចប់គឺមានក្រឹតទៀមទាកោះគុជរបស់កម្ពុជាមានក្រឹតលេខ622ចុះថ្ងៃទី30ខែធ្នូឆ្នាំ1957បន្ទាប់មកទៀតក្រឹតលេខ77 70 CEថ្ងៃទី6ខែកុម្ភៈឆ្នាំ1970ហើយបន្ទាប់មកទៀតចុងក្រោយគឺក្រឹតលេខ518172 PRK ចុះថ្ងៃទី12ខែសីហាឆ្នាំ1972ក្នុងសម័យសាធារណរដ្ឋបើយើងយល់គឺថាយល់ច្បាស់ហើយបានអានពិភាក្សាផ្អែកទៅលើឯកសារដែលខ្ញុំរៀបរាប់ជូនមកមិញហ្នឹងគឺថាអានឹងយើងយល់ច្បាស់ណាស់ថាតើកោះគឺថាគុជកោះគុជនឹងកោះគុជនឹងហើយនឹងទឹកដីស្ដីថាទឹកសមុទ្រដែលថាស៊ីគ្នាត្រួតលើគ្នា26000គីឡូម៉ែត្រក្រឡានឹងជារបស់ណារបស់ខ្មែរឬមួយរបស់ថៃបាទអានឹងគឺថាតើតើយើងផ្អែកទៅលើឯកសារទាំងប្រមាណនឹងបានយើងអាចយល់បានថាតើអ្វីៗបញ្ហានឹងចំនួននឹងសប្តាហ៍នេះវាមានប្រភពមកពីណាហើយទៅដោះស្រាយរបៀបបច្ចុប្បន្នបាទបើយើងអត់បានតាមដានអត់បានគឺសិក្សាពីឯកសារទាំងប្រមាណដែលខ្ញុំបានលើកមកមិញទេគឺថាយើងនៅខ្វះខាតលោកឆ្នះការវិនិច្ឆ័យការសន្និបាតថាជារបស់អ្នកណាក៏ពិបាកនឹងវិនិច្ឆ័យដែរបាទខ្ញុំចង់ជម្រាបជូនទៅហ្នឹងមានឯកសារច្រើនដើម្បីទៅដើម្បីយកមកពិភាក្សាប៉ុន្តែខ្ញុំមិនអាចលើកយកទាំងអស់មកបានទេពេលម៉ោងយើងឡើយយើងមិនអាចទេខ្ញុំគាត់និយាយចោះចោះដើម្បីចែកជូនបងប្អូនជំនួយខ្មែរឲ្យលោកបានដឹងបានជាប៉ុណ្្នឹងទេពីព្រោះមុននឹងខ្ញុំបង្ហាញផែនទីនីមួយនីមួយដើម្បីឲ្យបងប្អូនខ្មែរលោកបានយល់ខ្ញុំចង់ជម្រាបជូនដែរថាតើព្រំដែនរវាងខ្មែរជាមួយថៃហ្នឹងគឺថាមានរបៀបម៉េចតើដឹងពីព្រំដែនសិនមុនយើងចូលទៅនិយាយពីរឿងផ្សេងទៀតតើព្រំដែនថៃខ្មែរហ្នឹងកើតចេញមកពីពេលណាអ្នកណាអ្នកចែកចាត់ចែងឲ្យរឿងព្រំដែនខ្មែរនិងថៃបាទចង់និយាយថាព្រំប្រទល់រវាងប្រទេសកម្ពុជានិងប្រទេសថៃគឺបានកំណត់ឡើងដោយទី1អនុសញ្ញាអនុសន្ធិសញ្ញានិងពិធីការរវាងប្រទេសបារាំងហើយនឹងសៀមនឹងនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ1904និងនៅថ្ងៃទី29ខែឧសភាឆ្នាំ1904នេះជាអនុសញ្ញាទី1
បន្ទាប់ទៅទៀតមានសទ្ធិសញ្ញានិងពិធីការរវាងប្រទេសបារាំងនិងសៀមនៅថ្ងៃទី23ខែមិថុនាឆ្នាំ1907ព្រំប្រទល់ដែលព្រំប្រទល់ដែននេះជាគឺថាបានប្រែប្រួលមួយរយៈតូចពីសង្គ្រាមលោកលើកទី2ដោយសារសន្ធិសញ្ញានៅទីក្រុងតូក្យូនៅថ្ងៃទី9ខែឧសភាឆ្នាំ1941បន្ទាប់មកទៀតសន្ធិសញ្ញានេះត្រូវបានលុបចោលដោយសន្ធិសញ្ញាក្រុងវ៉ាស៊ីនតោននៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1946ពេលចប់សង្គ្រាមលោកលើកទី2ប្រទេសថៃក្រោយពីកាន់កាប់នាឆ្នាំ1963នៅដែនដីព្រះវិហារគេមិនបានគោរពបានគេថាបើតើមានកាន់កាប់ប៉ុន្តែយើងបានយកមកវិញគឺថាប្តឹងយកទាមទារយកមកវិញបានពីរឿងខាត់ព្រះវិហារគេមិនបានគោរពនៅបូរណភាពទឹកដីឲ្យបានម៉ត់ចត់ទេគេសម្គាល់ឃើញមានការរៀបចំគឺថាបន្លេះផែនដីបានគេថាគឺថាប្លន់យកទឹកដីខ្មែរមួយចំនួនដែលមិនជាតិចតួចប្រមាណទេគឺថាប្រលេះដែរប៉ុន្តែប្រលេះមិនប្រលេះពូទេណាបាទដូចប្រលេះពូអញ្ចឹងគឺថាបេះយកប៉ុន្តែក៏មិនតិចតួចដែរដោយអាជ្ញាធរថៃចាប់តាំងពីឆ្នាំ1979រហូតដល់ពេលសព្វថ្ងៃនេះលើពីនេះទៅទៀតប្រទេសថៃមានធ្វើការជន់ឈ្លីលើអនុសញ្ញាដែលស្ថិតនៅក្នុងនោះមានបញ្ញត្តិនៅឡើយក្នុងសព្វថ្ងៃនេះបានគេថាបំពានទៅលើសន្ធិសញ្ញាឆ្នាំ1907នឹងតែម្ដងបាទហើយនៅថ្ងៃទី14ខែមិថុនាឆ្នាំ2000នៅទីក្រុងភ្នំពេញរដ្ឋមន្ត្រីទី1ហ៊ុនសែនកាលនោះជារដ្ឋមន្ត្រីទី1ហើយនឹងគឺថានឹងរដ្ឋមន្ត្រីទី1របស់ថៃដែរឈ្មោះឆនលឹកប៉ៃបានចុះហត្ថលេខារួមគ្នាលើគេលើអីលើអនុសារណៈ MOU នឹងតែម្ដងនៃការយោគយល់គ្នាមួយស្ដីអំពីបញ្ហាព្រំដែនខ្មែរថៃតែមិនបានលើកអំពីបញ្ហាព្រំដែនសមុទ្ររវាងប្រទេសទាំងពីរផងទេខ្ញុំចង់និយាយថាសន្ធិសញ្ញាឆ្នាំ1907បានកម្រិតព្រំដែនគោកផងព្រំដែនសមុទ្រផងបានគេថា1907នេះគឺមិនមែននិយាយតែរឿងព្រំដែនសមុទ្រទេគឺថាទាំងគោកក៏បាននិយាយនៅក្នុងគឺសន្ធិសញ្ញារវាងសៀមហើយរវាងបារាំងនិងថៃឆ្នាំ1908គេបានកម្រិតពីព្រំដែនគោកផងព្រំដែនសមុទ្រផងប៉ុន្តែនៅពេលថ្មីៗនេះម្នាក់ម្នាក់អត់បានលើកយកមកពី1907តកតងទៅនឹងព្រំដែនគោកទេនិយាយតែពីរឿងសមុទ្រទេប៉ុន្តែពេលសន្ធិសញ្ញាឆ្នាំ1907នឹងគឺថាគេបានគូសគឺថាផែនទីគូសព្រំដែនគូសផែនទីគឺថាទាំងគោកទាំងទឹកទាំងសមុទ្រតែម្ដងបាទការកត់សញ្ញាគឺយើងចង់ថាការកាត់សន្ធិសញ្ញាជា2នេះគឺថាជាការភន់ច្រឡំខ្ញុំចង់និយាយថាបើយើងនិយាយពីសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ត្រូវនិយាយទាំង2គឺទាំងគោកនិងទាំងទឹកបើយើងយកតែមកយើងយកនិយាយតែសមុទ្រទេវាអត់គ្រប់គ្រាន់ទេតើតនិយាយទាំងទឹកទាំងសមុទ្រតែម្ដងបាទនេះគឺជាបញ្ហាគឺថាព្រំដែនជាមួយនឹងថៃបន្ទាប់មកទៀតសួរថាបើពាក់ទងនឹងព្រំដែនសមុទ្រខ្ញុំអត់និយាយពីគោកទេគឺគោកលើកយកតែមួយទេគឺរឿងកោះគុជនឹងតែម្ដងហើយរឿងព្រំដែនផ្សេងៗទៀតខ្ញុំមិននិយាយទេខាងគោកប៉ុន្តែនិយាយពីតែគោកតែកោះគុជតែមួយហើយបន្ទាប់មកទៀតគឺព្រំប្រទល់សមុទ្រខ្មែរនឹងតែម្ដងឥឡូវយើងដោយសារថ្ងៃនេះប្រធានបទសំណួរដែលលើកមកវាតកតងទៅនឹងរឿងព្រំប្រទល់សមុទ្រខ្ញុំ
លំអិតបន្តិចចុះរឿងដូចជាមួយសមុទ្រគោកខ្ញុំអត់និយាយទេខ្ញុំបានជំរាបបិញហើយគោកខ្ញុំនិយាយតែរឿងកោះគុតមួយទៀតថាជារបស់ខ្មែរឬមួយរបស់ថៃឬមួយរបស់ប្រទេសទាំងពីរហ្នឹងដើម្បីចែកជូនជាធម្មទានដល់បងប្អូនជនជាតិខ្មែរទាំងអស់ឲ្យលោកបានយល់បាទឥឡូវនិយាយពីព្រំប្រទល់សមុទ្រខ្មែរជាមួយនឹងថៃម្ដងសមុទ្រនៃឈូងសមុទ្រថៃដែលមានជម្រៅមិនហួសពី100ម៉ែត្រជាខ្ពង់រាបបាតសមុទ្រទាំងអស់សម្រាប់បណ្ដាប្រទេសដែលស្ថិតនៅជុំវិញច្រាំងនេះខ្ពង់រាបបាតសមុទ្រនេះមានសម្បត្តិជីវសាស្ត្រសម្បត្តិធម្មជាតិកើតថ្មីបានឬមិនបានក៏ដោយដូចជាការនេសាទវាជាវត្ថុខាងសេដ្ឋកិច្ចសម្បើមណាស់បងប្អូនជនជាតិខ្មែរប្រទេសនៅមាត់ច្រាំងដែលគេត្រូវតែសុំឲ្យមានការកាន់កាប់គ្រប់គ្រងដោយសមហេតុសមផលនិងប្រកបដោយសមធម៌ពីព្រោះមិនទៅដើមគ្នានោះដោយសារកន្លែងនឹងគឺថាកន្លែងគឺទៅជាសម្បត្តិជីវសាស្ត្រផងសម្បត្តិធម្មជាតិផងគឺថាសម្បូរថាដោយលោកស្រីទេវីរ៉ាប់មានប្រសាសន៍មិនអញ្ចឹងបើគិតជាប្រេងអ៊ូស្ម៉ាន់ហើយនឹងហ្គាសរហូតទៅវាឃើញទៅរាប់សិបត្រីលាននេះមែនបើគិតជាលុយវាតាមតួលេខអ្នកខ្លះវាយតម្លៃថាមានស្មើនឹង300ទៅ6000លានអ្នកខ្លះទៀតថាចិត្តទៅគុណចិត្តគុណនឹង2បានគេថា500,000លានជា USD បាទមានសម្បើមណាស់បាទសម្រាប់ប្រទេសណាដែលនឹងវត្តច្រាំងដោយប្រទេសថៃដោយប្រទេសដោយប្រទេសខ្មែរជាដើមឡើយបាទការកម្រិតព្រំប្រទល់ទឹកសមុទ្របានត្រូវគូសផ្សព្វត្រឹមត្រូវបានគេថាផែនទីដែលគូសនៅទឹកសមុទ្រហ្នឹងគឺគូសត្រឹមត្រូវច្បាស់លាស់ណាស់ស្របត្រឹមត្រូវតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907បាទតាមលិខិតលោកអគ្គទេសាភិបាល Brevier ឆ្នាំ1939ទៀតស្របតាមច្បាប់ស្ដីអំពីអណ្ដូងរ៉ែប្រទេសកម្ពុជានៅឆ្នាំ1968តាមអនុសញ្ញាក្រុងហ្សឺណែវឆ្នាំ1958ស្ដីអំពីច្បាប់សមុទ្រត្រូវបានជំនួសដោយអនុសញ្ញាឆ្នាំ1982ដោយគង់ទុកឲ្យមានតុលាការអន្តរជាតិមួយដើម្បីទទួលបណ្ដឹងពេលមានចំនួនទាស់ទែងគ្នាបានគេថាអ៊ុនក្លូឆ្នាំ1982ហ្នឹងវាកើតចេញមកពីគឺថាច្បាប់ចេញពីអនុសញ្ញាក្រុងដឺណៅឆ្នាំ1958តាក់ទងទៅនឹងច្បាប់សមុទ្រនឹងតែម្ដងខ្ញុំនឹងបកស្រាយនៅកន្លែងនេះថាតើបើសិនជាមានការដាក់ពាក្យបណ្ដឹងតើបណ្ដឹងយកច្បាប់អីយកមកប្រើហើយបើយកតែច្បាប់សមុទ្រគឺថាបងអង្គការសហប្រជាជាតិអ៊ុនក្លូ1982បើយកច្បាប់នឹងមកប្រើតើខ្មែរចំណេញឬមួយខ្មែរខាតបើប្រើអាច្បាប់នឹងតើសៀមចំណេញឬមួយក៏សៀមខាតខ្ញុំនឹងជម្រាបជូននៅខាងក្រោមបាទបន្តិចទៀតបាទបានគេថាតាមគម្រិតព្រំប្រទល់សមុទ្រនេះបានដាក់ភ្ជាប់មកជាមួយនឹងលិខិតដែលព្រះរាជារាជរដ្ឋាភិបាលអនុញ្ញាតឲ្យសហគ្រាសបារាំងគឺថាឈ្មោះក្រុមហ៊ុន L មកធ្វើរោគមករោគប្រេងមករុករោគរោគប្រេងនៅកន្លែងនឹងគេចង់បញ្ជាក់ថាមាន95,000គីឡូម៉ែត្រក្រឡាបានគេថាទឹកសមុទ្ររបស់ខ្មែរមាន95,000គីឡូម៉ែត្រក្រឡាបងប្អូន95,000គីឡូម៉ែត្រក្រឡាប៉ុន្តែដោយសារតែគឺថាដោយសារអីដោយសារគឺថាសន្ធិសញ្ញារវាងយួនចុះថ្ងៃទី11សីហាឆ្នាំ1997គឺសន្ធិសញ្ញារបស់ប្រទេសយួនហើយនឹងថៃនៅឆ្នាំ1977ទៅបានគេជ្រាបយកទឹក
ដីទឹកសមុទ្រខ្មែរហ្នឹងម្នាក់30,000គីឡូម៉ែត្រការ៉ាគ្រៀងខ្លួនថៃគេចាប់យក30,000គីឡូម៉ែត្រការ៉ាយួនចាប់យក30,000គីឡូម៉ែត្រការ៉ាហើយយួនយក10,000គីឡូម៉ែត្រការ៉ាទីដាក់រកស៊ីរួមជាមួយនឹងខ្មែរទៅទៀតដូច្នេះខ្មែរ95,000គីឡូម៉ែត្រការ៉ាដក30,000ទៅថៃដក30,000ទៅយួនដក10,000ទៀតគឺថារកស៊ីរួមខ្មែរទៅសល់25,000គីឡូម៉ែត្រការ៉ាបានគេថាម្ចាស់មានដីមានទឹកសមុទ្រ95,000ទៅឲ្យប្រទេសទាំងពីរថៃយក30,000យួនយក30,000បូកនឹង10,000រុស្ស៊ីរួមខ្មែរនៅសល់25,000គីឡូម៉ែត្រការ៉ានឹងហើយដែលនៅក្នុងរបបអាទេរិចដែលគេហៅថាអារបបដេរឆានរបបអាយ៉ងធ្វើតាអាយ៉ងគេធ្វើតាកាជះគេឲ្យគេទៅប្រទេសជិតខាងចាប់យកដីចាប់យកទាំងដីយកទាំងទឹកសមុទ្រទៅទៀតហើយនៅគឺនៅតែខ្លួនឯងអួតថាខ្លួនឯងអស្ចារ្យអួតថាខ្លួនឯងប្រទេសសន្តិភាពដូចខ្ញុំបានជំរាបពីម្សិលមិញអាយដំប្រធានគាត់មានប្រសាសន៍ពីម្សិលមិញអនុសាសន៍របស់គាត់អញ្ចឹងគឺថានៅតែអួតក្អេងក្អាងទាំងអស់ប៉ុន្តែគោកក៏អស់ទឹកសមុទ្រក៏អស់ហើយនៅអួតថាខ្លួនឯងក្អេងក្អាងតទៅទៀតអញ្ចឹងហើយបានយើងខ្ញុំបាននិយាយម្សិលមិញដល់រាបណានៅមានកកតកូលហ៊ុនដឹកនាំប្រទេសគឺតែប្រទេសខ្មែរយូរមិនយូរឬមិនឆាប់គឺនឹងបាត់អត្តសញ្ញាណគឺថាបាត់គឺថាឈ្មោះកម្ពុជាចេញពីទឹកដីលើផែនទីពិភពលោកច្បាស់ច្បាស់ជាច្បាស់ណាស់នៅក្នុងចំណុចហ្នឹងបាទរឿងខ្ញុំចង់លំអិតបន្តិចដើម្បីថាអារឿងបាត់យួនយក30,000គីឡូម៉ែត្រការ៉ាថៃយក30,000គីឡូម៉ែត្រការ៉ាដោយសាររឿងអីម៉េចក៏បានយួនថ្លើមធំពីមេឃម៉េះថៃថ្លើមពីមេឃម៉េះមកកាត់ជ្រឹបសមុទ្រខ្មែរទឹកសមុទ្រខ្មែរ30,000គីឡូម៉ែត្រការ៉ាម្នាក់យ៉ាងរំភើយហើយយួនយក10,000គីឡូម៉ែត្រការ៉ាទៀតយកដាក់រុស្ស៊ីជាមួយខ្មែរមកពីរឿងអីបានក្តីថាមកពីមានអាសន្ធិសញ្ញាវៀតណាមថៃចុះថ្ងៃទី11សីហាឆ្នាំ1997នៅ97សួរថាម៉េចបានមានសន្ធិសញ្ញាវៀតណាមថៃចុះថ្ងៃទី11សីហាឆ្នាំ1997មិនក៏ថៃហ៊ាននឹងយួនហ៊ានធ្វើសន្ធិសញ្ញាចុះថ្ងៃទី11សីហាឆ្នាំ1997ទៅលើគឺតែខ្នងប្រទេសខ្មែរសមុទ្រខ្មែរសោះទឹកសមុទ្ររបស់ខ្មែរសោះ95,000គីឡូម៉ែត្រការ៉ានេះមិនក៏ថៃថ្លើមធំម៉េះហ៊ានគឺថារំលងលើខ្នងខ្មែរទៅលបចែកទឹកសមុទ្រម្នាក់30,000គីឡូម៉ែត្រការ៉ា30,000គីឡូម៉ែត្រការ៉ារៀងខ្លួនបើសាររឿងអីមិនបានកថាហ៊ានសំណួរយើងសួរថាម៉េចក៏បានថៃនឹងយួនវិហានម៉េះនៅចាំទៅបងប្អូនឆ្នាំ1997ពេលដែលខ្មែរកំពុងតែធ្វើរដ្ឋប្រហារបានគេថាអាយ៉ងហ៊ុនសែនកំពុងតែធ្វើរដ្ឋប្រហារនៅថ្ងៃទី5ទី6កក្កដា1997កំពុងតែធ្វើរដ្ឋប្រហារបែរជាយួននឹងថៃគេឆ្លៀតពេលអាដៃខ្មែរកំពុងធ្វើមានបញ្ហាធ្វើរដ្ឋប្រហារគេទៅធ្វើសន្ធិសញ្ញាចែកទឹកសមុទ្រខ្មែរគឺថា2នាក់30,000ដោយអត់ឲ្យខ្មែរដឹងទៅទៀតគេអត់ឲ្យខ្មែរដឹងគេអត់ឲ្យខ្មែរទៅចូលរួមទៀតបានគេខ្មែរនៅច្រកកដាលគឺថៃនឹងជំនៀងយួននឹងជំនៀងខ្មែរនៅកដាលគេអត់មានអញ្ជើញខ្មែរឲ្យទៅចូលរួមទេគេចែកយកសមុទ្រខ្មែរទៅចែកគ្នាហើយគេអត់ហៅឲ្យខ្មែរទៅចូលរួមទៀតដោយសារអីបងប្អូនខ្លាញ់ហ្នឹងយើងបិញទៅសួរអញ្ចឹងយើងបិញសួរថារឿងអីវាថ្លើមធំម៉េះហ៊ានយកទឹកសមុទ្រខ្មែរយកទៅចែកគ្នាហើយសួរថារឿងអីវាចែកគ្នាសមុទ្ររបស់ខ្មែរមិនក៏វាមិនហៅខ្មែរឲ្យទៅចូលរួមផងរឿងអីវាមានរឿងរបស់វា
រឿងគ្មានអីក្រៅពីណារឿងគឺមកពីអាសែននឹងតែម្ដងបាទប៉ុន្តែមុននឹងខ្ញុំដោយសារអីដោយសារវាមានកិច្ចព្រមព្រៀងគឺថាអីទឹកប្រវត្តិសាស្ត្រនៅឆ្នាំ1982ដោយសារហ៊ុនសែនបានសញ្ញាជាមួយនឹងងៀនកូថាច់ដោយសារអាកិច្ចព្រមព្រៀងរវាងយួននិងខ្មែរឆ្នាំ1982នឹងហើយបានជាលេសមួយជាអង្គហេតុមួយដែលធ្វើឲ្យយួនហើយនឹងថៃយកអារឿងដែលហ៊ុនសែនសញ្ញាជាមួយងៀនកូថាច់ថ្មីសារឡើងវិញនឹងមកយកអានឹងមកបានគេយកអាចំណិចនឹងមកបានគេយកគេជាអង្គហេតុមួយដើម្បីយកមកពុះសមុទ្រខ្មែរទឹករបស់ខ្មែរជា2ចែកគ្នា30,000 30,000ខ្ញុំមកឥឡូវខ្ញុំនិយាយពីអសិទ្ធិសញ្ញាយួនថៃចុះថ្ងៃទី11សីហាឆ្នាំ1992ដើម្បីឲ្យបងប្អូនបានជៀបនៅកន្លែងហ្នឹងបើសារតែមានសទ្ធិសញ្ញាជាមួយសាធារណរដ្ឋប្រជាធិបតេយ្យខ្មែរដែលខ្លួនឯងបានកាន់កាប់ចុះថ្ងៃទី7កក្កដាឆ្នាំ1982នោះទៅប្រទេសយួនក៏អាចបានចុះហត្ថលេខានៅទីក្រុងបឹងកក់ជាមួយប្រទេសថៃទៅលើសន្ធិសញ្ញាមួយទៀតកាលពីថ្ងៃទី11សីហាឆ្នាំ1997ស្ដីពីការកម្រិតព្រំប្រទល់ទឹករៀងៗខ្លួនបើហេតុតែនៅចំកណ្ដាលគេប្រទេសខ្មែរជាភាគីមួយខានមិនបានក្នុងគ្រប់សន្ធិសញ្ញាដែលមានការតាក់ទងនឹងការកម្រិតព្រំប្រទល់សមុទ្ររវាងប្រទេសហត្ថលេខីខាងលើនេះតាមរបៀបនេះប្រទេសយួននិងប្រទេសថៃម្នាក់បានភ្ជាប់បញ្ចូលផ្ទៃក្រឡាទឹកសមុទ្រខ្មែរដែលមាន95,000គីឡូម៉ែត្រក្រឡានោះអស់ចំនួន1/3នៅពេលនោះអាញាធរប្រទេសខ្មែរបិទមាត់ឈឹងគ្មានតវ៉ាអ្វីមួយម៉ាត់ជាមួយអ្នកជិតខាងទាំងពីរនោះសោះបន្ទាប់គេយកទឹកសមុទ្រខ្មែរ95,000គីឡូម៉ែត្រក្រឡាយកទៅចែកគ្នា30,000ម្នាក់ហើយយក10,000ទៅដាក់ទៀតដាក់រស់ស៊ីជាមួយខ្មែរទៀតមកគឺខ្មែរអាញាធរខ្មែរអត់មានជាស្លេទេអស់នៅស្ងៀមទៅបានគេតែគេយកស្រពុះសមុទ្រយកទៅចែកគ្នាខ្លួនឯងអត់មានអើពើទេអស់ហើយដើមហេតុការបន្ទាប់មកទៀតនៅថៃប្រទេសខ្មែរកំពុងមានរដ្ឋប្រហារដូចខ្ញុំបានជម្រាបអញ្ចឹងកាលពីថ្ងៃទី5ទី6កក្កដាឆ្នាំ1997ធ្វើឡើងដោយហ៊ុនសែននឹងហើយបានជាប្រទេសថៃហើយនឹងប្រជាយួនគេឆ្លៀតឱកាសនេះយកទឹកសមុទ្រខ្មែរយកទៅចែកគ្នាក៏ប៉ុន្តែដោយសារថាមិនបានខ្ញុំនិយាយក៏ប៉ុន្តែគឺថា10ខែក្រោយមកបន្ទាប់គេចែកសមុទ្រនោះទៅហ៊ុនសែនបែបទៅដេកយល់សពមិនដេកងើបពីដេកនឹកឃើញថាអញទៅតវ៉ាអញអត់យល់ព្រមទេអ្នកឯងយកទឹកសមុទ្រទៅរបស់ខ្មែរយកទៅចែកយកទៅចែកគ្នាដល់អត់ឲ្យខ្មែរដឹងអាម៉េចបាទអញ្ចឹងអង់គ្លេសថា10ខែបន្ទាប់ពីគឺថាគេចែកគ្នារួចមកបានហ៊ុនសែននេះបានប្តឹងតវ៉ាជាសាធារណៈសូមឲ្យរំលាយកិច្ចព្រមព្រៀងទ្វេភាគីរវាងថៃនិងយួននេះចោលបានគេថាបន្ទាប់គេចែកមក10ខែក្រោយមកបានដូចខ្ញុំនិយាយចឹងភ្ញាក់ពីដេកបែបសើងមកទៅប្រកាសថាឲ្យគេរំលាយអាកិច្ចព្រមព្រៀងរវាងភាគីថៃនិងយួនចោលបងប្អូនបើពេលហ៊ុនសែនសូមឲ្យគេរំលាយកិច្ចព្រមព្រៀងនឹងរវាងថៃហើយនិងយួនចេញតើថៃគេឆ្លើយថាម៉េចមកវិញពេលដែលហ៊ុនសែនប្រាប់ថៃប្រាប់យួនថាឲ្យរំលាយគឺថាកិច្ចព្រមព្រៀងនេះតើថៃគេឆ្លើយមកវិញគេឆ្លើយបកមកហ៊ុនសែនវិញថាម៉េចហើយពេលហ្នឹងគឺថាហ៊ុនសែនប្រកាសលើបង្កក់ប្រាប់ថាឲ្យរំលាយហើយរាមនរិទ្ធកាលនោះជាប្រធានរដ្ឋសភាក៏បានប្តឹងដល់រដ្ឋបាលយួនដែរនៅពេលដែលរាមនរិទ្ធទៅធ្វើទស្សនកិច្ចនៅហាណូយនៅថ្ងៃទី24បាទខែឧសភាឆ្នាំ1999ហ្នឹងគឺសុំឲ្យរំលាយអានឹងចោល
សូមអរំលាយកិច្ចព្រមព្រៀងរវាងប្រទេសថៃនិងយួនចោលប៉ុន្តែគឺថាទៅតែប៉ុន្តែអាពេលហ្នឹងគេថៃគេថាម៉េចទេបាទថៃគេថាអត់អីទេអ្នកឯងចង់តវ៉ារឿងហ្នឹងកុំមកតវ៉ាខ្ញុំទៅតវ៉ាជាមួយអាយួនទៅព្រោះអ្នកឯងបានសញ្ញេកិច្ចព្រមព្រៀងមួយតែបែបទឹកប្រវត្តិសាស្ត្រមួយឆ្នាំ1982នោះដូច្នេះឯងដោយសារអ្នកឯងសញ្ញេអានឹងជាមួយយួនមកហើយបាក់ក្លេថាធ្វើឲ្យមានការកែប្រែខ្នាតផែនទីទៅគឺថៃហ្នឹងគេហៅយួនមកឲ្យសញ្ញេជាមួយគ្នាម្ដងទៀតដូច្នេះក៏កំហុសដែលយួននឹងថៃគេចែកយកទឹកសមុទ្រខ្មែរពុះចែកគ្នា30,000គីឡូម៉ែត្រក្រាម្នាក់នេះដោយសារហ៊ុនសែនបានសញ្ញេគឺថាឆ្នាំ1982បានទឹកប្រវត្តិសាស្ត្រជាមួយនឹងងៀងកោថៃដោយសារអានឹងហើយសតិគិតព្រមព្រៀងទឹកប្រវត្តិសាស្ត្រឆ្នាំ1982ដែលហ៊ុនសែននឹងអាងៀងកោថៃស្រីនេះបានជាថៃគេមានលេះយួនគេមានលេះយកគឺថាអាផែនទីកិច្ចព្រមព្រៀងដែលស្រីជាមួយគេហ្នឹងគេយកអានឹងទៅពុះចែកទឹកសមុទ្រខ្មែរ30,000គីឡូម៉ែត្រក្រាម្នាក់តែម្ដងដូច្នេះកំហុសដែលកើតចេញមកហ្នឹងគឺថាមិនមែនកើតចេញមកពីណាទេកើតចេញមកពីហ៊ុនសែននឹងផ្ទាល់តែម្ដងដែលខ្លួនឯងគឺថាខ្លួនឯងធ្វើម៉េចទេខ្លួនឯងបានសញ្ញេឆ្នាំ1982ដល់ងៀងជាមួយនឹងងៀងកោថាច់បងប្អូនជួយរួមជាមខ្មែរទាំងអស់គ្នាខ្ញុំបានជំរាបហើយដែនសមុទ្រខ្មែរមានលោកមីនីសូមដាក់អផែនទីទី1ទី2ដែលលោកមីនីមានហ្នឹងគឺថាដាក់ទៅដើម្បីខ្ញុំជំរាបជូនដល់បងប្អូនប្រជាប្រដ្ឋខ្មែរឲ្យលោកបានជ្រាបបាទអានឹងទី1អានឹងគឺចង់និយាយគឺថារឿងកោះគុតតែម្ដងតើគឺកោះគុតហ្នឹងគឺថាកន្លែងរង្វង់មូលពណ៌ក្រហមដាក់មកហ្នឹងគឺតែចង់និយាយថាកន្លែងហ្នឹងវាមានតាក់ទងនៅកន្លែងត្រាតកោះកុងហើយវាមានកោះកន្លែងនេះកោះគុតបាទនៅកន្លែងកោះគុតនឹងក្រុមនេះដាក់កោះគុតហ្នឹងសួរថាកោះគុតហ្នឹងគឺគេដែលឆ្នាំ1907ហ្នឹងតើបារាំងគេដាក់មកលោកមីនីសូមដាក់អផែនទីទី2បាទអផែនទីទី2នេះគេចង់បញ្ជាក់បាទនៅកន្លែងនេះកន្លែងពណ៌ក្រហមវងមូលនឹងដដែលនេះគឺតែកន្លែងគឺអានេះហើយគឺជាគេថាផែនទីពេលឆ្នាំ1907នៅពេលដែលសៀមហើយនឹងបារាំងសញ្ញេជាមួយគ្នាវាមានឧបសម្ព័ន្ធមួយបានគេថាសញ្ញេមាត្រាឆ្នាំ1907នេះវាមានមាត្រាទី1ទី2ទី3អត់មានច្រើនមាត្រាប្រមាណទេគឺបន្ទាប់នឹងមកដើម្បីគឺថាបញ្ជាក់ឲ្យច្បាស់ថាកុំឲ្យប្រកែកគ្នាទៅលើការបកស្រាយឬមាត្រានីមួយនីមួយជាអសរគឺថាគណៈកម្មការព្រំដែនទាំងពីរថៃហើយនឹងបារាំងនឹងក៏គេបានគូផែនទី1នេះគូផែនទីភ្ជាប់មកជាមួយនឹងគឺថាកោះគុតគឺតែជារបស់អ្នកណាហើយគូកោះគុតនឹងគឺតែមានខ្សែមួយគេពណ៌ខ្មៅនេះពីកន្លែងគឺថាមកភ្ជាប់មកកោះគុតនឹងគឺថាមានសសេរសបារាំងជាសបារាំងនៅខាងស្ដាំដៃបាទនៅខាងស្ដាំដៃនឹងសេរថាគឺថាកោះគុតនឹងគឺជាខ្សែបន្ទាប់តែព្រំដែនទឹកគឺចេញពីតំបន់ចេញពីគឺថាឆ្នេរសមុទ្រខ្មែរឆ្នេរសមុទ្រខ្មែរនេះគឺនៅកន្លែងបង្គោល73សុំជម្រាបជូនដែរឲ្យបានជ្រាបថាបារាំងរបស់បង្គោលគឺថាជាមួយនឹងព្រំដែនខ្មែរថៃមាន73បង្គោលអាបង្គោល73នេះគឺជាបង្គោលនៅក្នុងខេត្តនៅត្រាតខេត្តកោះកុងគឺនៅក្នុងភូមិចាំយាមចំណុចនឹងហើយដែលទាញខ្សែទៅរហូតទៅដល់កោះគុតនឹងតែម្ដងដើម្បីបញ្ជាក់ថាកោះគុតជារបស់ខ្មែរឬមួយជារបស់ថៃខ្ញុំនឹងបញ្យល់ទៀតពួកខ្សែបន្ទាប់ព្រំដែនសមុទ្ររវាងបារាំងសៀមចេញពីបង្គោលព្រំដែននៅលើឆ្នេររត់ត្រង់ទៅចំណុចខ្ពស់បំផុតលើកោះគុតដោយមាននៅក្នុងផែនទី
ឧបសម្ព័ន្ធភ្ជាប់ជាមួយសន្ធិសញ្ញាបារាំងសៀមចុះថ្ងៃទី23ខែមីនាឆ្នាំ1907បាទត្រង់នេះគឺថាកន្លែងអំបងក្រហមនោះបងប្អូនមើលកន្លែងអំបងក្រហមនោះគឺក្នុងនោះមានឈ្មោះថាកោះគុតនៅកន្លែងនេះហើយមានបន្ទាត់ខ្លីមួយមកចេញពីចំណុចគឺថាត្រាតឡើងមកនោះខ្ញុំនឹងបញ្យល់តែចំណុចនឹងចំណុចរបៀបបាច់បាទអរគុណលោកមនីចូលទៅផែនទីមួយទៀតគឺថាផែនទីបញ្ជាក់មែនបាទអផបាទផែនទីនឹងដាក់ភ្ជាប់ជាមួយគ្នាទាំងអានឹងមួយហាមួយមួយទៀតក្រហមនឹងដើម្បីខ្ញុំស្រួលពយល់ជូនដាក់ភ្ជាប់ជាមួយគ្នានឹងកន្លែងនឹងបាទបាទអរគុណច្រើនកន្លែងនឹងបាទកន្លែងនេះគឺជាផែនទីគឺថាស្ដាំអាឆ្វេងគឺរូបខាងឆ្វេងនេះគឺបញ្ជាក់ថាសមុទ្រពណ៌ក្រហមតែគូបន្ទាត់ក្រហមទាំងអស់ប្រមាណនឹងបញ្ជាក់គឺជាសមុទ្រតែសមុទ្ររបស់ខ្មែរគឺជាគឺថាដែលតម្កល់ទុកនៅអង្គការសហប្រជាជាតិគឺជាគឺថាផ្ទៃក្រឡាសមុទ្រខ្មែរតាមផែនទីគឺថាតម្កល់ទុកនៅអង្គការសហប្រជាជាតិបញ្ជាក់ថាខ្មែរមានទឹកដែនសមុទ្រទឹកគឺថា95000គីឡូម៉ែត្រការ៉ាដែលខ្ញុំបានជំរាបមកមិញអញ្ចឹងបន្ទាប់មកទៀតផែនទីខាងស្ដាំផែនទីខាងស្ដាំនឹងបន្ទាប់ពីថៃបានសញ្ញាឆ្នាំ1997នឹងតែម្ដងគឺថាដែលខ្ញុំបានជំរាបមកមិញហ្នឹងគឺគេយក95000យកទៅចែកគ្នាបានគេថាពណ៌ក្រហមគឺថាយួនគេយក30000គីឡូម៉ែត្រការ៉ាសមុទ្រខ្មែរហ្នឹងគេថាយួនយក30000គីឡូម៉ែត្រការ៉ាថៃពណ៌គឺថាពណ៌តែខៀវហ្នឹងគេយក30000គីឡូម៉ែត្រការ៉ាហើយពណ៌មួយទៀតមិនមែនក្រហមទេធុងក្រហមតិចតិចហ្នឹងគឺថានៅលើក្រហមហ្នឹងបានគេថា10000គីឡូម៉ែត្រការ៉ាដែលគឺថាដែលយួនគេយកមកដាក់រុស្ស៊ីជាមួយខ្មែរយកសមុទ្រខ្មែរទឹកដីសមុទ្រនៅសមុទ្រខ្មែរយកមករុស្ស៊ីជាមួយខ្មែរថៃដូចគ្នាយកទឹកសមុទ្របានសមុទ្ររបស់ខ្មែរ30000គីឡូម៉ែត្រថាយកមករុស្ស៊ីរួមជាមួយនឹងខ្មែរដូច្នេះទាំងប្រមាណទាំងអស់នឹងទាំងថៃក្តីទាំងយួនក្តីទាំងប្រមាណនឹងគឺជាទឹកដែនសមុទ្ររបស់ខ្មែរទេមិនមែនបោះថៃមិនមែនបោះនេះទេពីព្រោះបើមើលតែខាងឆ្វេងបងប្អូនមើលអារូបខាងឆ្វេងបានគេថា90000គីឡូម៉ែត្រថ្លាពណ៌គឺថាមានវងនៅលើក្នុងវងពណ៌ក្រហមទាំងអស់នេះនៅខាងឆ្វេងបាទអាដែលមិនទាន់ចែកគ្នានឹងហើយតម្កល់នៅអង្គការសហប្រជាថាខ្មែរមានគឺថាខ្មែរគឺផ្ទៃកាឡាសមុទ្រខ្មែរនេះមាន95000គីឡូម៉ែត្រការ៉ាអានឹងពិតប្រកបតម្កល់នៅអង្គការសហប្រជាជាតិបាទបាទនឹងឯលោកមនីបាទត្រឹមត្រូវនេះ95000គីឡូម៉ែត្រការ៉ានឹងគឺបោះខ្មែរត្រឹមត្រូវអត់ទាន់មានអាណាយកពុះចែកគ្នាទេអានឹងបោះខ្មែរពិតប្រកបតម្កល់នៅអង្គការសហប្រជាជាតិអបន្ទាប់មកទៀតបន្ទាប់ពីនេះមកបានមានអាកិច្ចព្រមព្រៀងឆ្នាំ1900សន្ធិសញ្ញាឆ្នាំ1997រវាងយួននឹងថៃនឹងហើយនេះបាទរូបនឹងហើយលោកនេះពង្រីកទៅតិចគឺថាអានឹងហើយដើម្បីយកមកចែកគ្នាបានគេយករបស់យើងដែនសមុទ្ររបស់យើង95000យកមកពុះចែកគ្នាមួយយក30000មួយយក30000ហើយអាយួនយកមកមួយទៀតអាពណ៌ក្រហមតិចតិចតិចហ្នឹងគឺ10000ទៀតយកមកដាក់រុស្ស៊ីខ្មែរដូច្នេះទាំងពីរប្រទេសហ្នឹងយកដែនសមុទ្រខ្មែរយកមករុស្ស៊ីជាមួយខ្មែរចែកផលប្រយោជន៍ពីខ្មែរទៅវិញប៉ុន្តែខ្មែរហ្នឹងគឺថាអត់មានតែទៀមទីអីទៅអស់នៅដូចអេសពោះអញ្ចឹងធ្វើប្រងើយធ្វើកតោអញ្ចឹងទៅបាទលោកមនីបន្តទៅផែនទីមួយទៅទៀតបាទដើម្បីខ្ញុំស្រួលបញ្យល់ខ្ញុំបញ្យល់ពីរឿងផែនទីហើយបានខ្ញុំបកស្រាយទៅបានស្រួលឲ្យឃើញពីផែនទីសិនបាទបន្តមកទៀតពីផែនទីអាកុនទីណលបាទលោកមនីមានមួយទៀតឃើញទេលោកមនីបាទ
ហើយបែបផែនទីទី5លោកមនីបាទប្រហែលហ្នឹងបាទបាទបាទនឹងអរគុណហើយចាំបន្តបន្តទៅទៀតហ្នឹងបាទអានេះផែនទីគឺថាវាអត់អត់រញ៉េញ៉ៃទេដើម្បីឲ្យបងប្អូនបានមើលឃើញពណ៌ក្រហមនេះគឺជាកផែនទីគឺថាបោះដៃខ្មែរទៀមទារបស់ខ្មែរពណ៌ដែលផ្ទៃមេឃគឺថាទៀមទារបស់យូរបស់ថៃហើយនឹងពណ៌បៃតងគឺថាយើគឺតែយួនជាអ្នកទៀមទាវាទៀមទាថាអានេះជាខ្សែសមុទ្ររបស់វាពណ៌បៃតងរបស់យួនឆ្នាំ1971ដែលយួនទៀមទាហើយពណ៌ក្រហមរបស់ខ្មែរឆ្នាំ1972ដែលខ្មែរថាទឹកដែនសមុទ្រដែនទឹករបស់ខ្មែរសមុទ្រខ្មែរវាមានពណ៌ក្រហមនឹងតែម្ដងបាទនឹងដើម្បីឲ្យស្រួលមើលគឺថាក្រហមខ្មែរជាខ្មែរដែលអះអាងថាជារបស់ខ្មែរគឺថាពណ៌បាទតែមេពណ៌ខៀវបើថាគេបានគេថាថៃគេអាអាងថារបស់គេហើយនឹងពណ៌បៃតងយួនគេអាអាងថារបស់គេលោកមនីចូលទៅអាផែនទី1ទៀតលំអិតបន្តិចទៀតដើម្បីឃើញបាទបន្ទាប់ពីហ្នឹងបាទបាទអានឹងពរីឲ្យធំអានេះបានស្រួលបានមើលបាទបានគេទៅបងប្អូនអាចមើលបានយ៉ាងស្រួលកន្លែងនេះគឺថាដូចខ្ញុំបានជំរាបមិញអញ្ចឹង1972គឺថាពណ៌ក្រហមតែចេះពណ៌ក្រហមហ្នឹងតែនឹងគឺខ្មែរគឺអះអាងថាជារបស់ខ្មែរបាទនឹងខាងភាគីខ្មែរឆ្នាំ1972ដល់ឆ្នាំ1973ពណ៌ទៅផ្ទៃមេឃហ្នឹងគឺថាចុចហ្នឹងដែរហ្នឹងគឺថាបាទ1973ហ្នឹងគឺថាថៃគេទៀមទាថាទឹកដែនសមុទ្រគេរហូតមកដល់កន្លែងហ្នឹងតែម្ដងបាទលោកមនីដល់ឆ្នាំ1973បាទកន្លែង Continental ដែលនេះនិយាយថាទៀមទាដោយថៃហ្នឹងបាទបន្ទាប់មកទៀតបានពណ៌បៃតងគឺថាទៀមទាគឺថាដោយពួកគឺថាយួននឹងថៃអាពេលគេចែកពូចែកទឹកសមុទ្រយើងជា2នឹងតែម្ដងបាទដល់កន្លែងនេះដូចនេះវាមានផែនទីត្រឹមត្រូវច្បាស់លាស់បាទបងប្អូនមិនមែនយើងមិនមែនចេះតែថាចេះតែស្មានមកពីខ្មែរនេះយើងអត់ព្រមនៅដែរអព្រមតែអព្រមទៀមទាអព្រមនិយាយស្ដីអីទាំងអស់បានគេយកដោយកោះគុតអញ្ចឹងកោះគុតបើសិនជាយើងទៀមទាក៏គឺថៃអត់បានទៅធ្វើអភិវឌ្ឍអីគ្រប់បែបយ៉ាងតែម្នាក់ឯងដែរប៉ុន្តែដោយសារអត់មានដូចជាហើយបើអត់មានគេយកគេសុំយកហើយបាទលោកមនីទៅផែនទី1ទៀតទៅបន្តគ្នាបាទមើលអានេះដើម្បីស្រួលអានេះគឺផែនទីភូមិសាស្ត្រនយោបាយតំបន់កោះគុតនឹងតែម្ដងបងប្អូនមើលលោកមនីចុះចំមិញតែខ្ញុំបានជំរាបពីលើមកមិញអារឿងកោះគុតមិញហ្នឹងដោយសារយើងទៅផ្អែកទៅលើគឺថាឯកសាររបស់រវាងប្រទេសតែច្បាប់បាត់សង្គ្រាមមិញខ្ញុំបាននិយាយពីលើមកសង្គ្រាមរវាងព័រទុយហ្គាល់និងអេស្ប៉ាញឆ្នាំ1492បន្ទាប់មកទៀតតែច្បាប់គឺថាទោះដូចស៊ីឡាសឆ្នាំ1494បន្ទាប់មកទៀតច្បាប់បារាំង1928ច្បាប់អង្គការសហប្រជាជាតិគឺថារដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិឆ្នាំ1945ហើយបន្ទាប់ច្បាប់ជប៉ុនឆ្នាំ1900បានវាចេញគេបានគេថាកោះគុតដែនកោះដែនទឹកកម្ពុជាតាមគោលការណ៍ច្បាប់អន្តរជាតិគឺគោលការណ៍ខ្សែព្រំដែនមិនប្រកែកបានក្តីថាបងប្អូនមើលកន្លែងនេះលោកមនីប្រិយឲ្យធំតិចកន្លែងនេះបាទកន្លែងនេះគឺថាបងប្អូនមើលនៅខាងស្ដាំបកហមនៅផែនទីជាប់ដីខ្មែរគេហៅថាភូមិចាំយាមភូមិចាំយាមតែម្ដងភូមិចាំយាមហ្នឹងគឺត្រាតនៅក្នុងខេត្តនៅត្រាតហ្នឹងតែម្ដងគឺថាខេត្តកោះបាទនៅកន្លែងហ្នឹងបាទកន្លែងហ្នឹងកន្លែងហ្នឹងគេលោកមនីបាទយើងមើលចម្ងាយពីភូមិចាំយាមហ្នឹងគឺដូចខ្ញុំបានជំរាបមិញជាបង្គោលលេខ73បានក្តីថា
គេដើម្បីនឹងចង់ដឹងថាកោះគុតនេះកោះគុតនឹងជារបស់ខ្មែរឬមួយរបស់ថៃច្បាប់អន្តរជាតិគឺថាគេយកទៅតាមគោលការណ៍ច្បាប់អន្តរជាតិឬមួយគោលការណ៍មួយទៀតថាខ្សែព្រំដែនមិនកែប្រែគេយកចំណុចគឺថាបកគោល73នឹងតែម្ដងចេញពីបកគោល73អាបកគោល73នឹងបោះនៅក្នុងភូមិហៅថាភូមិចាំយាមពេលដែលគេដើម្បីនឹងច្បាប់អន្តរជាតិចំពីចំងាយពីភូមិចាំយាមនឹងមកកោះគុតនឹងវាមានចម្ងាយ33គីឡូម៉ែត្រប៉ុន្តែដើម្បីឲ្យដឹងថាកោះគុតនឹងនៅក្នុងទឹកដីសៀមឬមួយក្នុងទឹកដីខ្មែរនឹងគឺគេគូទាញខ្សែមួយគឺថាបាញ់ត្រង់ពីភូមិចាំយាមនឹងមកកោះគុតប៉ុន្តែកោះគុតមិនមែនចេះទៅយកកន្លែងណាយកមកបានទេគឺត្រូវយកកន្លែងណាដែលខ្ពស់កំពូលបើមានភ្នំគឺយកកំពូលភ្នំណាដែលខ្ពស់ជាងគេអញ្ចឹងហើយបានថាខាងក្រោមមាននាមការនេះជានាមការបញ្ជាក់ថាតើកោះគុតនៅកន្លែងណាពិតប្រាកដចម្ងាយពីតាភូមិចាំយាមរបស់ខ្មែរមានចម្ងាយ33គីឡូម៉ែត្រគឺថាមកចាំនាមការនៅខាងក្រោមនេះគេដាក់ថាចំដូចយើង GPS អញ្ចឹងចង់ដឹងថាកោះគុតនៅកន្លែងណាទៅដល់កន្លែងនេះគេចុចនៅកន្លែងនេះគេដឹងថាកោះគុតកន្លែងនេះគឺកន្លែងកោះគុតមានរយៈប្រវែងប្រមាណអីប្រវែងម៉ាអានឹងគឺរឿងបច្ចេកទេសតទៅទៀតលោកនេះចុះទៅរូបភាពមួយទៀតផែនទីខ្សែបែងចែកខ្សែទឹកនឹងកោះគុតកម្ពុជាបាទកន្លែងនេះបាទកន្លែងមិញនេះខ្ញុំចង់និយាយគឺថានៅខាងចំណុចពណ៌លឿងនៅចំកណ្ដាលអាពណ៌លឿងនៅចំកណ្ដាលចុចចុចនេះគឺចង់និយាយថាបែងចែកកោះគុតជា2បាទលោកមនីព្រីឲ្យធំអាដូចលឿងលឿងឲ្យឃើញបាទកន្លែងហ្នឹងអាលឿងលឿងតែគេមានសញ្ញានៅចំកណ្ដាលហ្នឹងតែម្ដងនេះនៅចំកណ្ដាលខ្សែព្រំដែនសៀមខ្សែព្រំដែនកម្ពុជាដោយសារយោងទៅលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ដែលខ្ញុំបាននិយាយមិញទាំងដើម្បីនឹងឲ្យស្របទៅតាមអ្វីដែលបានសញ្ញាបារាំងនឹងសៀមគេបានទាញខ្សែចេញពីចំណិចមិញភូមិចាំយាមមិញចេញមកមកចំលើកំពូលភ្នំតែម្ដងខ្ពស់កំពូលភ្នំតែខ្ពស់នឹងមកដល់ទាញមកវាមានអាខ្សែឆ្នុចឆ្នុចលឿននឹងគឺបានគេថាចែកគឺថាកោះគុតនឹងជា2បានគេកោះគុតមិនមែនរបស់ខ្មែរទាំងអស់កោះគុតក៏មិនមែនរបស់ខ្មែររបស់ថៃទាំងអស់ដែរបានគេថាចែកជា2នៅក្នុងកិច្ចគឺថាព្រមព្រៀងគ្នានឹងគឺថាឆ្នាំ1907ចង់និយាយថាខ្មែរបាន2ភាគ3និងយួននិងថៃបាន1ភាគ3អានេះបើនិយាយទៅតាមអ្វីដែលបានសញ្ញាឆ្នាំ1907ក៏ប៉ុន្តែគេនិយាយថាបើសិនជាចរចាគ្នាទាស់តែងគ្នាចរចាគ្នាក៏បានពាក់កណ្ដាលម្នាក់ដែរបានគេ 50% 50% បានគេគេថាកោះគុតគឺថាពាក់កណ្ដាលរបស់ខ្មែរពាក់កណ្ដាលរបស់សៀមបាទមិនមែនដោយសពថ្ងៃនេះសៀមគ្រប់គ្រង 100% តែម្ដងមិនបានគេចែកចេញជា2នឹងបានដោយសារខ្ញុំបានជំនាញម្ដងទៀតគឺនៅក្នុងកិច្ចព្រមព្រៀងសន្ធិសញ្ញាឆ្នាំ1907ហ្នឹងគេទាញខ្សែពីចំណុចភូមិមិញតែខ្ញុំនិយាយភូមិចាំយាមមិញទាញមកមកលើកំពូលភ្នំបងប្អូនទៅលើមែនបន្ទាប់មកទៀតអាមិញលោកមនីដាក់អាមិញមិញកុំយកអានឹងអាមួយចូលមិញបាទយកព្រិចអានឹងបាទទាញពីខ្សែនោះមកចំលើកំពូលភ្នំបងប្អូនឃើញលើកំពូលភ្នំសេនសរកំពូលភ្នំទេបាទទាញមកអាកំពូលភ្នំវាមានទាំងអស់វាមានដល់4មានដល់15កំពូលភ្នំប៉ុន្តែក្នុងចំណោមកំពូលភ្នំទាំង5មានអាកំពូលភ្នំមួយដែលខ្ពស់ជាងគេដូចជាគេទាញខ្សែពីនោះមកមកលើអាកំពូលភ្នំខ្ពស់ជាងគេបានគេឃើញគេសន្មតថាហើយចែកជា2មួយពីមួយចំហៀងរបស់គឺសៀមមួយចំហៀងទៀត
ជារបស់ខ្មែរបានសេចក្តីថាកោះគុតមិនមែនគឺថារបស់សៀមសៀមទាំងអស់ទេហើយក៏មិនមែនរបស់ខ្មែរទាំងអស់ដែរបានក្តីថា2ភាគ3មកខ្មែរតាមធម្មតាហើយ1ភាគ3ទៅសៀមប៉ុន្តែបើសិនជាមានការចរចាគ្នាអាចពាក់កដាលម្នាក់ពាក់កដាលម្នាក់បាទបាទលោកមនីទៅមួយទៀតបាទបាទអានេះគឺទៅលំអិតពេកគឺថាយើងចង់និយាយមិញគ្រាន់តែលំអិតទេវាអត់ខុសអីដូចពីមុនទេគ្រាន់តែថារូបភាពគឺថាចង់និយាយថានៅជុំវិញគឺថាកោះនោះវាមានមានស្អីខ្លះនៅជុំវិញបានម្នាក់ម្នាក់បានដណ្ដើមគ្នាយកកន្លែងនេះបាទបាទអានេះគ្រាន់តែថាឲ្យបងប្អូនបានឃើញពីទិដ្ឋភាពនៃកោះគុតនោះតែប៉ុណ្្នឹងទេបាទហើយលោកមនេះចុះមកមួយទៀតរូបភាពមួយទៀតតែរូបចុងក្រោយរូបចុងក្រោយបងបាទបាទព្រិចឲ្យធំបន្តិចបាទកន្លែងនេះសំខាន់ខ្ញុំចង់និយាយមិញសំខាន់តាមធម្មតាបើយើងសៀមវាប្រើច្បាប់សមុទ្រគឺថាមិនបើសៀមប្រើច្បាប់សមុទ្រមិនប្រគល់កោះគុតឲ្យកម្ពុជាគឺថាអត់ប្រគល់ឲ្យកម្ពុជាទេបើសិនជាសៀមយកច្បាប់សមុទ្រអ៊ុនក្លូ100មកមកឆ្នាំអ៊ុនក្លូ82ខ្ញុំចង់និយាយថាអ៊ុនក្លូបកអង្គការសហជីពច្បាប់សមុទ្រហ្នឹងបានគេគេថាបងប្អូនមើលកន្លែងនេះច្បាប់សមុទ្រគឺចង់និយាយថាកោះមួយដែលនៅជិតជាងប្រទេសណាជាងគេអានឹងជាកម្មគឺថាប្រទេសនោះជាកម្មសិទ្ធិរបស់កោះមិនយើងនិយាយថាវាមាន30ថា35ឬ33ទៅតាមផែនទីខ្នាតអាត់ឡាស់នេះមួយយក Google Earth ទៅប្រហែលទេយើងចង់និយាយថា32ឬ33ឬ35បើយើងនិយាយយកតាមច្បាប់1907កោះគុតបែងចែកជា2ខ្មែរមួយភាគថៃមួយភាគក៏ប៉ុន្តែបើថៃគឺយកច្បាប់សមុទ្រអ៊ិនក្លូមយកមកនិយាយបានក្តីថាកោះគុតទៅនឹងទឹកដីថៃថៃមានកោះមួយឈ្មោះថាកោះម៉ាកោះម៉ានឹងពីកោះម៉ាមកកោះគុតមានតែ8គីឡូម៉ែត្រទេប៉ុន្តែបើយើងវិញមានទៅដល់35គីឡូម៉ែត្រដូច្នេះបើថៃវាសង្កត់យកអ៊ិនក្លូយកមកប្រែបានក្តីថាកោះនឹងទៅបានទៅថៃទាំងអស់អានឹងអញ្ចឹងហើយបានតែថៃគេចង់និយាយគេថាគេផ្អែកទៅលើអាអ៊ិនក្លូនឹងហើយបោះស្បាប់សមុទ្រនឹងហើយគេចង់និយាយថាកោះគុតទៅជាប់ជាមួយកោះម៉ាជារបស់ថៃវាមានតែ8គីឡូម៉ែត្រទេបើនិយាយពីខ្មែរវិញពីកោះគុតមកខេត្តកោះកុងគឺកន្លែងអាភូមិដែលខ្ញុំនិយាយមិញអញ្ចឹងគឺថាមានដល់រហូតទៅដល់គឺ35គីឡូម៉ែត្រឬមួយ33ឬមួយ35គីឡូម៉ែត្រដូច្នេះឆ្ងាយជាងគេគឺបើឆ្ងាយជាងគេបានគេថាកោះគុតជាមួយនឹងកោះម៉ាវាឆាប់ដុះដីចិត្តជាងរបស់ខ្មែរដូច្នេះគេថៃគេសន្មតថាកោះគុតជារបស់គេតែម្ដងអញ្ចឹងហើយបានគេគ្រប់គ្រងកោះគុតគេយកទៅហ៊ានទៅដាក់គ្រប់បែបយ៉ាងទាំងអស់ដោយសារគេពឹងផ្អែកទៅលើអញ្ចឹងហើយបានគេថាវាមានបញ្ហាប្តឹងប្តល់គ្នានៅក្នុងកន្លែងចំណុចនឹងតែម្ដងបាទអរគុណលោកមនីអានេះខ្ញុំចង់និយាយពីរឿងកោះនេះដើម្បីឲ្យបងប្អូនបានជ្រាបបានឃើញខ្លះគឺថាបញ្ហាខ្ញុំសង្ខេបមកវិញបើយើងទៅតាមឯកសារគ្រប់បែបយ៉ាងទាំងអស់ឆ្នាំ1907កោះគុតបច្ច័យគ្នា2/3បានមកខ្មែរ1/3ទៅខាងថៃ
ក៏ប៉ុន្តែបើសិនជាមានការចរចាគ្នាអាចពាក់កដាលពាក់កដាលម្នាក់មិនមែនថៃទាំងអស់ខ្មែរទាំងអស់ទេក៏ប៉ុន្តែថៃដោយសំអាងទៅលើច្បាប់គេថាសមុទ្រអិនក្លូរបស់អន្តរជាតិបានគេថាប្រទេសថៃគេគិតថាកោះគុតទៅជាប់ជាមួយនឹងកោះម៉ាកោះរបស់គេកោះម៉ានឹង 100% របស់ថៃទៅដែនគេជាកោះរបស់ថៃបានគេថា8គីឡូម៉ែត្រទេដូច្នេះអ្នកណាចិត្តជាងគេកោះនឹងគឺថាជារបស់គេដោយយើងកោះត្រល់នៅជាមួយនឹងខ្មែរនឹងកោះត្រល់តែកោះត្រល់មកខេត្តកែបហើយកោះត្រល់មកកែបជាមួយមកកពតហើយកោះត្រល់ទៅជាមួយនឹងយួនបានគេថាខ្មែរមានតែ10គីឡូជាងហើយយួនមានដល់45គីឡូបើចឹងបានគេសន្មតថាកោះត្រល់ជារបស់ខ្មែរដោយសារចិត្តដីខ្មែរជាងគេបាទនេះថៃដូចគ្នាថៃគេគិតថាកោះគុតទៅជាមួយនឹងទឹកដីរបស់គេបានគេថាកោះម៉ាមានតែ8គីឡូម៉ែត្រទេហើយបើមកជាមួយនឹងទឹកដីខ្មែរមានតែដល់ជាង30គីឡូម៉ែត្រដូច្នេះគេសន្មតថាថៃគេសន្មតខ្លួនគេគេថាឯកតោភាគីគេថាទឹកកោះនឹងជាកោះរបស់គេអត់មានសេចក្តីសម្រេចពីតុលាការទេគេសម្រេចខ្លួនគេគេគិតថាបាទគេចិត្តកោះនឹងចិត្តជាងកោះរបស់គេកោះម៉ាដូច្នេះកោះនឹងជារបស់គេតែម្ដងអញ្ចឹងហើយដែលមានបញ្ហាអញ្ចឹងបានសរុបជាក្រោយមកបញ្ហារបស់ខ្មែរមាន2ទី1រឿងកោះគុតទី2រឿងគឺថាអាសេតអាទ្រួតស៊ីគ្នាតែម្ដងដូច្នេះកុំឲ្យលាយឡំគ្នាគឺថា1រឿងកោះគុត1រឿងដែនសមុទ្រគឺថាស៊ីទ្រួតស៊ីលើគ្នាបាទនៅថៃបញ្ហាកោះគុតក្តៅដោយបាយពុះខណៈកម្ពុជាបន្តភាពស្ងប់ស្ងាត់កោះគុតឬមួយកោះគុចបានក្លាយជាប្រធានបទក្តៅនៅក្នុងប្រព័ន្ធនយោបាយថៃដោយក្រុមអ្នកប្រឆាំងអ្នកនយោបាយនិងអិសរាជនជាតិយួនជាតិថៃមួយចំនួនកំពុងផ្ទុះការជជែកវែកញែកពីការបាត់បង់ដែនកោះមួយនេះមកឲ្យកម្ពុជាប្រសិនបើរាជរដ្ឋាភិបាលថៃពិភាក្សាជាមួយកម្ពុជាតាមរយៈកិច្ចព្រមព្រៀង MOU ឆ្នាំ2001ជាមួយគ្នាសកម្មជនក៏គ្រោងធ្វើបាតកម្មនៅរាជធានីបឹងកក់និងខេត្តស្រាតផងដែរនេះបើតាមការចុះផ្សាយរបស់កាសែតបឹងកក់ប៉ុស្តិ៍លោកពិជិតចិនមង្គលមេដឹកនាំបណ្ដាញនិស្សិតនិងប្រជាជនកំណែទម្រង់ប្រទេសថៃបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថាក្រុមនេះនឹងធ្វើបាតកម្មនៅមុខវិមានរាជរដ្ឋាភិបាលនៅថៃនៅក្នុងខែវិច្ឆិកានេះក៏នៅបងដើម្បីប្រឆាំងនឹងការពំពងប្រកុលទឹកដីនៅលើកោះគុតក្នុងខេត្តត្រាចមកកម្ពុជាលោកបន្តថារាជរដ្ឋាភិបាលដឹកនាំដោយគណៈបកភឿថៃបានបញ្ជាក់ថាយើងនឹងមិនបាត់បង់កោះគុតតែយើងអាចជឿពួកគេបានទេជាមួយគ្នាលោកគិតថាសុភិតណាថារង្កាតេកាសមាជិកក្រុមនិស្សិតវិជ្ជាជីវៈការពារាជានិយមបាននិយាយថាក្រុមនេះនឹងរៀបចំការជួបជុំមួយនៅក្នុងខែវិច្ឆិកានៅមុខសាលាខេត្តក្រុងមឿងខេត្តត្រាចហៅថាត្រាចដើម្បីជូនដំណឹងដល់សាធារណជនអំពីចំនួនកោះគុតយ៉ាងណាអភិបាលកោះគុតលោកផៃរ៉ាត់សយសាំងបានព្រមានកុំឲ្យមានបដកម្មនៅលើកោះផ្ទាល់ដោយកត់សម្គាល់ថាការតវ៉ាអាចប៉ះពាល់ដល់វិស័យទេសចរដែលជាប្រភពចំណូលចម្បងសម្រាប់សហគមន៍មូលដ្ឋានលោកបន្ថែមថាភៀវទេសចរថៃនឹងបរទេសជាង300,000នាក់មកលេងកោះគុតក្នុងមួយឆ្នាំបង្កើតចំនួនបានច្រើនពាន់លានបាតលោកផៃរ៉ាត់ប
បាននិយាយថាទេសចរនៅលើកោះនេះកំពុងងើបឡើងវិញជាបន្តបន្តបន្ទាប់ពីផលប៉ះពាល់នៃជំងឺរាតត្បាត COVID-19 ដោយសង្កត់ធ្ងន់ថាកោះកុតជាកម្មសិទ្ធិរបស់ប្រទេសថៃក្រោមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907បាទកន្លែងនេះគឺខុសតែម្ដងគាត់និយាយថាកោះកុតជាកម្មសិទ្ធិរបស់ប្រទេសថៃក្រោមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907គឺអពតិកន្លែងនឹងគឺថា1907អពមាននិយាយថាកោះកុតនឹងបោះថៃ 100% ទេដោយខ្ញុំបានជំរាបអញ្ចឹងអញ្ចឹងហើយបានគេគូសផែនទីឲ្យស្រេចតែម្ដងសញ្ញេទៅលើមេត្រាទាំងប្រមាណហើយក៏ប៉ុន្តែគេគូសផែនទីបញ្ជាក់ច្បាស់ណាស់ថាកោះកុតនឹងមិនមែនបោះសៀមទាំងអស់ទេដោយសារការទាញពីភូមិគឺថាភូមិចាំយាមទាញមកលើកំពូលភ្នំតែនៅលើកោះកុតនឹងទៅបានគេថាកោះកុតនឹងត្រូវចែកគ្នាបានគេថាខ្មែរនិងសៀមប៉ុន្តែសៀមគេបាននិយាយថៃគេនិយាយថាកោះកុតជាកម្មសិទ្ធិរបស់ប្រទេសថៃក្រោមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ខណៈប្រជាជនថៃកំពុងជួចបោរឿងកោះកុតមានទ័ពជើងទឹកថៃលោកគឺថាជីរ៉ាពលវងវិតបានទៅទេសនាកោះកុតហើយបានធានាដល់ប្រជាជនថៃថាកាតព្វកិច្ចរបស់កងទ័ពជើងទឹកគឺការពារផលប្រយោជន៍ជនជាតិនិងអធិបតេយ្យភាពឲ្យបានពេញលេញដោយលើកឡើងក្តីកង្វល់ជំវិញចំនួនដែនសមុទ្រជាមួយប្រទេសជិតខាងកម្ពុជាប្រមុខកងទ័ពជើងទឹកបានរំលឹកឡើងវិញថាតំបន់ទាមទារទ្រួតស៊ីគ្នា OCA រវាងប្រជាជាតិទាំងពីរមិនបាននាំឲ្យមានចំនួននោះទេដោយបន្ថែមថាតំបន់នេះនៅតែមានសន្តិភាពដោយអ្នកនេសាទថៃនិងកម្ពុជាធ្វើការនៅក្នុងដែនទឹករៀងៗខ្លួនលោកណុបផាដុនប៉ាដាម៉ាសមាជិកសភាមកពីគណៈបកភឿថៃថ្លែងថាជំហររបស់រាជរដ្ឋាភិបាលជំវិញចំនួនកោះកុតរវាងប្រទេសថៃនិងកម្ពុជាកំពុងត្រូវបានលាបពណ៌ចង់និយាយថាជារឿងប្រដៅទេអត់មានឈ្លោះគ្នាទេអត់មានស្អីទាំងអស់បាទកោះកុតនៅតែជាកម្មសិទ្ធិរបស់ប្រទេសថៃនោះជាការពិតគ្មាននរណាគឺថាតាហានគេបាននិយាយថាកោះកុតនៅតែជាកម្មសិទ្ធិរបស់ប្រទេសថៃនោះជាការពិតគ្មាននរណាបានប្រគល់កោះនោះឲ្យកម្ពុជាទេខ្ញុំមិនដែលឮកម្ពុជាអះអាងទាមទារទឹកដីលើកោះកុតទេបាទកន្លែងនេះខ្ញុំចង់និយាយគេនិយាយថាកោះកុតជារបស់ជាកម្មសិទ្ធិរបស់ប្រទេសថៃនោះជាការពិតនឹងតាហានគេនិយាយតែម្ដងហើយគ្មាននរណាមួយបានប្រគល់កោះនោះទៅឲ្យកម្ពុជាទេថៃគេអត់បានប្រគល់កោះនោះឲ្យកម្ពុជាទេហើយគាត់និយាយទៀតថាខ្ញុំមិនដែលឮកម្ពុជាអាអាងទៀមទាទឹកដីឬកោះកុតបានសេចក្ដីថាកម្ពុជាអត់បានទៀមទាកោះកុតពីគេទេអត់បានទៀមទាចែកជាមួយគេទេចាំបាននិយាយថារបបអាយ៉ងហ៊ុនសែនអត់បានទៀមទាទេគិតតែពីគឺអាសាច់ជួងខ្លាតែម្ដងដូចអាវ៉ាកំហុកនិយាយអញ្ចឹងដើម្បីឲ្យបានសន្តិភាពវាយួនចង់បានដីកន្លែងណាកាត់ឲ្យគេទៅបាទអាសាច់ជួងខ្លាទៅសុកឲ្យអាថៃនេះកោះកុតនេះគេនិយាយថាមិនដែលមានកម្ពុជាណាអាងទៀមទាទឹកដីឬកោះកុតទេព្រោះអបអបទៀមទាទេឯកសារមានគ្រប់គ្រាន់ទាំងអស់បញ្ជាក់ថាកោះកុតមិនមែនរបស់ថៃទេរបស់ខ្មែររបស់ថៃទាំងពីរនេះយ៉ាងហោចណាស់គេចង់និយាយថា2ភាគ3របស់ខ្មែរ1ភាគ3របស់ថៃក៏ប៉ុន្តែបើមានការចរចាឆ្លោះគ្នាគេអាចនិយាយគ្នាទៅសម្រុបសម្រួលគ្នាពាក់កណ្ដាលម្នាក់បានប៉ុន្តែខ្មែរអត់បានទៀមទាថៃគេនិយាយទៅខ្មែរដែរបានទៀមទាទេនេះបើតាមការលើកឡើងរបស់លោកណុបផាដុនអតីតរដ្ឋមន្ត្រីក្រសួងការបរទេស
លោកបន្តថាឈប់ចែកចាយព័ត៌មានមិនពិតថាថៃបាត់កោះទៀតទៅបាទបាត់មិនប្រមុខខ្មែរដែរទៀមទាផងទេអានោះគេយកតែក្រែងនឹងហើយខ្មែរដែរបានទៀមទាវិញអីបាទបើខ្មែរទៀមទាអាស្រ័យមិស្រ័យជាទៀលមកអាម៉ែណែមិស្រ័យជាទៀលមិនអត់ហើយអានេះខ្មែរយើងសូមឲ្យប្តឹងប្តឹងវិញថាប្តឹងអីបើមានរឿងអីផងទៅមកបើមានរឿងអីមកព្រោះវាមិនដែរទៀមទាអាកោះកោះគុតទៅផងទៅចំណៃរបស់ខ្មែរឲ្យដែរទៀមទាផងទៅអញ្ចឹងបានវានិយាយថាទៅប្តឹងគេមកបើមានរឿងអីផងក៏គាត់មានរឿងទៅនិយាយទៅរឿងអាទួតស៊ីគ្នាឬសមុទ្រអារស៊ីជាមួយគ្នាទេក៏គាត់វាបាននិយាយផងទៅបាទបាននិយាយព្រោះវាបានទៀមទាចាំថៃគេនិយាយត្រូវបកគេនិយាយថាក៏គាត់មិនគឺរឿងថាបកគេព្រោះអត់ខ្មែរបានទៀមទាផងទេអានេះជាការពិតដែលគេនិយាយបងប្អូនជនរួមជាតិខ្មែរទាំងអស់គ្នាមិនដឹងយើងនិយាយថាម៉េចយើងជាម្ចាស់យើងអត់ទៀមទាគេឲ្យថាម៉េចបើខ្មែរទាំងអស់គ្នាគេប្រាប់ថាប៉ណ្ដឹងទៅទៀមទាទៅពីពួករបស់យើងទៅប៉ណ្ដឹងគេហ្មងអានេះខ្ញុំនឹងបកស្រាយវានិយាយថាទៅប៉ណ្ដឹងគេហ្មងព្រោះអត់មានបញ្ហាផងពូទៅចែកគ្នាវាទៅចែកគ្នាប៉ុន្តែវាអត់មានទៅចែកគ្នារឿងកោះកុតទេវាទៅចែកគ្នាតែរឿងដើម្បីជួយស៊ីគ្នាដើម្បីហូរលុយចាយដាក់កប៉ាល់រៀងខ្លួននោះទេមកបានខ្ញុំនិយាយមិញថាកោះកុត2ភា3របស់ខ្មែរ1ភា3របស់យួនពីព្រោះពឹងផ្អែកទៅលើសន្ធិសញ្ញាសៀមឆ្នាំ1904និងឆ្នាំ1907ក្នុងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907មានភ្ជាប់ពិធីសារជាអបសម្ព័ន្ធផែនទីគណៈកម្មការព្រំដែនដែលបានកំណត់ព្រំដែនសមុទ្ររវាងសៀមនិងឥណ្ឌូចិនបារាំងកម្ពុជាសារណាបបានេះបានសង្កត់ធ្ងន់ថាខ្សែបន្ទាត់មួយភ្ជាប់កំពូលខ្ពស់ជាងគេរបស់កោះកុតទៅនឹងចំណុចមួយនៅតំបន់ឆ្នេរដែលខ្ញុំនិយាយមិញដែរស្ថិតនៅទល់មុខកោះកុតនោះគឺទៅចំណុចឆ្នេរដែលស្ថិតនៅមុខកោះកុតនោះគឺភូមិចាំយាមគឺតំបន់បង្គោលទី73គេទាញពីអានឹងមកមកកំពូលខ្ពស់នៅលើកោះកុតនោះហើយបានរកឃើញថាកោះកុត2ភា3របស់ខ្មែរ1ភា3របស់ថៃលហូតទៅដល់ខ្ញុំបានលើកពីយាមហ្នឹងទៅកម្ពុជាបានចេញក្រឹតទៀមទាសម័យសាធារណរដ្ឋឆ្នាំ1972ក៏ទៀមទាដែរប៉ុន្តែសួរតែតັບពីនឹងមកនេះអាចិត9មកដល់ឥឡូវនេះមានតែទៀមទាទេអត់មិនតែអត់ទៀមទាហើយសុខចិត្តឲ្យគេយកទឹកសមុទ្រខ្លួនឯង30000គីឡូម៉ែត្រការ៉ាយកទៅទៀតហើយអានោះគេថាគេចោលថាមិនក្បត់ជាតិមិនកើតបើខ្លួនឯងអត់ប្តឹងអត់ទាមទារបានគេក្បត់ជាតិពេញទីហើយចាំបានគេនិយាយកំពូលខ្ពស់ជាងគេនៃកោះកុតគឺភាគីកម្ពុជាទទួលបានយ៉ាងហោចណាស់ពាក់កណ្ដាលនៃកោះកុតយ៉ាងហោចណាស់ក៏បានពាក់កណ្ដាលដែរប៉ុន្តែពិត2ភា3ប៉ុន្តែគេនិយាយថាយ៉ាងហោចណាស់កំពូលខ្ពស់ជាងគេនៃកោះកុតនឹងទាញពីចំណុចវាភូមិចាំយាមនោះកន្លែងនៅតែនៅឆ្នេរនៅក្រាបនឹងទៅគឺខ្មែរបានយ៉ាងតិចក៏បានពាក់កណ្ដាលដែរថៃគេរមួយឆ្នាំបាន3000លានដុល្លារ30 billion
អឺបាទធ្វើមួយឆ្នាំមួយឆ្នាំកោះគុតកោះគុតតែមួយហ្នឹងដោយលោកស្រីទេវីរដ្ឋមានប្រសាមិញទំហំប្រពន្ធបានមានទឹកធ្លាក់ប្រពន្ធ3កន្លែងស្អីចឹងទេសចរទៅលេងគ្រប់គ្នាគេប្រមូលលុយរំភើយទៅតាមពិតទៅថាបើនិយាយរឿងឈ្មោះច្បាប់សៀមបានបំពេញទៅលើបូរណភាពទឹកដីខ្មែរមិនបានខ្ញុំនិយាយបំពេញទៅលើបូរណភាពទឹកដីខ្មែរខ្ញុំនិយាយទាំងខាងក្រោមពីព្រោះកោះហ្នឹងមិនមែនបោះសៀម 100% ទេបានគេមានខ្មែរមួយភាគបានគេខ្លួនឯងទៅធ្វើសម្មយុទ្ធនៅកន្លែងហ្នឹងខ្លួនឯងយកទៅហ៊ានទៅដាក់កន្លែងហ្នឹងគឺថាទៅរកស៊ីនៅកន្លែងហ្នឹងតែម្នាក់ឯងបានគេបំពេញទៅលើទឹកដីរបស់ខ្មែរកោះមកចំណាយពួកកោះហ្នឹងមិនមែនបោះអ្នកឯងទាំងអស់ហ្នឹងណាមានខ្មែរខ្លួនហ្នឹងប៉ុន្តែដោយសារគេឃើញខ្មែរហ្នឹងតែគេនិយាយណាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសថៃគេនិយាយទៅនិយាយកែថៃណាឲ្យទៅខ្មែរមិនក៏ពួកខ្មែរអត់បានទៀមទាផងហ្នឹងខ្មែរគេអត់បាននិយាយផងហ្នឹងអានោះគេនិយាយទៅមែនពួកអត់បានទៀមទាមែនៀបណាណាសុកសុករបស់គេផងណាបោះបាយហើយខ្មែរណាយកពាក់កណ្ដាលទៅយកទឹកដីយកកោះពាក់កណ្ដាលទៅអញអាណត្តិភ្នែកគេចង់និយាយណាវាមិនដែរគេហៅថាឱកាសចាំលឿនទាំងទាំងអស់ហើយតាបើខ្មែរអត់ទៀមទាគេអត់ទៅយកហើយសូមបញ្ជាក់ថារឿងរ៉ាវកោះគុតនិងតំបន់សមុទ្រត្រួតស៊ីគ្នារវាងកម្ពុជានិងថៃគឺជាប្រធានបទក្តៅគគុកបន្ទាប់ពីអ្នកនយោបាយថៃអ្នកសារជាថៃនិងអ្នកជានិយមថៃដាក់សម្ពាធទៅរដ្ឋាភិបាលរបស់ខ្លួនឲ្យការពារសម្បត្តិធនធានធម្មជាតិថៃនៅលើឈូងសមុទ្រថៃចំណែកពលរដ្ឋខ្មែរអ្នកសិក្សាស្រាវជ្រាវអាក្រិចអ្នកប្រជាធិបតេយ្យនិងអ្នកជានិយមខ្មែរក៏នាំគ្នាជំរុញឲ្យរដ្ឋាភិបាលកម្ពុជាទៅប្តឹងប្រទេសថៃលើសំណុំរឿងកោះគុតនិងការកំណត់ខ្សែបន្ទាត់ព្រំដែនសមុទ្រជាមួយថៃទៅកាន់តុលាការមជ្ឈត្តការអន្តរជាតិគេហៅថា permanent court of ABA by Texas question PCA មុនពេលការចុះកិច្ចព្រមព្រៀងណាមួយរវាងប្រទេសទាំងពីរស្ដីពីតំបន់រុករករ៉ែរួមគ្នាតែប្តឹងបាទខ្មែរគ្រប់គ្រប់មូលមជ្ឈដ្ឋានឲ្យប្តឹងកោះគុតមានផ្ទៃកលា105គីឡូម៉ែត្រការ៉ាមានបណ្ដោយប្រមាណ25គីឡូម៉ែត្រនិងទទឹងប្រមាណ9គីឡូម៉ែត្រមានឯកសារជាច្រើនបញ្ជាក់ថាកោះគុតត្រូវបានភាគីថៃដណ្ដើមគ្រប់គ្រងទាំងស្រុងនៅឆ្នាំ2010បន្ទាប់ពីប្រទេសថៃនិងយួនបានគប់កិត្តគ្នាធ្វើកិច្ចព្រមព្រៀងធ្វើភាគីស្ងាត់ស្ងាត់នៅខែសីហាឆ្នាំ1997ដោយគ្មានវត្តមានភាគីកម្ពុជាហើយបានកាត់ឈឿនយកផ្ទៃសមុទ្រកម្ពុជាទៅចែកគ្នាប្រមាណ30,000គីឡូម៉ែត្រការ៉ាក្នុងភាគីនីមួយនីមួយគួរបញ្ជាក់ថាផ្ទៃសមុទ្រកម្ពុជាសរុបមាន95,000គីឡូម៉ែត្រការ៉ាថៃនិងយួនលួចធ្វើកិច្ចព្រមព្រៀងស្ងាត់ស្ងាត់នេះពេលនោះគឺផ្អែកតាមមូលដ្ឋានកិច្ចព្រមព្រៀងទ្វេភាគីខុសច្បាប់នៅខែកក្កដាឆ្នាំ1982ស្ដីពីដែនទឹកប្រវត្តិសាស្ត្រដែលចុះហត្ថលេខាដោយការរដ្ឋមន្ត្រីការបរទេសនៃរដ្ឋាភិបាលទីក្រុងភ្នំពេញកាលនោះគឺហ៊ុនសែនជាមួយនឹងរដ្ឋាភិបាលយួនទូតាកម្ពុជាខុសច្បាប់នេះពេលនោះគឺងៀនកោថាច់ដូចខ្ញុំបានជំរាបពីលើមិញអញ្ចឹងតែថៃគេយក95,000គីឡូម៉ែត្រយកទៅចែកគ្នា33,000ម្នាក់ហ្នឹងដោយសារផ្អែកទៅលើគឺថាកិច្ចព្រមព្រៀងទ្វេភាគីខុសច្បាប់នៅឆ្នាំ1982
តែបានតែទឹកប្រវត្តិសាស្ត្រដែលអាសែនសញ្ញាមួយងឹងកោថាច់នោះមិនបានគេចង់និយាយថាគិតព្រមព្រៀងទ្វេពីគីខុសច្បាប់អាឆ្នាំ1982ព្រោះអាពេលនោះខ្មែរមានកម្មការគ្រប់គ្រងគឺថាកម្លាំងទ័ពរបស់យួនគឺយួនជាអ្នកធ្វើត្រាដោយកម្លាំងទ័ពដូច្នេះគឺថាគិតព្រមព្រៀងណាគេថាតើធ្វើនៅក្រោមគឺថាកម្លាំងទ័ពរបស់គេហើយបានគេថាវាអត់ត្រឹមត្រូវទេវាខុសច្បាប់ហើយអ្នកឯងអានកម្លាំងទ័ពសំណុកគេឲ្យគេសញ្ញាអានគេចោតអញ្ចឹងដូច្នេះបានគេចេញនិយាយថាកិច្ចព្រមព្រៀងឆ្នាំ1982ស្ដីពីដែនទឹកសមុទ្រដែនទឹកប្រវត្តិសាស្ត្រវាខុសច្បាប់អ្នកណាមេសាគឺហ៊ុនសែននិងនាងកោថាច់ទៀតនៅឆ្នាំ2006រដ្ឋាភិបាលកម្ពុជារបស់ហ៊ុនសែននិងរដ្ឋាភិបាលថៃបានចុះអនុស្សរណៈយោគយល់គ្នាMOU ស្តីពីការរករករាយរួមគ្នានៅលើតំបន់ទួតស៊ីគ្នាដែលមានទំហំ26,000គីឡូម៉ែត្រការ៉ាបាក់ក្តីថាអា26,000ហ្នឹងគឺទឹកសមុទ្រខ្មែរមិនរបស់ថៃទេអា30,000ហ្នឹងក្នុងចំណោមទំហំផ្ទៃការ៉ាដែលបានកាត់ជ្រៀតដែនសមុទ្រខ្មែរ30,000គីឡូម៉ែត្រការ៉ានោះអ្នកជំនាញអ្នកស្រាវជ្រាវអេក្រិចខ្មែរបានស្ដីបន្ទោថាកម្ពុជាមិនធ្វើកិច្ចព្រមព្រៀងពាណិជ្ជកម្មណាមួយបើគ្មានការកំណត់ព្រំដែននៅលើដែនសមុទ្រនេះឡើយកន្លែងនេះខ្ញុំចង់និយាយជាបងប្អូនអត់ទាន់បានកំណត់ព្រំដែនចែកទឹកសមុទ្រនឹងឲ្យទៅទេផងហើយទៅរស់ស៊ីជាមួយគ្នាអត់ម៉េចទោះតែមានព្រំដែនទៅទេហើយបានយកទៅរស់ស៊ីជាមួយគ្នាកើតអានេះអត់ទាន់ពងឲ្យឆ្លោះគ្នាមិនទាន់និយាយត្រូវគ្នាអត់ម៉េចកុំកំណត់ព្រំដែនដាក់រស់ស៊ីជាមួយគ្នាហើយអា30,000អា26,000រស់ស៊ីជាមួយគ្នានោះគឺទឹកសមុទ្ររបស់ខ្មែរទៅទៀតពីព្រោះអា26,000អា30,000វានៅក្នុងគឺថាវាចែកគ្នាអា95,000របស់ខ្មែរមិនមែនរបស់ថៃទេរបស់ខ្មែររស់ស៊ីយករបស់ខ្មែរមកដល់រស់ស៊ីជាមួយខ្មែរចែកចំណេញពីខ្មែរបើសាយបើសាទៅកូនហ៊ុនហើយវាអួតណាស់អួតសម្បានណាអច្ឆរិយាអួតវាអាធរពងពួកអាធរពងពួកអាយគោបាយប្រាងទៅសត្វតែរៀនដល់បណ្ឌិតបណ្ឌិតដោយសារតែរឿងបំស័កដោយសាររឿងកាប់ពេកកាប់ពុកសុកចិត្តគឺថាបិទភ្នែកទាំងអស់វាមិនដាអាណាទៅរស់ស៊ីជាមួយគ្នាមិនទាន់ចែកទឹកដីផងបិទផ្ទះយើងដីមកដុំជាមួយដីចការអញ្ចឹងមិនទាន់ចែកព្រមទៅធំទៅផងបានរស់ស៊ីជាមួយគ្នាបែងកាដូច្នេះគឺត្រូវច្បាស់លាស់កន្លែងនេះដូចខ្ញុំនិយាយចឹងខេសករណីមាន3តាមពិតទៅទី1គឺរឿងកោះកុតនឹងតាមដងគឺមិនមែនរបស់ថៃទាំងអស់ទេមួយភាគរបស់ខ្មែរមួយភាគទៀតគឺរបស់ថៃកោះកុតទី1ទី2តំបន់ត្រួតស៊ីគ្នាតំបន់ត្រួតស៊ីគ្នាមិនមែនត្រួតទឹកសមុទ្រថៃទេទឹកសមុទ្រខ្មែរទៅទៀតគេយករបស់ខ្មែរមកដាក់រស់ស៊ីជាមួយខ្មែរចែកចំណេញគ្នាអតិកសអតិកបានទឹកស្របផ្សេងហើយនៅ MU រស់ស៊ីរួមមួយគ្នាមាន3ករណីមួយរស់ស៊ីរួមគ្នាមួយរឿងទឹកសមុទ្រ26,000គីឡូម៉ែត្រការ៉ាបានគេថានៅលើ30,000គីឡូម៉ែត្រការ៉ានឹងតែម្ដងវាជួបគ្នានៅកន្លែងហ្នឹងបោះស្រាយរបៀបម៉េចបងប្អូនជនរួមជាងខ្មែរចាក់ទិននឹងបញ្ហាដល់រសាត់នេះណាមានអ្នកស្រាវជ្រាវច្រើនណាស់ដែលគេចេះដឹងពិតប្រាកដនឹងតាមដានភូមិសាស្ត្រនយោបាយគេបានសរសេររាយរ៉ាប់លើបណ្ដាញសង្គម Facebook ថា
ក្រុមខ្មែរត្រូវតែចាំថាខ្សែបន្ទាត់មូលដ្ឋានព្រំដែនសមុទ្ររវាងបារាំងសៀមឆ្នាំ1907ចេញពីបង្គោលព្រំដែននៅលើឆ្នេរសមុទ្ររត់ត្រង់ទៅចំណុចខ្ពស់បំផុតនៅលើកោះកុតតែខ្ញុំបានជម្រាបមិនអញ្ចឹងចេញពីលើឆ្នេរសមុទ្រគឺភូមិចាំយាមរត់ត្រង់ទៅចំណុចខ្ពស់បំផុតនៅលើកោះកុតសូមផ្ដាំទៅប្រជាជនកងទ័ពនិស្សិតបញ្ញវន្តថៃថាប្រជាជនខ្មែរមិនធ្លាប់ចង់បានទឹកដីរបស់ប្រជាជនខាងនោះទេគ្រាន់តែចង់បានភាពត្រឹមត្រូវនិងយុត្តិធម៌តែប៉ុណ្ណោះដូច្នេះពលរដ្ឋថៃតែតែងតែតាំងខ្លួនជាពលរដ្ឋមានអរិយធម៌ជឿលឿននោះគួរតែដឹងខុសដឹងត្រូវនិងត្រូវគោរពច្បាប់អន្តរជាតិជាពិសេសទៅគោរពសន្ធិសញ្ញាបារាំងសៀមចុះថ្ងៃទី23ខែមីនាឆ្នាំ1907ខ្សែបន្ទាត់មូលដ្ឋានព្រំដែនសមុទ្ររវាងបារាំងសៀមគឺចេញពីបង្គោលព្រំដែននៅលើឆ្នេររត់ត្រង់ទៅចំណុចខ្ពស់បំផុតនៅលើកោះកុតដោយមាននៅក្នុងផែនទីឧបសម្ព័ន្ធភ្ជាប់សន្ធិសញ្ញា1907ដែលខ្ញុំបានបង្ហាញពីខាងលើដែលលោកមនីបានបង្ហាញពីខាងលើមិញគឺថាផែនទីឧបសម្ព័ន្ធភ្ជាប់ទៅជាមួយនឹងគឺថាអាកិច្ចព្រមព្រៀងឆ្នាំ1907នឹងតែម្ដងគឺមិនមែនគ្រាន់តែសញ្ញាលើកដាស់គឺអសរទេមានភ្ជាប់ជាមួយផែនទីទៅជាមួយទៀតបញ្ជាក់ច្បាស់លាស់ណាស់ថាគឺថាកោះកុតហើយនឹងជាឆ្នេរសមុទ្ររបស់ខ្មែរទាញខ្សែមកគឺរបៀបមិនគឺខ្មែរត្រូវបាន2ភាគ3ថៃបានត្រឹមតែ1ភាគ3តែប៉ុណ្ណឹងទេបាទអាកលែងនេះយើងចង់និយាយជំរាបបងប្អូនឲ្យបានច្បាស់ហើយកុំឲ្យចូលអន្តៈរបស់គេជាដាច់ខាតអលើយើងនិយាយបើនិយាយទៅវាអត់ត្រូវគ្នាយើងនិយាយទៅតែវាអត់ត្រូវគ្នាទៅធ្វើរបៀបមិនខ្ញុំបញ្ជាក់ម្ដងទៀតមុននឹងខ្ញុំនិយាយថាត្រូវធ្វើរបៀបមិនបងប្អូនជុំរៀបជាងខ្មែរខ្ញុំបានជំរាបតាំងពីលើមកហើយថាខ្មែរបានទៀមទា3ដងចេញកើត3ដងដើម្បីទៀមទាកោះតមកវិញគឺមិនមែនក្នុងសម័យគឺអតីតកាលទេគឺកើតនៅឆ្នាំ1957ខ្ញុំបានជំរាបពីខាងលើហើយនៅថ្ងៃទី30ធ្នូ1952មានកើតមួយបញ្ជាក់ដើម្បីទៀមទាកោះគុតមកវិញទី2គឺកើតមួយទៀតនៅខែកុម្ភៈថ្ងៃ6កុម្ភៈឆ្នាំ1970ហើយចុងក្រោយបំផុតគឺសម័យសាធារណរដ្ឋរបស់គឺថាប្រមុខនេះជាទេពតីលោកលន់ណុលថ្ងៃ12សីហាឆ្នាំ1972ដើម្បីទៀមទាយកគឺកោះកុតមកវិញបានគេថាទៀមទាចាប់តាំងពីទសវត្សរ៍ទី70កម្ពុជាបានធ្លាក់ក្នុងសង្គ្រាមស៊ីវិលរហូតមកដោយពុំបានទៀមទាលើអធិបតេយ្យភាពទៅលើកោះកុតនោះទេបានគេថាបន្ទាប់ពី72មកអមិញអក្រឹតមកគឺថាមានសង្គ្រាមរហូតដូចជាអត់បានទៀមទាទេបាទថៃដូចឃើញថាអត់បានទៀមទាគឺថាធម្មតាទេបងប្អូនជឿមិញខ្មែរដូចខ្ញុំបានជំរាបអញ្ចឹងគឺថាអត់បានទៀមទាគឺសុំស៊ីដាច់តែម្ដងឥឡូវយើងនិយាយថាបើសិនជាអត់សុខចិត្តរៀងខ្លួនប្រកាន់រៀងខ្លួនថៃគេថាបោះគេខ្មែរថាបោះខ្ញុំដែរធ្វើម៉េចបដិងមានពីរករណីមានពីរសេណារីយ៉ូបើសិនជាកម្ពុជាថៃក្នុងបទទាំងពីរមានទំនាស់ដែលទឹកនឹងត្រូវធ្វើរបៀបម៉េចទី1បដិងទី2មិនបដិងតែបដិងទៅណាគឺទី1គឺបដិងទៅ
តុលាការអន្តរជាតិតុលាការយុត្តិធម៌អង្គការជាតិនៅឡាអេពេលដែលយើងដាក់ពាក្យប្តឹងយើងជាម្ចាស់ប្តឹងយើងច្បាស់ជាទៅចូលរួមហើយប៉ុន្តែពេលនឹងថៃអត់ចូលរួមវិញថៃអត់ទៅចូលរួមទេគេអត់ទៅចូលរួមបាទមួយទៀតប្តឹងទៅ PCI Permanent Court International ដូចហ្វីលីពីនប្តឹងចិនអញ្ចឹងគឺថា PCI គេហៅថា PCI តុលាការគឺថាមជ្ឈត្តកម្មអចិន្ត្រៃយ៍អន្តរជាតិប្តឹងទៅ PCI ពេលនឹងយើងជាម្ចាស់ប្តឹងយើងទៅចូលរួមប៉ុន្តែថៃនៅតែគេអត់ទៅចូលរួមបាទស្រាប់ដូចចិនអញ្ចឹងហ្វីលីពីនជាមួយចិនហ្វីលីពីនអត់ទៅចូលរួមប៉ុន្តែសារក្រមនៅតែចេញបាទប៉ុន្តែចិនគេអត់ទៅចូលរួមគេអត់ទទួលស្គាល់ទី3ប្តឹងទៅគេហៅថា enclose បានគេថាច្បាប់សមុទ្រតុលាការតាក់ទងទៅនឹងច្បាប់សមុទ្រប្តឹងទៅ enclose កម្ពុជាយើងដាក់ប្តឹងយើងទៅចូលថៃនៅតែគេមិនចូលរួមអាចមានសាលដីកាសាលក្រមចេញមកទាំងពីរហ្នឹងទាំង3កន្លែងហ្នឹងគឺទៅចេញមកគឺទៅសាលក្រមឲ្យខ្មែរឈ្នះឬមួយក៏ឲ្យថៃឈ្នះយើងអត់ដឹងទេពីរដែរគឺថាសាលក្រមប៉ុន្តែដោយហ្វីលីពីនជាមួយនឹងចិនគឺថាតុលាការចេញសាលក្រមមកឲ្យហ្វីលីពីនថាសមុទ្រហ្នឹងគឺមានរបស់ហ្វីលីពីនចិនធ្វើពង្រើចិនធ្វើអត់ដឹងអត់ឮរហូតដល់សពថ្ងៃហ្នឹងប៉ុន្តែវាគ្រាន់តែហ្វីលីពីនគឺមានគឺថាចំណេញធំគាត់ថាមានសាលក្រមតុលាការអន្តរជាតិចិនទទួលស្គាល់ជួស្គាល់នៅរឿងរបស់ចិនប៉ុន្តែហ្វីលីពីនផ្លូវច្បាប់គេឈ្នះយើងដូចគ្នាបើសិនជាប្តឹងអាចទៅអញ្ចឹងឥឡូវអានេះបើប្តឹងបើឥឡូវយើងមិនប្តឹងវិញអត់ប្តឹងទេដោះស្រាយតាមមិនប្តឹងបើយើងមិនប្តឹងបានគេថាទី1ចូលសមរភូមិធ្វើសង្គ្រាមមួយគ្នាអត់ប្តឹងទេលេងគ្នាហ្មងតាមកម្លាំងទ័ពសួរថាខ្មែរមានកម្លាំងទ័ពទៅវាយជាមួយតែថៃបានទេទុកឲ្យខ្មែរធ្វើការសិក្សារៀនខ្លួនពឹងចិននៅរៀនជួយចិនគេមើលផលប្រយោជន៍របស់គេឬយកខ្មែរឬមើលយកថៃណាផលប្រយោជន៍ច្រើនជាងគេអានឹងបើធ្វើសង្គ្រាមមួយទៀតបើមិនប្តឹងទេមានរឿងមួយទៀតមិនធ្វើសង្គ្រាមទេប៉ុន្តែចូលទុកចរចាជាមួយគ្នាអាការចូលទុកចរចាជាមួយគ្នាបើនិយាយពីព្រំដែនទឹកថៃគេមានប្រៀបជាងខ្មែរមិនបានមានប្រៀបជាងខ្មែរខ្ញុំបាននិយាយមិញហើយ8គីឡូម៉ែត្រពីកោះម៉ាអាចបើសិនជាតុលាការយកច្បាប់អ៊ីនក្លូ82យកមកប្រើបានក្តីថាកោះគុតជាមួយនឹងកោះម៉ារបស់ថៃតែ8គីឡូម៉ែត្រទេកោះគុតមកឆ្នេរសមុទ្រខ្មែរ33ទៅ35គីឡូម៉ែត្រខ្លាដូច្នេះគឺថៃកោះនឹងជិតជាងថៃជាងដូច្នេះច្បាប់អ៊ីនក្លូថៃត្រូវបានកោះនឹងតែម្ដងអានឹងចឹងហើយបានគេនិយាយតែបញ្ហាព្រំដែនទឹកអធិភាពនៅថៃ
ប៉ុន្តែបើនិយាយពីរឿងព្រំដែនគោកវិញអធិភាពគឺកម្ពុជាមកវិញព្រោះមិនចឹងយកអាច្បាប់1907ឆ្នាំ1907មកប្រើគឺអធិភាពមកលើខ្មែរទៅវិញដូច្នេះទៅរົບបង្គោលពិតប្រកបសិនបើថារកគឺថាព្រំដែនគោកគឺថាកន្លែងណាដូចខ្ញុំនិយាយមិនចឹងគឺបង្គោលលេខ73ដែលនៅក្នុងភូមិចាំយាមនឹងតែម្ដងបាទបើសិនជាជំនួសពីប្រទេសមួយពីភីគីគេទៅរកតុលាការ ICJ គេថា International Court of Justice ប៉ុន្តែចាប់ពីពីប្រទេសឬមួយពីរដ្ឋទៅគេអត់ទៅតុលាការ ICJ ទេគេទៅតុលាការដូចខ្ញុំបានជំរាបមិញ PCA តែតែម្ដងគឺថាបាទមួយទៀតបើទៅរកតឡាកាមួយទៀតអាទី3មិននៃដាក់ពាក្យម្ដងខ្ញុំនិយាយថា enclose court នឹងច្បាប់សមុទ្របានគេថាគេទៅរកតឡាកា UN តឡាកានេះគេឲ្យឈ្មោះថា International Tribunal for the Law of the Sea បាទនេះបើយើងប្ដឹងស្វែងយល់ពីរឿងប្ដឹងកោះគុចនឹងថៃខ្ញុំបានជម្រាបមិញហើយប្ដឹងណាប្ដឹងអាចប្ដឹងបានតឡាកាមានទៅតឡាកា3កន្លែងស្ថាប័ន3កន្លែងប៉ុន្តែយើងជឿថាថៃអត់ទៅអត់ទៅចូលរួមទៅចូលទៅតឡាកាហ្នឹងទេមិនបានបងប្អូនវាអត់ថៃអត់ទៅគូថៃធ្លាប់ចាញ់ពីរដងរឿងឡើងតឡាកាព្រះវិហារហើយថៃអត់ហ៊ានទៅខ្លាចទៅម្ដងទៀតចាញ់ម្ដងទៀតបាក់គេថាកោះគុតទាំងអស់បានទៅខ្មែរដូច្នេះអត់ទៅទេអញ្ចឹងបានគេវាយតម្លៃថាថៃអត់ទៅទៅទេខ្មែរទៅពីពួកខ្មែរជាម្ចាស់មិនដឹងឥឡូវយើងស្វែងយល់ពីរឿងកោះគុតថៃគេហៅថាកោះគុតគុចខ្មែរយើងថាកោះគុចខ្មែរវិញបាទការនៅរឿងកោះគុតនេះបើខ្មែរមិនព្រមគឺវាកើតទៅជារឿងគំនុំបើខ្មែរអត់ព្រមទេនិយាយអត់ត្រូវគ្នាទេគឺបើកើតទៅជារឿងគំនុំដល់ធំទៅទៀតគំនុំជ្រៅណាស់រវាងជនជាតិទាំងពីរជាពិសេសជាមួយជនជាតិខ្មែរចំណាក់ស្រុកដែលទៅធ្វើការនៅស្រុកថៃបងប្អូនកន្លែងនេះណាយើងនិយាយបះបោងើបប្រឆាំងជាមួយថៃណានិយាយស្រួលទេបងប្អូនក៏ប៉ុន្តែណាគំភ្លេចឲ្យសោះគំភ្លេចគិតឲ្យសោះខ្មែរជាង2លានអ្នកដែលចំណាក់ស្រុកមកធ្វើការនៅស្រុកថៃមានបញ្ហាផ្ទុះឡើងកើតឡើងណាគឺ2លានអ្នកត្រូវមានបញ្ហាលោកសីទេវីរដ្ឋបានមានផ្សាមិញហើយ2014យកទៅចាក់រាប់សែនអ្នកតាមព្រំដែនលើកនេះបើមានបញ្ហារឿងកោះគុតហើយនឹងគឺថាទឹកសមុទ្រតែស៊ីត្រួតគ្នាណានិយាយអត់ត្រូវគ្នាទេបើខ្មែរមិនព្រមទេគឺវាកើតទៅជារឿងគំនុំតែម្ដងគំនុំនោះគឺជ្រៅណាស់រវាងជនជាតិទាំងពីរជាពិសេសជាមួយជនជាតិខ្មែរចំណាក់ស្រុកដែលទៅធ្វើការនៅស្រុកថៃដូច្នេះហើយអ្នកដែលបំផុសអ្នកដែលឆ្កឹះឆ្កៀលឲ្យខ្មែរងើបត្រូវគិតកន្លែងហ្នឹងឲ្យមែនទែនសួរថាដែលឆ្កឹះឆ្កៀលឲ្យគាត់ងើបតទល់ហ៎តែខ្លួនឯងតែចុចគេឲ្យគេងើបនេះមានស្អីត្រៀមមួយអស់ហើយឬនៅមានចាំងខ្នងទេមានអង្ការទេមានមធ្យោបាយទេ
ដើម្បីឲ្យគាត់ងើបនេះគាត់នឹងងើបប្រមាណអ្នកនេះ10អ្នកជាងគេចាប់ទៅ6អ្នកដល់ស្រុកខ្មែរយកទៅវាយខ្នងដាក់គុកហើយបាត់ទៅហើយចោលថាក្បត់ជាតិអស់លោកបាញ់និយាយញុះញង់មិនយើងក៏ប្រើញុះញង់ថាចាក់ឲ្យគាត់ងើបដើម្បីការពៀបបូនភាពទៅដូចគាត់ងើបហើយប៉ុន្តែងើបទៅគេចាប់គេយកទៅដាក់គុកគេដាក់ស្វាអ្នកទៅចាក់គាត់ទៅចាក់ឲ្យគាត់ងើបមើលបានជួយគាត់កើតទេមានបានរៀបចំទេយុទ្ធសាស្ត្ររៀបទៅទេធ្វើរបៀបម៉េចឧបមាថាថៃគេធ្វើបាប2លាននេះនៅស្រុកគេនេះធ្វើរបៀបម៉េចចឹងបានខ្ញុំបាននិយាយថាកាលនៅរឿងកោះកុតនេះណាបើខ្មែរមិនព្រមគឺវាកើតទៅជារឿងគំនុំខ្លាំងណាស់រវាងប្រទេសទាំងពីរហ្នឹងអញ្ចឹងហើយខ្ញុំគិតថាដើម្បីបញ្ជាគំនុំហ្នឹងខ្មែរត្រូវប្តឹងទៅតុលាការអន្តរជាតិការប្តឹងទៅតុលាការអន្តរជាតិការសម្រេចនៅតុលាការអន្តរជាតិឬហៅថាសាលក្រមរបស់តុលាការអន្តរជាតិគឺតាមផ្លូវច្បាប់ជាការបិទផ្លូវតវ៉ាតែម្ដងពិតប្រាកដដោយខ្ញុំនិយាយមិញអញ្ចឹងចិនជាមួយនឹងហ្វីលីពីនចិនអត់ព្រមចិនអត់ទៅប៉ុន្តែមានសាលក្រមចេញពីតុលាការកាត់ឲ្យហ្វីលីពីនឈ្នះចង់មិនចង់គឺចិនអត់តវ៉ាទៀតព្រោះជាសាលក្រមចេញពីតុលាការតែកណ្ដាលតុលាការគេចេញសាលក្រមគេថា final ណាអាចមិនចប់ឲ្យអត់មានតវ៉ាទៀតបានទេរឿងនេះឯងគ្រប់ជារឿងមួយផ្សេងទៀតប៉ុន្តែគឺសាលក្រមឈ្នះតែម្ដងការប្តឹងទៅតុលាការអន្តរជាតិការសម្រេចនៅតុលាការអន្តរជាតិឬហៅថាសាលក្រមរបស់តុលាការអន្តរជាតិគឺតាមផ្លូវច្បាប់ជាការបិទផ្លូវតវ៉ាតែម្ដងខ្ញុំបញ្ជាក់ម្ដងទៀតមិនហ្នឹងដូចជារឿងក្តីប្រសាទព្រះវិហារអញ្ចឹងណាប្រសាទព្រះវិហារទោះបីជាថៃសុខចិត្តឬមិនសុខចិត្តក៏ដោយកាលណាតុលាការអន្តរជាតិសម្រេចចេញសាលក្រមហើយគឺអត់មានតវ៉ាកើតទេដោយរឿងតុលាការរឿងព្រះវិហារករណីព្រះវិហារពីរដងដែលប្តឹងតទល់គ្នានៅតុលាការចុំបញ្ចប់ចេញសាលក្រមខ្មែរឈ្នះអត់មានរឿងអីតវ៉ាទៀតបិទបញ្ចប់រឿងតវ៉ាតែម្ដងលើកលែងតែមានសង្គ្រាមបើសង្គ្រាមវាខុសពីសេចក្តីសម្រេចរបស់សាលក្រមរបស់តុលាការអ្នកឯងពេញចិត្តឬមិនពេញចិត្តក៏ដោយថៃពេញចិត្តមិនពេញចិត្តក៏ដោយដោយរឿងព្រះវិហារពេញចិត្តមិនពេញចិត្តអ្នកឯងត្រូវទៅពន្យល់ពលរដ្ឋថៃឲ្យទទួលយកពលរដ្ឋថៃអត់យល់ព្រមទេបាត់បង់ព្រះវិហារប៉ុន្តែអានឹងជារឿងផ្ទៃក្នុងរបស់ថៃនិងថៃបើយល់ប្រជាប្រមអ្នកឯងឲ្យយល់ថាចាញ់គេបាត់ព្រះវិហារដោយសាររឿងអីអ្នកឯងបញ្យល់ទៅប៉ុន្តែចំពោះយើងអ្នកឯងពេញចិត្តឬមិនពេញចិត្តគឺថាយកអត់ខ្វល់ពីព្រោះមិនជាសារក្រមរបស់តុលាការអន្តរជាតិចំពោះករណីកោះកុតនិងដែនសមុទ្រទំហំជាង26,000គីឡូម៉ែត្រការ៉េក៏បែបដូចនេះដែរហើយយើងប្តឹងពីព្រោះអីមិនមែនដោយពួករដ្ឋាភិបាលក្រុងភ្នំពេញនិយាយទេថាអត់មានរឿងអីផលតែប្តឹងយ៉ាងម៉េចកើតអានេះគឺសម្ដីរបស់អំណាចនេះគឺលប់សតិអត់មានរឿងអីយ៉ាងម៉េចវាថាអត់មានរឿងអីផលឲ្យតែប្តឹងគេអាម៉េចអត់មានរឿងអីផងប្តឹងអាម៉េចពងនិយាយគ្នាអានឹងសម្ដីរបស់អំហ៊ុនម៉ាណែតអត់មានរឿងយ៉ាងម៉េចបើគេគប់គ្រងកោះទាំងមូលហើយទេគេគប់គ្រងកោះទាំងមូលហើយថាអត់មានរឿងអីទៀតទៀត
គេគ្រប់គ្រងកោះទាំងមូលវាខុសពីកិច្ចព្រមព្រៀងឆ្នាំ1907បើនិយាយថាកោះគុតវាចែកជា2ពីភា3មកខ្មែរ1ភា3ទៅយួនអស់ទៅថៃបានគ្រឹះពីទៅគ្រប់គ្រង 100% ទៅលើកោះហ្នឹងបានគ្រឹះពីបំពេញទៅលើបូរណភាពទឹកដីរបស់ខ្មែរគេដាក់ទ្រពគេធ្វើសម្ពយុទ្ធលើទីតាំងនឹងទៀតគេប្រើកម្លាំងទៅហើយទៅលើកោះហ្នឹងទៅទៀតដូច្នេះរឿងអីថាអត់មានរឿងបែបទៅប៉ណ្ដឹងនោះទៅទៀតបានគេថាអ្នកឯងបានរំលោភទៅលើទឹកដីបូរណភាពទឹកដីរបស់ខ្មែរអធិបតេយ្យភាពរបស់ខ្មែរអ្នកឯងយកទប់ទៅដល់លើកោះទាំងពេញទាំងអស់បើអ្នកឯងដាក់មួយភាគអាខ្សែបន្ទាប់ពុំដែរមិញថាខាងជើងរបស់ថៃខាងត្បូងរបស់ខ្មែរអានឹងបើមិនជំនាញវិច័យជាពីអានឹងអ្វីទេទីតាមទៅព្រោះទៅតាមសេចក្តីសម្បើកិច្ចព្រមព្រៀងឆ្នាំ1907ប៉ុន្តែវាទៅដាក់យកកោះនឹងទាំងអស់តែម្ដងបានគ្រីថាបំពេញឈានពីមកហើយប៉ុន្តែខ្មែរបែរជានិយាយថាអត់មានអីផងគេគប់ក្រុងទៅកោះទាំងមូលគេថាទួបគេធ្វើសម្ពយុទ្ធប៉ុន្តែហើយថាអត់មានអីទាំងអស់គេប្រើកម្លាំងទៅទៀតដូចជារឿងអីថាអត់មានរឿងដែលទៅប្តឹងនោះទៅទៀតគប់ក្រុងហ៎គេគប់ក្រុងគេថាទួបគេធ្វើសម្ពយុទ្ធគ្រប់បែបយ៉ាងអត់មានរឿងអីផងឲ្យទៅប្តឹងគេអីមកគេយកទាំងអស់ហើយថាអត់មានរឿងអីទៅទៀតតាមពិតរឿងដែលថៃកំពុងធ្វើនេះណាគឺជារឿងគឺជាអង្គហេតុនៃការបង្កើតហេតុផលឲ្យខ្មែរប៉ណ្ដឹងទៅតុលាការអន្តរជាតិយ៉ាងសមហេតុសមផលពីព្រោះថៃប្រែកម្លាំងបង្កើតបញ្ហាអសន្តិសុខនៅក្នុងតំបន់នៅលើកោះគ្រប់គ្រងតែម្នាក់ឯងយកទឹកដីរបស់គេទៅគ្រប់គ្រងម្នាក់ឯងអញ្ចឹងហើយយើងប៉ណ្ដឹងទៅតុលាការអន្តរជាតិគឺជាហេតុផលដ៏សមនិងត្រឹមត្រូវបំផុតហើយអាចនឹងមានវិធានការឬក៏ដំណើរការក្តីនៅសាលាក្តីអន្តរជាតិហើយយើងបានមួយផ្នែកយ៉ាងតិចដូចខ្ញុំបានជម្រាបអញ្ចឹងយ៉ាងតិចក៏យើងបាន 50% នៃកោះគុតដែរពីព្រោះ1907អាកិច្ចព្រមព្រៀងសន្ធិសញ្ញានេះបានគ្នាថា2ភា3បានមកខ្មែរ1ភា3ឥឡូវយើងនិយាយថា2ភា3ហើយលោកតេជគេមិនទៅគ្នាទោះតែងគ្នាកុំធ្វើសង្គ្រាម50-50ដែរយ៉ាងតិចក៏យើងបាន 50% ដែរហើយដែនសមុទ្ររបស់យើងអា26000តែជួបគ្នាហ្នឹងគឺត្រូវបានមកខ្មែរវិញមិនដែរប៉ុន្តែរដ្ឋាភិបាលអាយ៉ងអាមេរិកសពថ្ងៃវាថាមិនដឹងប្តឹងគេរឿងអីមានផុសតាមបើប៉ុណ្្នឹងគេថាមិនដឹងឬប្តឹងឬអីរីឯការនៃសម្ពយុទ្ធនៅលើកោះគុតនេះទៀតយើងសូមបញ្ជាក់ថាប្រសិនបើរដ្ឋាភិបាលទីក្រុងភ្នំពេញយល់ដឹងឲ្យច្បាស់ថាអ្វីទៅជាសម្ពយុទ្ធយោធានៅលើកោះគុតនិងតំបន់សមុទ្រជុំវិញកន្លែងហ្នឹងណាបងប្អូនវាធ្លាប់ទៅរៀនអាមណៃទៅធ្លាប់ទៅរៀនអីវេសប៉យសៃណាណាអាមេរិកក៏បានដែរគេបើធ្វើសម្ពយុទ្ធយោធានៅលើកោះគុតតែមួយភាគជារបស់ខ្មែរហើយអត់ដឹងទៀតបងប្អូនទៅយល់ថាកាលណាថៃគេធ្វើសម្ពយុទ្ធយោធានៅលើកោះគុតហ្នឹងណាឬក៏តំបន់សមុទ្រដែលទួតស៊ីគ្នានឹងគឺមានន័យថាថៃគេបង្ហាញថាតំបន់នឹងគឺជាកម្មសិទ្ធិរបស់គេពិតប្រកបពួកបើគេមកធ្វើសម្ពយុទ្ធនៅលើកោះនឹងនៅលើតំបន់ស៊ីទួតគ្នានឹងថៃគេធ្វើដោយអត់មានការសុំអនុញ្ញាតពីខ្មែរអត់មានខ្មែរចូលរួមបានក្តីបំពេញពេញទី
ទៅលើបូរណភាពទឹកដីរបស់យើងឈ្លានពានបើសាអីបងប្អូនបើសាអត់មានប្រទេសណាមួយភាគីណាមួយអាចទៅធ្វើសមយុទ្ធនៅលើទឹកដីនៃប្រទេសដទៃដោយឯកតោភាគីបានទេបានស្គាល់ថាមិនអាចទៅធ្វើតែម្នាក់ឯងដោយអត់មានសមអនុញ្ញាតពីម្ចាស់ប្រទេសឬមួយមានការចូលរួមពីម្ចាស់ប្រទេសទេដូច្នេះឯងបានគឺតែទៅធ្វើឯកតោភាគីវាខុសពេញទីដូចខ្ញុំនិយាយមិនអញ្ចឹងគឺបានឈ្លានពានបើចង់ធ្វើសមយុទ្ធទៅតែធ្វើសមយុទ្ធរួមគ្នាជាមួយនឹងខ្មែរពួកខ្មែរជាម្ចាស់ពីព្រោះរបស់នោះមានចំណៃរបស់ខ្មែរកោះគុតមានចំណៃរបស់ខ្មែរអ្នកឯងយកទួបទៅដល់លើកោះគុតទៅសួរទៅចែកជាមួយខ្មែរដែរព្រោះខ្មែរមានចំណៃនៅលើកោះហ្នឹងពីព្រោះកោះហ្នឹងវាមានចំណៃរបស់ខ្មែរហើយបើថៃនៅទៅធ្វើសមយុទ្ធតែឯងមានន័យថាថៃចាត់ទុករបស់នោះគឺជាទឹកដីរបស់ខ្លួនទៅហើយបានគេថាខ្លួនឯងបានឈ្លានពានរំលោភយកទឹកដីគេទៅហើយឃើញទេបងប្អូនជុំរៀបឈៀងខ្មែរកន្លែងហ្នឹងនឹងហើយតែគេចង់និយាយថាអាម៉ាណែតវានិយាយថាឲ្យតែប្តឹងមិនបើអត់មានរឿងអីច្បាស់កន្លែងប៉ុណ្ណេះថាអត់មានរឿងអីទៀតទី1គេបំពេញគេឈ្លានពានទៅលើទឹកដីរបស់ខ្លួនឯងកោះហ្នឹងតែម្ដងទី2គេឈ្លានពានទៅលើក្នុងសមុទ្រទឹកសមុទ្ររបស់ខ្មែរតែ95,000គីឡូម៉ែត្រក្រាតំកល់នៅអង្គការសហប្រជាជាតិផែនទីគេចាត់ទុកទឹកដីនេះជារបស់គេទៅហើយហើយយើងថាអត់មានបញ្ហាអីទៅទៀតនឹងហើយដែលជាបញ្ហាធំរបស់តកូលហ៊ុនដែលគេចោទថាក្បត់ជាតិនោះតាមពិតនៅពេលដែលរដ្ឋាភិបាលទីកុំកុំពេញថាអត់មានបញ្ហាអីនឹងអានឹងគឺជាបញ្ហាកាន់តែធំវាថាមានបញ្ហាទេអានឹងហើយទីបញ្ហាធំខ្លួនឯងថាមានបញ្ហាប៉ុន្តែតាមពិតវាបញ្ហាធំមិនបានបញ្ហាធំខ្ញុំបាននិយាយមិញហើយថាគេបំពេញឈាមពៀនទៅលើទឹកដីទៅលើកោះរបស់យើងទៅហើយ2/3ឬមួយពាក់កណ្ដាលហើយថាមានរឿងអីទៀតគេយកទៅធ្វើសមយុទ្ធនៅលើកន្លែងនឹងហើយលើនឹងហើយអត់អីទៅទៀតអញ្ចឹងមានន័យថានៅពីក្រោយសាច់រឿងនឹងរដ្ឋាភិបាលហ៊ុនម៉ាណែតកំពុងធ្វើអីបានគេមានការសុំកលុំគ្នាសុំកលុំគ្នាមានផលប្រយោជន៍អីមួយរវាងតកោហ៊ុនជាមួយនឹងថៃយើងសូមបញ្ជាក់ដល់បងប្អូនប្រជាប្រដ្ឋខ្មែរជាម្ចាស់ប្រទេសស្ដីពីបញ្ហាកោះគុតដែលយ៉ាងតិចពាក់កណ្ដាលម្ដងហើយម្ដងទៀតខ្ញុំទាំងនិយាយថាយ៉ាងតិចក៏យើងបានពាក់កណ្ដាលដែរបើមិនបាន2/3ក៏បានពាក់កណ្ដាលដែរព្រោះនៅលើច្បាប់1900សន្ធិសញ្ញាបារាំងនឹងសៀមឆ្នាំ1907 2/3ត្រូវបានមកខ្មែរ1/3ត្រូវបានទៅថៃប៉ុន្តែយើងនិយាយថាយ៉ាងតិចបំផុតក៏យើងបានពាក់កណ្ដាលដែរហើយអាទឹកជំហំសមុទ្រយ៉ាងតិច26,000ដែលស៊ីជួលគ្នានោះក៏នឹងគឺជារបស់ខ្មែរសុទ្ធសាធមិនបានយើងនិយាយថាជារបស់ខ្មែរសុទ្ធសាធនៅត្រង់មកអា26,000ដែលជួលលើគ្នានោះណាជួលទៅលើអា30,000ពី6,000ទៅលើអា30,000គីឡូម៉ែត្រក្រាមឯងអា30,000គីឡូម៉ែត្រខ្មែរហ្នឹងទឹកសមុទ្ររបស់ខ្មែរ95,000សួរថាកន្លែងចំណិចកងណាដែលយើងនិយាយថាអា26,000ដែលជួលហ្នឹងរបស់ខ្មែរចំណិចទី1
កណ្ណាគេនិយាយពីការបែងចែកព្រំដែនសមុទ្រក្តីព្រំដែនគោកក្តីឥឡូវនេះគឺជាព្រំដែនទឹកដែលពាក់ព័ន្ធទៅនឹងរឿងទឹកសមុទ្រតាមអនុសញ្ញា INCLOS ឆ្នាំ1982អនុសញ្ញា INCLOS នឹងតាមពិតជាប្រើសម្រាប់គ្របដណ្ដប់លើបញ្ហាទូទៅនៅលើពិភពលោក INCLOS អត់មានផែនទីអបសម្ព័ន្ធភ្ជាប់អីទេវាហាក់ដូចជាធម្មនុញ្ញតាក់ទងនឹងព្រំដែនទឹកអានឹងចំណុច1ចំណុចទី2វាច្បាស់បំផុតសម្រាប់បញ្ជាក់ថាកោះកុតយ៉ាងតិច 50% នឹងទំហំសមុទ្រយ៉ាងតិច 26,000 គីឡូម៉ែត្រការ៉េរបស់ខ្មែរនៅត្រង់យើងយោងលើសន្ធិសញ្ញាបារាំងសៀមសន្ធិសញ្ញាបារាំងសៀមនៅឆ្នាំ1907ហើយតើអ្វីបានជាយើងយោងទៅលើសន្ធិសញ្ញាបារាំងសៀមនៅឆ្នាំ1907ពីព្រោះសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907បានបញ្ជាក់ថាកោះកុតយ៉ាងតិចបំផុត 50% ជារបស់ខ្មែរហើយនឹងទំហំសមុទ្រជាង 26,000 គីឡូម៉ែត្រការ៉េក៏ជារបស់ខ្មែរពីព្រោះមានមេត្រាមួយនោះគេថាបារាំងកាត់ឲ្យទៅសៀមទៅហើយនៅឆ្នាំ1907នោះប៉ុន្តែវាមានអនុប្រការមួយទៀតថាព្រំដែននឹងចេញពីចំណុចមួយនៃតំបន់ចាំយាមនៅក្នុងខេត្តកោះកុងចាក់ចំត្រង់ទៅលើចំណុចខ្ពស់បំផុតនៃកោះកុតចំណុចនេះបញ្ជាក់ថាផ្ទៃសមុទ្រទំហំ 26,000 គីឡូម៉ែត្រការ៉េយ៉ាងតិចហើយនឹងកោះកុតយ៉ាងតិច 50% ជារបស់ខ្មែរកន្លែងណាថាជារបស់ខ្មែរយើងសួរថាតើមេត្រាទាំងពីរនឹងយើងយកមេត្រាមួយណាបានគេថានៅក្នុងមេត្រាឆ្នាំ1907នឹងមានពីរមេត្រាដូចថាវាមិនច្បាស់លាស់បើវាខ្វែងគ្នាអញ្ចឹងខ្វែងគ្នានឹងក្នុងការធ្វើសន្ធិសញ្ញានឹងកិច្ចព្រមព្រៀងព្រំដែននឹងមានមេត្រាមួយចំនួនដែលភាគីទី1យកទៅបកស្រាយយកតំណែងរៀងរៀងខ្លួនហើយអញ្ចឹងហើយបានជានៅពេលគេធ្វើសន្ធិសញ្ញាឬមួយកិច្ចព្រមព្រៀងដែនទឹកក៏ដោយគោកក៏ដោយគេត្រូវមានផែនទីឧបសម្ព័ន្ធភ្ជាប់ឲ្យហើយមានន័យថាគេគូសផែនទីឲ្យហើយតែម្ដងគូសផែនទីហើយតំបន់ណាកន្លែងណាជារបស់ភាគីណាកន្លែងណាជារបស់ភាគីម្ខាងទៀតគឺច្បាស់តែម្ដងដូច្នេះហើយបើតាមផែនទីឧបសម្ព័ន្ធដែលខ្ញុំបានបង្ហាញពីខាងលើលោកមនីបានបង្ហាញពីខាងលើដែលខ្ញុំនិយាយថាផែនទីឧបសម្ព័ន្ធសម្រាប់គឺថាសន្ធិសញ្ញាឆ្នាំ1907ជាប់កិច្ចព្រមព្រៀងនឹងគឺកោះកុតឬកុត 50% ជារបស់ខ្មែរយើងមិនដឹងទំហំប្រមាណទេយើងមិនដឹងទេព្រោះយើងមិនមែនជាអ្នកឯកទេសអ្នកបច្ចេកទេសប៉ុន្តែបើមើលនឹងផ្នែកយ៉ាងតិច 50% ហើយនឹងផ្ទៃសមុទ្រយ៉ាងតិច26,000គីឡូម៉ែត្រការ៉ាជារបស់ខ្មែរបងប្អូនជនរួមជាតិខ្មែរកាលនេះខ្ញុំចង់ជម្រាបបងប្អូនឲ្យបានជ្រាបថាទោះបីមានមេត្រា2នៅក្នុងសន្ធិសញ្ញាឆ្នាំ1907ដូចធំមានខ្វែងគ្នាក៏ដោយក៏ប៉ុន្តែសំខាន់គឺត្រង់ដែលពេលអាដៃបែងចែកនឹងមានផែនទីគូសភ្ជាប់មកជាមួយបញ្ជាក់ផែនទីដែលគូសនឹងដែលខ្ញុំបាននិយាយពីខាងលើទៅសេជាភាសាបារាំងនឹងគេបាននិយាយថាចេញពីចំណុចណាទៅកំពូលភ្នំនៅលើកោះគុតនឹងកន្លែងណាកន្លែងណាសរបញ្ជាក់ឲ្យឃើញថាខ្មែរបានយ៉ាងតិច 50% នៃកោះគុតតាមធម្មតា
2ភាគ3ប៉ុន្តែយើងនិយាយដដែលបើសិនជាមានវិវាទយើងអាចចរចានិយាយគ្នា50%ម្នាក់នេះដូច្នេះកោះគុតមិនមែនបោះថៃ 100% ទេថៃបានរំលោភបំពានឈ្លានពានទៅលើកោះគុតដោយអបបានគោរពសិទ្ធិគឺថាសិទ្ធិសញ្ញាឆ្នាំ1907ដែលស្ដេចជូឡាឡង្កមបានសញ្ញានៅពេលនោះដូច្នេះគឺកោះគុតបងប្អូនត្រូវឲ្យយល់ឲ្យដឹងថាជារបស់ខ្មែរមួយចំណែកឥតអាចប្រកែកបានហើយមួយទៀតគឺថារឿងសមុទ្រជន់ត្រួតស៊ីគ្នាក៏ជារបស់ខ្មែរដែរដូច្នេះគឺខ្មែរត្រូវតែទៀមទាយកមកវិញប៉ុន្តែខ្ញុំបានជំនាញម្ដងហើយម្ដងទៀតប្រយ័ត្នជាទីបំផុតគឺថាឆ្កាខ្មែរឲ្យងើបតទល់សូមឲ្យបានឲ្យគិតចំពោះប្រជាប្រដ្ឋខ្មែរចំណាក់សុកជាង2លាននាក់ដែលនៅសុកថៃដែរប្រយ័ត្នកន្លែងហ្នឹងពីព្រោះគឺថាឧទាហរណ៍មានរួចមកហើយថៃលោកស្រីទេវីរតមានប្រសាសន៍ដឹកខ្មែរយកទៅចាក់នៅលើភ្នំភ្នំដងរែកឆ្នាំ2014 2013 14ដឹកប្រជាប្រដ្ឋខ្មែររាប់សែននាក់យកទៅចាក់ចោលនៅលើតាមព្រំដែននេះគឺថាគ្រាន់តែអត់មានស្អីផងយកទៅចាក់ប៉ុណ្ណឹងចុះទម្រាំទៀមទារឿងទឹកដីទៅទៀតគឺថាចំនួនអាចកើនកម្ដៅខ្លាំងហើយទៅនាំគ្នាគិតឲ្យច្បាស់ធ្វើឲ្យក្តៅឲ្យមានប្លង់ត្រឹមត្រូវឲ្យមានឆ្អឹងខ្នងត្រឹមត្រូវឲ្យមានគោលការណ៍ផែនការទិសដៅគម្រោងច្បាស់លាស់ត្រឹមត្រូវបើអត់មានទេចេះតែទៅឆ្កឹះខ្មែរឲ្យងើបបើអបបានត្រៀមទុកជាមុនទេដោយកាលពីពួកបបិសាលបានឃើញហើយឆ្នាំ2013 2014គឺខ្មែរងើបរាប់លានអ្នកគាំទ្រដើម្បីឲ្យជួយដោះដូរអ្នកដឹកនាំចុងបញ្ចប់ក្រែងឆេអបមានស្អីទាំងអស់ឥឡូវនេះបើតែមនុស្សទៅដែរគុំទៅដែរទៀតមកឆ្កឹះឆ្កៀឲ្យខ្មែរងើបជាការល្អហើយខ្មែរត្រូវទៅងើបទៀមទាអ្វីជារបស់ខ្មែរ100%យើងត្រូវទៅធ្វើក៏ប៉ុន្តែមុននឹងយើងធ្វើតែយើងបានរៀបចំរួចហើយនៅត្រៀមរួចហើយឬនៅមានយុទ្ធសាស្ត្រហើយឬនៅមានចំណងខ្នងហើយឬនៅមានមេធាវីហើយឬនៅមានក្រុមអ្នកច្បាប់ហើយឬនៅមុនយើងទៅឆ្កឹះខ្មែរជួមុខឲ្យគាត់ងើបនេះដូចខ្ញុំនិយាយតដែលនេះ10នាក់នេះ6នាក់គេចាប់យកដាក់គុកអស់ហើយនេះវាយខ្នោះនេះហើយនេះចោលថាក្បត់ទៀតទៀតនេះខ្ញុំដូចខ្ញុំបានជំរាបអញ្ចឹងគឺថាជាវៀងបទុសរាយសង្គ្រាមមានតែប្តឹងឬមួយចោលចាប្តឹងដូចខ្ញុំជំរាបអញ្ចឹងដោយប្រទេសចិនជាមួយហ្វីលីពីនអញ្ចឹងឈ្នះហើយថៃធ្វើមិនដឹងឬមិនធ្វើមិនដឹងឬទៀតអត់ទាំងទៅចូលរួមអាពេលជំនុំជម្រះទៅទៀតផងអត់ទៅព្រោះមិនបានថៃអត់ទៅបងប្អូនជួយនឹងខ្ញុំដែរព្រោះថៃបានគិតរួចហើយខ្លាចដោយការព្រះវិហារចាំងពីរដងដូចខ្ញុំបានជម្រាបការលើអញ្ចឹង
ខ្ញុំជំរាបពីខាងលើដូចមកអញ្ចឹងបាទខាតលុយខាត់កាក់រាប់សិបលានអញ្ចឹងអញ្ចឹងនិយាយមុននឹងប្តឹងគេទាល់តែនេះប៉ុន្តែប្តឹងមិនមែនយើងអ្នកណាមួយចេះតែប្តឹងបានទេទាល់តែរដ្ឋាភិបាលសព្វថ្ងៃនេះវាប្តឹងសួរថារដ្ឋាភិបាលនឹងសព្វថ្ងៃវាប្តឹងឯអត់ព្រមតែកោះគុតជារបស់ខ្លួនឯងផងមិនដែលបាននិយាយមិនដែលទៀមទាផងហ្នឹងខ្មែរចាក់ឲ្យប្រាប់ថាឲ្យប្តឹងទៅឆ្លើយមកវិញប្តឹងរឿងអីអត់មានរឿងអីផងឲ្យតែប្តឹងគេហ្មងដូចខ្ញុំជំរាបអញ្ចឹងគេយកគេជ្រៀមពៀនគេអកគ្រប់អ្វីដែលគេសញ្ញាឆ្នាំ1907គេរំលោភលើទឹកដីរបស់ខ្លួនឯងស្អីគ្រប់បែបយ៉ាងហើយថាអត់ទៀតគេធ្វើមកធ្វើសម្ពយុទ្ធនៅតំបន់ហ្នឹងជាតំបន់ទឹកសមុទ្ររបស់ខ្លួនឯងអត់មានមើលទៅទៀតតើឲ្យតើតើជឿថាអរដ្ឋវិបាលទីក្រុងភ្នំពេញហ្នឹងវាទៅប្តឹងទេដើម្បីទៅប្តឹងកើតណាបងប្អូនមានតែមួយទេវាអត់ប្តឹងមានតែទម្លាក់ត្រកូលនឹងចាញ់ដូចខ្ញុំបានជំរាបពីម្សិលមិញអញ្ចឹងទម្លាក់ត្រកូលនឹងចាញ់ដោររបបនឹងចេញដាក់ជាសាធារណៈជារបបមួយអ្នកដឹកនាំស្នាហាជាពិតប្រកបអានឹងបានដោះស្រាយចេញទាំងផ្លូវច្បាប់ទាំងផ្លូវគ្រប់បែបយ៉ាងទាំងអស់បើនេះតកោវារងថ្ងៃនេះវាអត់ធ្វើទេដូចខ្ញុំបានជំរាបអញ្ចឹងរងថ្ងៃនេះវាណាឥឡូវនេះបញ្ហាជាមួយថៃផងបញ្ហាជាមួយអាយួនផងអាយួនគម្រាមស្ដេចទៀតផងឲ្យដោះស្រាយបញ្ហាបើនិយាយភាសានយោបាយអាយដោះស្រាយបញ្ហាយួនខុសច្បាប់នៅស្រុកខ្មែរហ្នឹងចង់និយាយថាឲ្យចូលសេចក្ដីអស់ទៅឲ្យគេថាសាមត្រឹមត្រូវទាំងអស់ទៅអាហ្នឹងវាកំហែងទៅប្រាប់ព្រះមហាក្សត្រប្រមាណដូចទៅធ្វើទស្សនកិច្ចទៅស្រុកយួន2ថ្ងៃហ្នឹងវាក្នុងន័យហ្នឹងឥឡូវហ្នឹងបញ្ហារឿង EBA ទៀត 80% គេកំពុងតែគម្រាមដកទៀតបើអ្នកឯងអត់កែប្រែគឺថាអត់ឲ្យប្រទេសខ្មែរមានលទ្ធិប្រជាធិបតេយ្យសេរីប្រហុបបោះស្រាយរបៀបម៉េចសេដ្ឋកិច្ចឬពិភពលោកកំពុងមានបញ្ហាស្ថានការលើពិភពលោកគ្រប់កន្លែងទាំងអស់គ្រប់គឺទាំងអស់សឹងតែផ្ទុះសង្គ្រាមកូរ៉េខាងត្បូងកូរ៉េខាងជើងនៅនេះអ៊ីស្រាអែលប៉ាឡេស្ទីនអ៊ីរ៉ង់យូរ៉ុបយូក្រែនរុស្ស៊ីគ្រប់បែបយ៉ាងទាំងអស់បោះស្រាយរបៀបម៉េចខ្លួនឯងមួយឆ្នាំមួយឆ្នាំខ្ចីទៅលុយគេអ្នកណាដែលស្លាប់ប្រជាប្រដ្ឋអញ្ចឹងបានខ្ញុំជំរាបមិញថាប្រជាប្រដ្ឋត្រូវតែប្រុងប្រយ័ត្នកុំឲ្យគេឆ្កឹះចេះតែងើបមុននឹងងើបជាការល្អហើយតែយើងស្រឡាញ់ជាតិយើងការពារទឹកដីរបស់យើងក៏ប៉ុន្តែអ្នកដែលឆ្កឹះយើងឲ្យយើងងើបទៅមើលមែនតើ30 40ឆ្នាំហើយធ្វើមិនចេញគិតតែឆ្កឹះគេអាខ្លួនឯងនៅក្រៅស្រុករស់យ៉ាងស្រួលអ្នកដែលប្រមាថមិនមែនទេគឺអ្នកដែលងើបនេះទេមានទេមានមធ្យោបាយទេមានចង្ខ្នងទេមានអ្នកគឺថាថាវិការគ្រប់គ្រាន់នេះដើម្បីតទល់ទេអត់បាទលោកស្រីទីវីរតខ្ញុំចង់ជម្រាបប៉ុណ្ណឹងសង្ខេបមកវិញបញ្ហាករណីនៅស្រុកខ្មែរដែលយើងលើកយកមកនិយាយថ្ងៃនេះមាន2ចំណុចមាន3ចំណុចទី1រឿងករណីរឿងកោះគុតខ្មែរបានមួយចំណែកថៃបានមួយចំណែកអានឹងអ្វីដែលបានសញ្ញាឆ្នាំ1907ទី2រឿងតំបន់ត្រួតស៊ីគ្នា26000ទៅលើអា30000គីឡូម៉ែត្រការ៉ាអា30000គីឡូម៉ែត្រការ៉ាទៅលើអា95000គីឡូម៉ែត្រការ៉ារបស់ខ្មែរដដែលដែលខ្មែរតម្កល់នៅអង្គការសហប្រជាជាតិនៅក្នុងផែនទីនៅអង្គការសហប្រជាជាតិចំណុចទី3
MOU ឆ្នាំ2001គឺឬមួយក៏ថា MOU អនុសារណៈយោគយល់គ្នាឆ្នាំ2001គឺឬមួយក៏ហៅថា MOU តលេខ44ហ្នឹងបានគេការរកស៊ីរួមជាមួយគ្នាដោយខ្ញុំបានជំរាបអញ្ចឹងរកស៊ីរួមជាមួយគ្នាដោយមិនទាន់ចែកព្រំដែនគ្នាច្បាស់លាស់មិនទាន់បានស្រស់ស្រួលគ្នារឿងព្រំដែនតែយកអាតំបន់មួយដែលមានពងតោះគ្នាបើមិនទាន់ចែកគ្នាច្បាស់លាស់ពីព្រំដែនហើយរុស្ស៊ីចូលជាមួយគ្នារុស្ស៊ីចូលជាមួយគ្នាមិនបងប្អូនអត់ទាន់ចែកគ្នាផងហ្នឹងអត់ទាន់ដឹងថាអាខាណាទឹកដីរបស់អ្នកឯងអាខាណាទឹកដីរបស់ខ្ញុំផងហ្នឹងដូចជាទៅរុស្ស៊ីចូលជាមួយគ្នារបៀបអីកើតព្រោះតែវាចែកគ្នារួចហើយបានយើងដឹងថាអញមានទ្រព្យខ្ញុំខាងខ្ញុំមានទ្រព្យសម្បត្តិប៉ុណ្ណេះឯងមានទ្រព្យសម្បត្តិប៉ុណ្ណេះឥឡូវយើងដាក់ភោគទូលមួយគ្នាដើម្បីរស់ស៊ីចែកមួយគ្នាអានឹងបានធ្វើតកាវាមិនដែរអាណាមិនទាន់ចែកគ្នាមិនទាន់អីផងគេដាក់រស់ស៊ីចូលមួយគ្នាមិនបថុយប្រឋានហ្មងបថុយប្រឋានក្រុមហ៊ុនធម្មតាមកអីទេអានេះទេទ្រព្យសម្បត្តិរបស់ជាតិខ្មែរខ្មែររួមមិនមែនរបស់អ្នកឯងរបស់តកូលខ្លួនឯងតែមកតកូលនោះទេរបស់ខ្មែរទាំងអស់គ្នាបាទលោកសេតិវិរតខ្ញុំបកស្រាយចែកជូនបងប្អូនតែប៉ុណ្ណឹងទេបងប្អូនជួយមានខ្មែរពីព្រោះវាមិនខុសអីអ្វីពីអ្នកដតីដែលគេបកស្រាយមកប្រហែលថ្ងៃប្រហែលអាទិត្យនឹងមកទេវាអត់ខុសគ្នាទេដោយសារពឹងផ្អែកទៅលើអា1907ប៉ុន្តែយើងខ្ញុំចង់និយាយថាមានតែ1907នេះមួយទេវាមានឯកសារវាមានច្បាប់ផ្សេងផ្សេងទៀតដែលចូលមកតាក់ទងទៅរឿងកោះគុតនិងទៅរឿងតំបន់ស៊ីត្រួតជាមួយគ្នាបាទខ្ញុំបកស្រាយចែកជូនប៉ុណ្ណឹងខ្ញុំឃើញថាពេលវេលាលោកស្រីទេវរតក៏កាន់តែវែងនេះទៅហើយបើសិនជានេះទេគឺថាឥឡូវនេះវា12ម៉ោង11នាទីហើយដូច្នេះលោកស្រីទេវរតដើម្បីនឹងកុំឲ្យវានេះទុកលើកសំណួរទៅអធិការជាតិព្រោះរឿងខ្ញុំជឿថារឿងកោះគុតរឿងតំបន់ត្រួតគ្នានេះមិនទាន់ចប់ទេលោកស្រីទេវរតដូច្នេះបើអស់លោកណាមានសំណួរទុកលើកទៅថ្ងៃក្រោយទៅលោកតាស្រីទេវរតព្រោះឥឡូវ2ម៉ោងជាងហើយលោកស្រីទេវរតបាទដើម្បីគឺថាបើឆ្លើយទៅក៏វាបើមានសំណួរខ្ញុំឆ្លើយទៅវាមិនគ្រប់គ្រាន់ដែរទុកទៅថ្ងៃក្រោយទៅទៀតអាទិត្យក្រោយទៅពីព្រោះដូចខ្ញុំជំរាបអីចឹងគឺថារឿងនេះមិនទាន់ចប់ទេនៅមានតទៀតហើយជាពិសេសយើងក៏មានឱកាសយើងចាំស្ដាប់មើលថាអរដ្ឋវិបាលសប្ដងនេះវាគិតរបៀបម៉េចវាគិតនៅតែនិយាយថាប្តឹងម៉េចអត់មានរឿងអីផងទៅប្តឹងគេម៉េចតទៅទៀតឬមួយក៏ឥឡូវនេះយើងបាននិយាយហើយយើងបើកចំណុចខ្លះហើយថាមិនមែនអត់មានរឿងទេរឿងវាមានអាគេថាថៃបានបំពេញឈានពានទៅលើកោះគុតហើយទៅលើទឹកដីព្រោះកោះគុតមិនមែនរបស់ថៃទាំងអស់ទេគឺថាកោះគុតមានមួយចំណែករបស់ខ្មែរមួយចំណែករបស់ថៃអ្នកឯងយកកោះគុតទាំងមូលទៅរស់ស៊ីទៅធ្វើទីដើម្បីទទួលទេសចរប្រមូលលុយតែម្នាក់ឯងខុសហ្នឹងអានេះវាខុសពីអ្វីដែលអ្នកបានសញ្ញេខុសពីអ្វីដែលឧបសម្ព័ន្ធផែនទីដែលគូសនៅឆ្នាំ1907ភ្ជាប់ទៅលើគឺថាសន្ធិសញ្ញាបារាំងសៀមនៅឆ្នាំ1907បាទដូច្នេះយើងចាំមើលក្នុងអាទិត្យធាតលោកសីធីវិរតតើគឺថាប្រតិកម្មរបស់រដ្ឋាភិបាលយ៉ាងសពថ្ងៃវាគិតមិនតទៅទៀតហើយអាទិត្យក្រោយគេលើកយកចាប់យកពីសំណួររបស់អស់លោកដើម្បីនឹងខ្ញុំសាលបងឆ្លើយទៅលើសំណួររបស់លោកហើយបើសិនជាមានអ្វីថ្មីរបស់រដ្ឋាភិបាលទៅតាមនៅលើអ្វីដែលប្រជាប្រដ្ឋប្រតិកម្មរបស់ប្រជាប្រដ្ឋខ្ញុំនឹងឆ្លើយទៅតាមនឹងទៅថ្ងៃអាទិត្យក្រោយលោកសីទីវិរតដូច្នេះសូមអប
អភ័យទោសដល់អស់លោកដែលមានអស់លោកលោកស្រីដែលមានសំណួរចង់សួរខ្ញុំថ្ងៃនេះដោយសារពេលវេលាមិនអាចបានសូមបញ្ចប់ត្រឹមទៅនេះចុះទុកសំណួរលើកទៅថ្ងៃអាទិត្យក្រោយបាទអរគុណចាស់លោកស្រីជីវិរតចាសសូមអរគុណណាស់លោកដសរពេជ្រចាដែលបានបកស្រាយគឺយ៉ាងខ្លឹមសារឲ្យបងប្អូនតាំងពីច្បាប់តាំងពីអីលោកលើកអស់ហើយតាំងពីហានិភ័យតាំងពីសពបែកយ៉ាងឯងបងប្អូនចាដើម្បីជាចំណេះដឹងដល់បងប្អូនចាលោកបានខំស្រាវជ្រាវច្រើនណាស់ចាយកច្បាប់អនុវត្តអីសពបែកយ៉ាងអស់ឯងចាដូច្នេះឲ្យបងប្អូនបើយើងអត់ដឹងថានិយាយយ៉ាងម៉េចដែរចាពីព្រោះយើងខ្ញុំចំពោះខ្ញុំក៏អត់មានចំណេះដឹងដែរចាដូច្នេះបងប្អូនដូចលោកបណ្ឌិតសុភពេជ្រមានប្រសាអញ្ចឹងខ្មែរយើងដោយសារតែមានមេដឹកនាំអសមត្ថភាពចាប្រឡោះហើយគឺថាអាយ៉ងគេបងប្អូនប្រឡោះហើយមិនអាចដូចថាមានដឹងរឿងហើយប៉ុន្តែអាចហ៊ាននិយាយផងចានេះហើយគឺថាយើងមានមេដឹកនាំគឺថាបែបបញ្ញាញមែនតែនទៅគឺអសមត្ថភាពចេះតែសុំលុយគេទេចាដូចលោកបណ្ឌិតសុនពេជ្រក៏មានភាសាដែរទេសភាពក៏ល្អកោះគុតអីហ្នឹងហើយសុខចិត្តទៅរកស៊ីយកដាក់រួមគ្នាមួយគេតាមពិតរបស់យើងទាំងអស់តាំងពីកោះត្រល់កោះអីបងប្អូនឃើញស្រាប់ហើយចាគេយកទៅធ្វើយ៉ាងគេកែច្នៃយ៉ាងស្អាតមហាស្អាតចាហើយសុដំល់ពុកឡើយនេះចង់សុំទោសសុំចូលរួមតិចឡើយហ្នឹងបាទជ័យទៅរាប់សុំទោសសុំទោសតា5នាទីអីទៀតទេពីទីទេបាទវាលោកសៃទីវិរមមានប្រសាសន៍មិនអញ្ចឹងកោះត្រល់របស់ខ្មែរគេនិយាយប្រាប់គ្រប់គ្នាសង្កពួរគេនិយាយថារបស់ខ្មែរគេរហូតទៅគេតទល់នៅអង្គការសហប្រជាជាតិទៀតទស្សវត្ស1980ជាងគេថារបស់ខ្មែរទេមិនមែនរបស់មិនមែនរបស់យួនទេចិនក៏គេថាអាមេរិកក៏គេថាទាំងអស់គ្រប់បែបយ៉ាងប៉ុន្តែអាខ្លួនឯងសូម្បីតែអាវ៉ាកំហុងវានិយាយទេបើមានរដ្ឋាភិបាលណាមួយនេះអាចប្តឹងបានរឿងកោះត្រល់គប់បែបយ៉ាងទាំងអស់ពំវាព្រមវាមិនព្រមប្រដឹងវាមិនព្រមធ្វើអីទាំងអស់ឥឡូវរឿងមួយទៀតរឿងកោះគុតមួយទៀតគេនិយាយថាកោះគុតហ្នឹងគឺថាថៃឈ្លានពានអត់មានរឿងអីផងតើឲ្យប្រដឹងគេអមៃអបខ្ញុំនិយាយមិនអញ្ចឹងវាទៅហ៊ានវាទៅរៀនច្បាប់ទៅហ៊ានច្បាស់លាស់ណាគេមកធ្វើសមយុទ្ធគេយកទួបយកទៅដាក់គ្រប់បែបយ៉ាងទាំងអស់អត់មានរឿងអីអមៃទៅលើកោះគុតវាអត់មានរឿងអីទេពេលណាដែលកោះគុតហ្នឹងជារបស់សៀមទាំងអស់ទាំង 100% ហើយអានវាមានរឿងអីមែនប៉ុន្តែកោះគុតនេះ1907អបសម្ពន្ធផែនទីគេគូមកគេដាក់ភ្ជាប់ថាកោះគុតនេះ50%យ៉ាងតិចជារបស់ខ្មែរតាមពិត2/3របស់ខ្មែរ1/3របស់យួនយើងទៅលើកិច្ចព្រមព្រៀងសន្ធិសញ្ញារវាងបារាំងជាមួយនឹងសៀមយកព្រមសញ្ញាទាំងអស់គ្នាគូផែនទីជាមួយគ្នាទៀតបញ្ជាក់ថាកោះគុតចែកជា2អបពំមកហើយគេមករំលោភបានខែឆៃ2ជិះទឹកបីរបស់យើងមកពាក់កំរួលឯងពាក់អាកំរួលខ្លួនសារអាកំរួលឯងអបព្រមយកទៅអបបោកភ្នែកមើលបើសារនេះផលប្រយោជន៍របស់ខ្លួនឯងខ្លាចតែនិយាយទៅខ្លាចវាបាត់បង់បំណែងខ្លួនឯងខ្លាចបាត់បង់ផលប្រយោជន៍ខ្លួនឯងខ្លាចបាត់បង់បើគឺថាផលប្រយោជន៍ខ្លួនសារខ្លួនឯងខ្លាចបាត់បង់អំណាចរបស់ខ្លួនឯងបើខ្លួនឯងគិតស្នាជាពិតប្រកបមែនទេរឿងអីខ្លាចច្បាប់គឺច្បាប់នេះអីមានសិទ្ធិមកធ្វើសមយុទ្ធនៅលើទឹកដីទឹកសមុទ្ររបស់យើងជារបស់យើងសួរថាវាណោះមិននឹងអាឡើយ2024តែវាស្រីបោកបោកឯងមិនក៏មិនតបដែរកាលសម័យលុលុនោះ
ដែលគេសង្កលនៅអង្គការសហជីព 95,000 គីឡូម៉ែត្រការ៉ាតដែនសមុទ្រមិនក៏មានក្បាលអាណាប្រទេសថៃគេប្រទេសយើងឃើញមិនតវ៉ាពេលនោះទៅមកពីខ្លួនឯងនេះវាខុសអាសែនវាខុសពីសញ្ញាឆ្នាំ1982ជាមួយអាយួនចឹងឯងបានថៃគេរុញក្បាលមកវិញហ៎ឯងក៏មកតវ៉ាជាមួយអញតើតបាយមួយចែកថៃជាមួយអាយួនណាហើយស្ងាយជាមួយអានេះគេចង់និយាយអញ្ចឹងណាភាសាពីភាសាអសរុចុះពេលគេចង់និយាយអញ្ចឹងអញស្ងាយជាមួយអាយួនបើហើយស្ងាយជាមួយអាយួនហើយត្រូវដូរខ្នាតដល់ទាំងអស់ដូចជាអញត្រូវស្ងាយឡើងវិញជាមួយអាយួនណាអញ្ចឹងមកថៃថាអើយឲ្យតើតបាយជាមួយច្បាយហើយទៅគេចង់គេសឹងតែគេប្រាប់អញ្ចឹងហើយស្ងាយជាមួយច្បាយហើយតើតបាយជាមួយច្បាយហើយទៅហើយសួរអាសែនដែរតើតបាយជាមួយនឹងអាយួនទេមែនសែនទៅតបាទេណារ៉ាន់ដឹកនិយាយវិញទេរ៉ាន់ដឹកទៅធ្វើទៅទស្សនកិច្ចនៅនោះបាន5និយាយថាឲ្យរំលាយអាកិច្ចព្រមព្រៀងឆ្នាំ1997រវាងនៃឯប្រទេសយួនហើយប្រទេសថៃទៅសួរអាយួនមានវាកម្លាំងគេអត់មានកម្លាំងទេហើយសួរអាយួនវាអត់កម្លាំងមានអាណាមួយទៅតបាទៀតទេអត់មានទេបិទមកកញ្ចក់មិនទៅបិទនឹងថាសៀអនុឆ្នាំ2000ឲ្យរំលាយចោលទាំងអស់អ្វីដែលសៀមុនឆ្នាំ1991អានិឆ្លើយមកទៅអូទៅឥឡូវជាមួយយួនពងលោកឡើងជាមួយគ្នាដល់អស់ណាសាសទៅមួយជាមួយគ្នាណាយើងគុំតែប្រកាសជាផ្លូវការនិយាយគ្នាស្ងាត់ស្ងាត់ទៅសើអ្វីដែលចេញតាមច្បាប់ទៅធ្វើវិញតាមច្បាប់អ្វីដែលប្រកាសតាមផ្លូវច្បាប់តុលាការទៅចេញវិញច្បាស់តាមតុលាការអានោះបានទុកជាមុខភាពបានមិនមែនគឺតែទៅតាមតុលាការមកនិយាយខ្សឹបខ្សឹបគ្នាអត់ម៉េចអញ្ចឹងបានយើងចំយ៉ាងនេះបោកខ្មែរបោកបានទាំងអស់អញ្ចឹងបានយើងនិយាយពីបោកបានតែពួកអីអមអាយដំប្រធានលោកមានប្រសាសន៍បានចំជាមួយពួកអមបាទមកជាមួយគេខ្លាំងដែរដូចខ្ញុំនិយាយចឹងបើតបាទហើយតទៅនិយាយទៅឆ្លើយទៅពេលប្រកបពេលប្រកប1997ចែកកោះនឹងជា2មកភៀកខ្មែរមកភៀកថៃអត់ឆ្លើយមកអើបើសិនជានិយាយថាអូមានអញ្ចឹងមែន1997បានគេថាចែកមកអញ្ចឹងមែនមួយភាគខ្មែរមួយភាគមិនក៏មិនស្រីជំទាវប្រាប់ប្រជាប្រដទេថាពិតប្រកបមែនបងប្អូនតែបងប្អូនទៀមទាត់ដឹងទៅត្រឹមត្រូវហើយពីព្រោះអា1997អញ្ចឹងមកមិនក៏មិនឆ្លើយអញ្ចឹងបែរជាឆ្លើយថាអត់មានរឿងអីឲ្យទៅប្តឹងគេអត់ម៉េចអូអត់មានប្តឹងម៉េចគេយកកោះទាំងមូលយកទៅរស់ស៊ីតាមរយៈគេប្រមូលចំណេញម្នាក់គេមួយឆ្នាំ300,000នាក់ទេសចរចូលទៅកន្លែងហ្នឹងទឹកដីរបស់ខ្មែរឲ្យគេអញ្ចឹងទៅលើកឲ្យទៅតិចតិចអាសាច់ជូនខ្លាអញ្ចឹងទៅឥឡូវមកកោះកូតស្អែកកសះស្អែកកោះស្អីទៀតទៅដូចជាល្មមគ្រប់គ្រាន់ហើយ40ឆ្នាំជាងហើយគេមានភ្លើទេគេមានទីងងចាប់ចាប់ចាំឆាប់ចាំចាប់ចាទៅណាបាទអត់ទេពេលអាដាមប្រធានមានប្រសាសន៍អញ្ចឹងប្រើពាក្យសន្តិភាពចេញមកសិត27ឆ្នាំ500ឆ្នាំទៀតចេញមកងាប់ហើយព្រោះដូចតែឯងសម្បើមកហើយមានពួកអាទុកជើងគ្រែសិតតែទៅពិសពរាំងទៅអីទៅសិតអាបណ្ឌិតគ្រាវជូទៅទាំងអស់អូសិតតែមានតែមួយនឹងហើយគឺនិយាយចេញមកដោយរស់ចាំត្រឡប់ទៅជាដើមអូនិយាយពីលើកជើងអានោះសត្វតែមានមួយណាសន្តិភាពមិនដែលមានទេប្រវត្តិសាស្ត្រខ្មែរហើយមិនសួរផងសន្តិភាពបើដែលអត់មានសន្តិភាពហ្នឹងប្រហែលឆ្នាំមុន1979អស់ប្រហែលអញ្ចឹងចុះដោយសារអីទេមិនដោយសារខ្មែរទេដោយសារពួកអបរទេវាឈ្លានពានហើយដល់និយាយទេដោយសារសៀមឈ្លានពានដោយសារយួនឈ្លានពានហើយមិននិយាយផង
បាទអរគុណលោកសីធីវីរមយើងចាំបានយើងចង់និយាយសីក៏វាឲ្យគេសីក៏វាឲ្យគេវាអួតនោះអាពេលកន្លែងហ្នឹងយើងទៅសួរអញ្ចឹងវាឈឺចាប់ត្រង់កន្លែងហ្នឹងប្តឹងអីគេអត់មានរឿងអីផងឲ្យច្បាស់កន្លែងគេឈ្លានពីគេរំលោភលើបរណភាពទៅដៃអានេះសឹងគេដាក់ជន់ក្បាលយកជើងវាជើងគេដាក់មកជន់លើក្បាលវាយកជើងញិញក្បាលទៀតញិញយកជើងយកភ្នែកក្បាលនឹងផុកវាទៀតវាថាអត់មានអីផងអត់មានអីផងអាហ្នឹងអញ្ចឹងអាដែលគេរំលោភបំពានប្រពន្ធហ្នឹងនៅអត់អីទៀតបាទអរគុណលោកសីធីវីរតសុំទោសសូមអរគុណដល់លោកបណ្ឌិតសុរពេជ្រដឹងថាមានអីបោះស្រាយទេដំណោះស្រាយដល់គ្រប់ភាសាក៏ដឹងជួយយ៉ាងម៉េចដែរមានតែបងប្អូននឹងស្រាប់ហើយមានតែជួយរបបនឹងទេដកពួកវាចេញឲ្យអស់មកធ្វើអីកើតចាហើយយើងត្រូវរំលាយច្បាប់អីអីហើយបើយើងអឺទាំងអស់សូមបីតែដោយលោកបណ្ឌិតសុរពេជ្រមានសាសចឹងសូមបីតែគេជន់ក្បាលហើយអត់ទាំងហ៊ានកម្រើកផងហើយយើងទៅធ្វើយ៉ាងម៉េចបងប្អូននឹងហើយអាណាចដូចថាមេដឹកនាំវាអន់ហោះចាអន់ហោះចាដូច្នេះអឺដើម្បីដោះស្រាយស្រុកខ្មែរបានតើតែមានមេដឹកនាំពិតប្រាកដណាបងប្អូនស្រឡាញ់ខ្មែរយើងមានច្បាប់ចាយើងមានអីអស់ហើយប៉ុន្តែដូចថាយើងត្រូវអនុវត្តច្បាប់នៅពេលណាដែលយើងចូលទៅដូររបបជាសាធារណរដ្ឋខ្មែរថ្មីចាយើងដូរច្បាប់ទាំងអស់ចាឲ្យដំណោះស្រាយរបស់យើងគឺអឺលោកប្រធានក៏បានរៀបចំអស់ហើយបានត្រៀមទុកអស់ហើយបងប្អូនលោកដឹងថាក្រុងក្បាត់ស្រុកខ្មែរយើងសប្តាហ៍ថ្ងៃនេះសុទ្ធតែអឺវាដូចថាវាក្បាត់ចិត្តខ្លាំងពេកទៅចាហើយគណៈបកប្រជាជននឹងវាមកថាតាមពិតវាអត់ខ្លាំងទេប៉ុន្តែវាខ្លាំងបានជាមួយខ្មែរចាខ្មែរគ្នាអន់ខ្សោយគ្នានេះអីចឹងគឺថាធ្វើមិនឲ្យខ្មែរយើងខ្លោបខ្លាចាបាក់ស្បាតម្ដងអ្នកណាសូមបីតាគេនិយាយបន្តិចហ្នឹងមានទាំងបានផង10អ្នកចាប់គ្នាទាំងកូនក្មេងទៀតណាបងប្អូនជូនមកគេស្អែកគេក្បត់ជាតិបើត្រង់ឯងកាត់ដីកាត់ទឹកឲ្យគេអត់មានក្បត់ជាតិទេអត់ហ៊ានខ្លួនឯងក្បត់ជាតិទេប៉ុន្តែគេបងប្អូនឃើញស្រាប់ឯងចោតគេស្អែកក្បត់ជាតិដូចសាហាវពេកចាឲ្យយើងតែងតែជម្រាបបងប្អូនណាស់ថាមានតែឯកឧត្តមសាស្ត្រាចារ្យទៅតាមចរិយាទេទោះបើកចំហអស់ហើយបងប្អូនគឺអត់លាក់ទៀតទេតាំងពីសញ្ញាបត្រលោកតាំងពីតារៀននៅណាលោកកាន់គ្រប់គ្រងអីដូច្នេះបងប្អូនអាចចូលទៅសិក្សាស្រាវជ្រាវបានទាំងអស់ចាហើយយើងអត់យើងដូចថាអត់ជឿជាក់ថាអត្តាភិបាលសោះថ្ងៃនេះមានសមត្ថភាពទៅដោះស្រាយបញ្ហារឿងថៃរឿងអីទេចាដូច្នេះខ្ញុំអត់មានអីទៀតទេចាសូមអរគុណចាដល់បងលោកមាសមិនដល់លោកបណ្ឌិតសុរពេជ្រលោកប្រធានលោកជាទៀវសមានហូលោកបតិចាក្រុមការងារទាំងអស់ចាដែលបានចូលរួមដោយអត់ខ្លាចនេះហត់ទេបងប្អូនចាហើយនឹងសូមអរគុណដល់ប្រជាពលរដ្ឋខ្មែរដែលតែងតែតាមដានស្ដាប់នៅការផ្សាយផ្ទាល់របស់យើងជារៀងរាល់សប្ដាហ៍ហើយនឹងលើកទឹកចិត្តយើងជារៀងរាល់សប្ដាហ៍ចាសូមអរគុណណាស់ចានាងខ្ញុំសូមជម្រាបលានិងសូមប្រគល់ទូនីតិនេះជូនលោកស្រីមនីសិង្ហចាសូមទទួលនិងសូមអរគុណចាអរគុណអ្នកបងទេវីសូមអរគុណកណ្ដាលលោកមេតិចារៀងច្បងអូនដល់ទៀតមានវត្តមានខែនេះសូមអរគុណទៅដល់លោកពូសុភិចដែលបានខំប្រឹងប្រែងស្រាវជ្រាវបកស្រាយនៅហានិភ័យដ៏មួយដែលសំខាន់ចំពោះប្រជាពលរដ្ឋខ្មែរយើងជាដំណោះស្រាយមួយដែលពិបាកពីព្រោះនេះជាយុទ្ធសាស្ត្រគេដែលគេលេងល្បែងឲ្យខ្មែរនិងថៃឈ្លោះគ្នាដូច្នេះបងប្អូនរួមជាខ្មែរក
កោះកុចតើតើយើងរំដោះប្រទេសជាតិបានទើបយើងមានតែច្បាប់អន្តរជាតិទេដែលអាចដោះស្រាយនៅបញ្ហានេះបានចាបច្ចុប្បន្ននេះបងប្អូនឃើញហើយអ្វីៗដែលគេធ្វើគឺគេចង់ឲ្យខ្មែរនិងថៃឈ្លោះគ្នាដូច្នេះអ្នកណាដែលទៅរងគ្រោះនៅពេលដែលឈ្លោះគ្នាគឺប្រជាពលរដ្ឋខ្មែរយើងដោយលោកពូសូភិតបានជ្រាបជូនចឹងដូច្នេះបងប្អូនរួមជាខ្មែរគិតពិចារណាឲ្យមែនតែនមុននឹងធ្វើអ្វីដោយលោកពូសូភិតបានជ្រាបជូនថាតើយើងមានរៀបចំហើយឬនៅយើងមានឆ្អឹងខ្នងហើយឬនៅតើយើងមានអ្វីខ្លះចាដែលទទួលទល់ជាមួយគេបរដ្ឋភិបាលយើងសប្តាហ៍នេះជារដ្ឋភិបាលក្បត់ជាតិដែលដាក់ចូលដែលបង្កើតបញ្ហាដាក់បញ្ចូលរុស្ស៊ីជាមួយគេទៅហើយដូច្នេះកុំឲ្យចាញ់ល្បិចកលផគេដែលគេកំពុងតែធ្វើឲ្យខ្មែរឈ្លោះគ្នាជាមួយថៃដូច្នេះបងប្អូននេះជាភាពមួយដែលយើងឈឺចាប់ដល់បងប្អូនកលិចមើលទៅថៃពេលដែលមានបញ្ហាប្រជាពលរដ្ឋគេក្រោកឈរជួយគ្នាទៅវិញទៅមកដើម្បីប្រទេសជាតិគេដើម្បីការពារទ្រព្យសម្បត្តិជាតិគេដើម្បីការពារទឹកដីគេតែចំពោះខ្មែរយើងវាខុសគ្នាមេឃនឹងដីហើយអ្វីបានខុសគ្នាពីព្រោះប្រទេសខ្មែរយើងសិតតយួនសិតតកូនយួនសិតតចៅជនអក្រិតជននៅពេញប្រទេសខ្មែរដូច្នេះគេគ្មានមហិច្ឆតាទៅធ្វើអ្វីដើម្បីជាតិទេបងប្អូនគឺគេធ្វើដើម្បីតប្រយោជន៍របស់គេដើម្បីការពារអំណាចរបស់គេដើម្បីការពារអ្វីៗដែលវាមានពីព្រោះវាខ្លាចណាស់ចាព្រោះវាគិតថាវាជាអធិទេពមួយដែលគ្រប់គ្រងប្រទេសមកជីវិតវាអត់មានថ្ងៃស្លាប់ទេដូច្នេះហើយបងប្អូនកុំឲ្យចាញ់ល្បិចកលគេសិក្សារៀនសូត្រណាហើយអ្វីយូរណាស់ហើយមិនវាមិនធ្វើមកធ្វើអីនៅពេលហ្នឹងហើយអ្វីវាមកប្រកាសនៅពេលហ្នឹងដូច្នេះយុទ្ធសាស្ត្រគេគឺគេច្រឡោឆ្វេងវាយស្ដាំគឺធ្វើឲ្យយើងមានការពិបាកដូច្នេះគិតឲ្យមែនតើអ្នកណាជាអ្នករងគ្រោះប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅចំណាក់ស្រុកនៅប្រទេសគេដែលកំពុងតែជីវភាពរស់នៅខ្វះខាតដូច្នេះបើសិនជាគេធ្វើបាបខ្មែរទៀតតែខ្មែរយើងរត់ទៅនៅទីណាបងប្អូននេះហើយជាហានិភ័យដែលយើងទាំងអស់គ្នាត្រូវការមានការព្រួយបារម្ភដោយអ្នកបងទីវាមានប្រសាសន៍ចឹងយើងអត់មានជម្រើសទេខ្មែរយើងត្រូវតែសាមគ្គីគ្នាចាប់ដៃគ្នាជាក្នុងនាមជាឈាមខ្មែរតែមួយឈូសចោលរបបផ្ដាច់ការកុម្មុយនីស្តទី2របស់អាយ៉ងក្បត់ជាតិហ៊ុនសែននឹងអ្វីៗដែលវាកងត្រាជាមួយគេដែលវាចោះហត្ថលេខាជាមួយគេកិច្ចព្រមព្រៀងជាមួយគេយើងត្រូវតែលុបចោលទាំងអស់ចាដូច្នេះហើយបងប្អូននេះហើយដែលយើងត្រូវជំហានទី1យើងត្រូវតែឈូសចោលរបបនឹងណាពីព្រោះយើងមានមេដឹកនាំពិតប្រាកដហើយដូចបងទេវីបានជួយពុសពីក្រមការងារតែងជំនួយរៀបជូនអត់មានអ្នកណានៅលើលោកនេះដែលមានសមត្ថភាពលទ្ធភាពមករំដោះប្រទេសជាតិខ្មែរយើងបានទេមានតែឯកឧត្តមប្រធានទេសាស្ត្រាចារ្យលោកដំចិត្តរៃគឺលោកធ្វើអ្វីគ្រប់បែបយ៉ាងនៅប្រទេសជាតិនៅលើពិភពលោកគ្មានអ្នកណាធ្វើដើម្បីចាស់ដតីទេគឺដើម្បីអំណាចផលប្រយោជន៍គេនិងដើម្បីប្រជាពលរដ្ឋគេមានតែប្រទេសខ្មែរយើងមួយទេតែជាខ្ញុំកញ្ជះសះយួនដោយលពូសុភិបាលជ្រាបចឹងខ្មាស់គេទេបងប្អូនសៀមគេដាក់មួយម៉ាត់មកទៅសួរទៅសួរយួននោះខ្មែរមានជាប្រទេសមួយដែរឲ្យទៅសួរយួនយើងជាម្ចាស់នគរម្ចាស់ទឹកដីវាអត់សួរយើងទេវាទៅសួរយួនដូច្នេះបងប្អូននេះជាភាពអាម៉ាស់យើងទាំងអស់គ្នាយើងដឹងហើយថាសប្តាហ៍នេះរដ្ឋាភិបាលជាខ្ញុំកញ្ជះដាច់ថ្លៃរបស់យួនចិនកុម្មុយនីដូច្នេះយើងត្រូវតែសាមគ្គីគ្នាមេដឹកនាំសំខាន់ណាស់បច្ចុប្បន្ននេះគឺឯកឧត្តមប្រធានសាស្ត្រាចារ្យឯកឧត្តមច្រៃលោកមានបណ្ឌិតអន្តរជាតិដល់តែ6លោកមានការដកពិសោធន៍គ្រប់គ្រងអន្តរជាតិ9,206ប្រទេសមិនមែនធម្មតាទេច្បាប់
ជាតិនិងអន្តរជាតិលោកយល់ច្បាស់ណាស់ណាលោកជយល់ដូច្នេះបងប្អូនខ្មែរត្រូវតែមានជឿជាក់ទៅលើលោកនយោបាយអន្តរជាតិរបស់លោក Just ទៅបេសកកម្មទៅរំដោះប្រទេសជាតិលោកមានគោលការណ៍ផែនការទិសដៅនិងកំពុងការច្បាស់លាស់ណាថាវិការមានកំណត់ណាលោកនេះខុសគ្នាបងប្អូនហើយដល់ពេលបានយើងធ្វើឈ្នះយើងអត់មានធ្វើនយោបាយទៅរំដោះប្រទេសជាតិឬនេះទេបរិវត្តទៅរំដោះប្រទេសជាតិពឹងផ្អែកទៅលើទឹកភ្លៀងដែលសាសដតីគេមកជួយយើងទេគឺអត់មានទេគឺឯកឧត្តមប្រធានលោកប្រើសមត្ថភាពលោកលោកប្រើថវិកាដែលអត់មានកំណត់តែព្រះបន្សល់ទុកឲ្យដើម្បីទៅរំដោះប្រទេសជាតិមានន័យថាលោកជួលសេវាកម្មគេមករំដោះប្រទេសជាតិដូច្នេះយើងអត់មាននៅដេកចាំរងទឹកភ្លៀងថ្ងៃនេះគេជួយយើងថ្ងៃស្អែកគេអត់ជួយយើងទេលោកនេះខុសគ្នាគឺអត់មានអ្នកណាមកសម្រេចក្នុងបេសកកម្មនឹងមានតែឯកឧត្តមប្រធានសាស្ត្រាចារ្យដាំជ្រៃជាកុលបុត្រខ្មែរពិតប្រាកដឈាមខ្មែរពិតប្រាកដនឹងលោកធ្វើអ្វីដើម្បីប្រទេសជាតិលោកជាអ្នកសម្រេចជីវិតអាសែនក្នុងបពុវាក៏នៅលើដាក់បាតដៃរបស់លោកដែរដូច្នេះឲ្យវាធ្វើឲ្យវាធ្វើតាមពិតចិត្តវាទៅកុំឲ្យខ្លាចវាយើងជាម្ចាស់នគរយើងមិនត្រូវខ្លាចវាទេពួកវាជាចៅជាបិសាចដែលមកប្លន់ប្រទេសខ្មែរយើងដែលបំផ្លាញសម្ភារៈជាតិយើងអ្វីៗដែលជាដូនតាយើងខំកសាងរាប់រយឆ្នាំមកហើយមកបំផ្លាញនៅលើដៃពួកអាសត្វដេរឆានអស់នេះដូច្នេះបងប្អូនរួមជាតិខ្មែរត្រូវតែមានសេចក្តីសង្ឃឹមត្រូវតែក្លាហានត្រូវតែជឿជាក់ទៅលើឯកឧត្តមប្រធានជាដាច់ខាតយើងមិនត្រូវខ្លាចសត្រូវទេវារស់នៅលើទឹកដីយើងវាស៊ីនៅលើទឹកដីយើងវាសម្លាប់ប្រជាពលរដ្ឋខ្មែរយើងហើយនៅថ្ងៃនេះវាមិនដែលគិតថាពីរឿងប្រទេសជាតិឬប្រជាពលរដ្ឋទេវាគឺវាគិតអំណាចភវាវាធ្វើយកគ្រប់បែបយ៉ាងដើម្បីការពារអំណាចភវាហើយកុំគិតថាទៅបោះឆ្នោតឈ្នះពួកអដេរឆាតអត់នឹងគឺអត់ឈ្នះទេបងប្អូនគឺពួកវាវាគ្រប់គ្រងអស់ទៅហើយនៅលើប្រទេសខ្មែរយើងដូច្នេះយើងមានតែឈុសចោលរៀបចំកសាងច្បាប់ថ្មីដូចអ្នកបងគេមានប្រសាសន៍អញ្ចឹងបើទើបយើងមានសិទ្ធិសេរីភាពពិតប្រាកដកូនខ្មែរមានសិទ្ធិបម្រើប្រទេសជាតិពីព្រោះសប្តាហ៍ថ្ងៃនេះគ្រប់ស្ថាប័នគ្រប់ទីកន្លែងគឺសិទ្ធិយួនទាំងអស់ហើយនឹងចិនគុំនេះហើយនឹងបពុវាជាពិសេសពួកអក្រិតជនអ្នកបងប្អូនដូច្នេះយើងត្រូវតែសាមគ្គីគ្នាដើម្បីជាតិហើយម្យ៉ាងទៀតប្រជាពលរដ្ឋខ្មែរត្រូវតែគ្រប់បាវចនាឯកឧត្តមប្រធានជាដាច់ខាតពីព្រោះរដ្ឋបាលថ្មីនៅក្រោមគ្រប់គ្រងរបស់ឯកឧត្តមប្រធានសាធារណរដ្ឋខ្មែរថ្មីគឺយើងយកច្បាប់ជាធំយើងអត់ដេញសាច់ទេដោយពួកអដេរឆានអស់ហ្នឹងដែលគេធ្វើសត្វថ្ងៃហ្នឹងវាអត់មានដែរគ្រប់ច្បាប់ទេគឺវាគ្រប់អំណាចភវាដើម្បីការពារអំណាចភវាដូច្នេះបងប្អូនបាវចនាជាតិទាំងប្រព័ន្ធរបស់ឯកឧត្តមប្រធានសំខាន់ណាស់ជាសំខាន់នៅបេសកកម្មរបស់ប្រជាជាតិនៅពេលយើងគ្រប់គ្រងដូច្នេះយើងក្នុងនាមជាប្រជាពលរដ្ឋខ្មែរត្រូវតែគ្រប់ជាដាច់ខាតតែក្នុងនាមជាខ្មែរកុំឲ្យខ្លាចវាសូម្បីតែខ្មែរយើងមកលៀនអ្នកក៏យើងនៅតែឈ្នះវាដែរបងប្អូនសូម្បីតែអ្នកផ្សេងទៀតដែលមិនគិតគូរពីប្រទេសជាតិសុខចិត្តអោនក្រាបទៅធ្វើខ្ញុំកញ្ចេះគេក៏វាមិនអាចឈ្នះយើងបានដែរពីព្រោះយើងជាឈាមខ្មែរយើងជាម្ចាស់នគរដូច្នេះយើងមិនត្រូវខ្លាចវាទេចាំដូច្នេះកុំភ្លេចគ្រប់បាវចនាឯកឧត្តមធានពំពួនដែលលោកបានកាត់ឡើងគឺទី1គឺបាវចនាភាសាធានារដ្ឋខ្មែរថ្មីគឺជាសាសនាពលរដ្ឋខ្មែរក្នុងនាមជាខ្មែរយើងត្រូវតែគ្រប់ជាតិយើងសាសនាយើងការពារអត្តសញ្ញាណជាតិយើងដើម្បីធ្វើគ្រប់បែបយ៉ាងឯកាពីជាតិយើងឯកឧត្តមប្រធានលោកបង្កើតឲ្យលោកធ្វើជាគំរូទៀតដែលនេះមិនមែនធម្មតាទេហើយដូចជារៀងបងប្អូនដែលមានវត្តមានថ្ងៃនេះគឺប្រតិជាក៏ចេញជាគំរូឲ្យក្នុងនាមជាពលរដ្ឋខ្មែរយើងសុខចិត្តលះបង់គ្រប់បែបយ៉ាងដើម្បីជាតិយើងដើម្បីទាមទារយកសិទ្ធិសេរីភាពយើងវិញហើយឯកឧត្តមធានលោកមិនដែលចង់បានអ្វីក្រៅពីយកប្រទេសជាតិមកជួនប្រជាពលរដ្ឋខ្មែរឲ្យកូនខ្មែរគ្រប់គ្រងទេទី2គឺបាវចនារបស់ឧត្តមក្រុមប្រសាទមកជាក្នុងដូចគឺសច្ចធម៌ព្រមយុត្តធម៌យុត្តធម៌ចា៎
ក្រមសីលធម៌ទាំងបីនេះគឺច្បាប់ជាតិនិងអន្តរជាតិចា៎ដូច្នេះក្នុងនាមជាប្រជាពលរដ្ឋខ្មែរត្រូវតែមានសច្ចធម៌ព្រមហេតុធម៌យុត្តិធម៌ជាដាច់ខាតនៅពេលដែលឯកឧត្តមប្រធានលោករំដោះប្រទេសជាតិហើយគ្រប់គ្រងប្រទេសជាតិប្រជាពលរដ្ឋខ្មែរត្រូវតែមានសច្ចធម៌ព្រមហេតុធម៌យុត្តិធម៌ជាដាច់ខាតនឹងដោយពួកអដិរេកឆានសប្តាហ៍នេះគឺវាអត់មានទេគឺការពៀមណាយវាពៀមណាយជាការពិតដែលវាមិនជួយចិត្តយើងវាសម្រាប់យើងហើយបងប្អូនថ្ងៃនេះវាធ្វើមិនធ្វើអ្នកវាធ្វើអ្នកផ្សេងថ្ងៃក្រោយគឺវាធ្វើដល់អ្នកទៀតហើយដូច្នេះពួកអាគមនេះវាមិនដែរនិយាយការពិតទេបងប្អូនកុំផ្ញើវាស្នាជីវិតទៅលើសត្រូវដែលកំពុងរស់នៅក្នុងប្រទេសខ្លួនឯងដើម្បីកូនខ្មែរយើងជំនាន់ក្រោយយើងត្រូវតែសាមគ្គីគ្នាចាទី2គឺទី3គឺបាវចំណោទរបស់ឯកឧត្តមខ្ញុំផ្ទាល់គឺទឹកភ្នែកខ្មែរខ្ញុំទឹកភ្នែកជាតិខ្ញុំគឺជាឈាមរបស់ខ្ញុំចាគឺលោកពិការបាវចំណោនេះមកគឺដើម្បីញ៉ាំងស្មារតីឲ្យកូនខ្មែរនឹងចេះឈឺចាប់នៅពេលដែលឃើញប្រទេសជាតិមានសង្គ្រាមប្រទេសជាតិលិចលង់ចេះឈឺចាប់នឹងឃើញទឹកភ្នែកប្រជាពលរដ្ឋខ្មែរដែលកំពុងរងទុក្ខវេទនាដូចជាឈាមយើងអញ្ចឹងដូច្នេះលោកឈឺចាប់ដូចតែបងប្អូនអញ្ចឹងដូច្នេះយើងជាប្រជាពលរដ្ឋត្រូវតែជឿជាក់ទៅលើមេដឹកនាំយើងជាកុលបុត្រខ្មែរយើងត្រូវតែភាពអត់ធ្មត់ដើម្បីជោគជ័យគ្មានអ្នកណាដឹងពីយុទ្ធសាស្ត្រសត្រូវជាងឯកឧត្តមប្រធានទេពីពួកវាជ្រៅណាស់បងប្អូនតែយើងមិនអាចកាត់ស្មានបានពីព្រោះហេតុអ្វីពីពួកវាយុទ្ធសាស្ត្ររំលាយពុទ្ធសាសន៍ខ្មែរយើងយូរណាស់មកហើយតែខ្មែរយើងអត់ដឹងរហូតដល់គេសម្លាប់ខ្មែរឡើងកលាស់នគរជាង3លានអ្នកក្នុងសម័យខ្មែរក្រហមនៅតែមិនដឹងភាកខ្លួនទៀតថាសត្រូវដែលកំពុងរស់នៅជាមួយសត្វថ្ងៃនេះមិនមែនជាអតីតជាព្រះទេគឺជាសត្រូវជាបិសាចដែលក្លែងខ្លួនជាខ្មែរយួនក្លែងខ្លួនជាខ្មែរដូច្នេះបងប្អូនក្រោកឈរសាមគ្គីគ្នាដើម្បីជាតិយើងចា៎យើងខ្ញុំព្រមទាំងគ្រប់ក្រែងសូមខន្តីពេទ្យទៅដល់នឹងការខុសឆ្គងក្នុងប្រការណាមួយដែលអចេតនាហើយយើងខ្ញុំព្រមទាំងប្រជាពលរដ្ឋខ្មែរចា៎បងប្អូនគឺសូមអរគុណទៅដល់ឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំឆត្រីដែលលោកឈិនលះបងគ្រប់បែបយ៉ាងនៅកន្លែងទៅថ្ងៃមិនខ្លាច់នឹងហត់ដើម្បីទៀមទាបសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋខ្មែរដើម្បីការពារអត្តសញ្ញាណជាតិខ្មែរនិងជូនតរកូនខ្មែរយើងវិញដែលយើងទាំងអស់គ្នាអាចកាត់ថ្លៃបានតែយើងខ្ញុំព្រមទាំងក្រុមការងារសូមអរគុណហើយសូមគ្រប់ជ្រាបលាឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំឆត្រីដែលលោកសូមឲ្យលោកជួបពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខាពលៈក្នុងផលិតភ្នាក់ទៅបីគ្រឿងគ្រៀតឡើយដើម្បីជាមនុស្សពលដ៏ត្រជាក់ដល់ប្រជាពលរដ្ឋខ្មែរយើងចា៎យើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងជួបគ្នាដល់ទីនេះសប្តាហ៍ក្រោយពេលវេលាម្ដងម្ដងចា៎សូមគោរពជ្រាបលា